So a living system must be able to self-regulate. When a boy is thirsty, it have to drink. មិនចឹងធម្មតាធម្មជាតិរបស់ប្រព័ន្ធមានជីវិតគឺតែងតែមានការត្រួតបញ្ជាដោយខ្លួនឯងដូចជាកុមារក្មេងប្រុសដែលគាត់ស្រីទឹកគាត់ទៅរកទឹកផឹកអញ្ចឹង When a child refuses to eat, and start crying, the mother immediately touch the forehead. ពេលដែលកូនគ្រប់រូបដែលគាត់មិនបដិសេធមិនញ៉ាំអាហារឬក៏មិនចូលគេងឪពុកម្ដាយតែងតែយកដៃស្ទាបចាំកូន Because mother knows that the child is sick. ព្រោះម្ដាយធ្វើឲ្យគាត់ដឹងថាកូនរបស់គាត់កំពុងតែមានជំងឺហើយ A living system that cannot self-regulate sick. ប្រព័ន្ធមានជីវិតទាំងឡាយណាដែលមិនអាចធ្វើការត្រួតបញ្ជាដោយខ្លួនឯងបាននោះមានថាជាប្រព័ន្ធដែលកំពុងតែមានជំងឺ A healthy child regulate to 37 degrees centigrade. ព្រោះយើងដឹងថាក្មេងរាងកាយរបស់មនុស្សដែលមានសុខភាពល្អគឺមានសីតុណ្ហភាព37អង្សាសេ So parents have to be able to self-regulate. អញ្ចឹងគឺឪពុកម្ដាយគឺគាត់ត្រូវតែមានការត្រួតបញ្ជាលើខ្លួនឯងដែរ Sometimes we become so angry we use words that are not appropriate. ពេលខ្លះឪពុកម្ដាយខ្លះពេលដែលយើងមានកំហឹងយើងខឹងក្តៅក្រហាយមួយមកដល់ប្រការណាមួយយើងប្រើភាសាដែលយើងនិយាយទៅនោះមិនគួរប្រើពាក្យដែលមិនគួរប្រើ Words that are hurtful. បាទដូចជាពាក្យខ្លះយើងនិយាយទៅគឺធ្វើឲ្យកូនរបស់យើងនឹងគឺមានការឈឺចាប់ខ្លាំង Words that reduce the self-image of the child. បាទអញ្ចឹងគឺជាពាក្យដែលអាចកាត់បន្ថយមិនថាទម្លាក់ចុះនៃតម្លៃខ្លួនរបស់កូន Words like you are stupid or you are useless should never be said. អញ្ចឹងដូចជាពាក្យដែលឪពុកម្ដាយនិយាយថាកូនឯងល្ងងមែនគ្មានប្រយោជន៍នេះមិនមែនជាពាក្យដែលឪពុកម្ដាយគួរប្រើទៅលើកូនទេ Even we angry at each other, we should not show it in front of the children. អញ្ចឹងពេលដែលយើងជាប្តីប្រពន្ធជាឪពុកម្ដាយរបស់កូនពេលដែលយើងឆ្លោះគ្នាធ្វើម៉េចកុំបង្ហាញអាទង្វើហ្នឹងឲ្យកូនឃើញ That's self-regulation. អាហ្នឹងគឺជាការត្រួតបញ្ជាដោយខ្លួនឯងរបស់ឪពុកម្ដាយ It's okay for the parents to drink. អញ្ចឹងគឺមិនបញ្ហាទេសម្រាប់ដែលឪពុកដែលគាត់ខ្សែបគ្រឿងស្រវឹងមិនគាត់ផឹកស្រាជាដើម But it should be able to self-regulate. ប៉ុន្តែឪពុកដែលគាត់ផឹកស្រាគឺផឹកនៅក្នុងកម្រិតមួយដែលអាចត្រួតបញ្ជាបាន Don't come home drunk. កុំផឹករហូតដល់ចូលមកដល់ផ្ទះស្រវឹងនោះ Because children learn from that. បាទព្រោះកាលណាកូនឃើញឪពុកមកស្រវឹងត្រៀតត្រួតអញ្ចឹងគឺកូននឹងរៀនសូត្រពីឪពុកអញ្ចឹងដែរ If possible, don't smoke. បាទហើយបើអាចធ្វើបានកុំពិសាបារី Like in this school, teachers are not allowed to smoke inside or outside the class, outside the school. បាទអញ្ចឹងដូចជានៅក្នុងបរិយាកាសនៅក្នុងសាលារៀនរបស់យើងខ្ញុំនេះគឺគ្រូបង្រៀនគ្រប់រូបមិនអនុញ្ញាតឲ្យពិសាបារីទេនៅក្នុងនេះក្តីនៅខាងក្រៅបន្ទប់ក្តី Because children learn quickly. ព្រោះក្មេងនេះគឺឃើញអញ្ចឹងរៀនលឿនហ្មងចាប់បានភ្លាមហ្មង If teachers teach the children don't smoke, but they see them gathering 2 or 3 outside smoking, the word doesn't mean anything. បើសិនជាគ្រូបង្រៀននៅក្នុងបន្ទប់បងប្អូនមិនគួរជក់បារីនោះទេមិនល្អសម្រាប់សុខភាពបើតែស្រាប់កូនសិស្សចេញទៅក្រៅអូឃើញគ្រូខ្ញុំកំពុងតែជក់បារីពេលនោះក្មេងនេះគឺរៀនតាមអាកប្បកិរិយានោះ The same with parents. បាទដោយឪពុកម្ដាយដែរ Do it elsewhere, not at home. អញ្ចឹងគឺបើថាចង់ធ្វើទ្រាំបានធ្វើនៅក្រៅកុំធ្វើនៅកន្លែងក្នុងផ្ទះបាទក្នុងគ្រួសារ So self-regulation is very important. បាទអញ្ចឹងគឺការត្រួតបញ្ជាលើខ្លួនឯងនេះគឺសំខាន់ណាស់ We have to teach our children self-regulation. គឺយើងត្រូវតែបង្រៀនកូនរបស់យើងផងដែរឲ្យគេរៀនធ្វើការត្រួតបញ្ជាដោយខ្លួនឯង Any living system, including our children, that cannot self-regulate will fail. បាទប្រព័ន្ធមានជីវិតទាំងឡាយណាក៏ដោយមិនថាកូនរបស់យើងក្តីដែលយើងមិនអាចធ្វើការត្រួតបញ្ជាបាននៅខ្លួនឯងទេគឺប្រកាសជាបរាជ័យ So parent who always give the children what they want is not a good parent. អញ្ចឹងគឺឪពុកម្ដាយណាដែលគាត់តែងតែផ្ដល់សម្ភារៈដែលកូនចង់បានអីឲ្យនឹងចង់បានអីឲ្យនឹងមិនមែនជាវិធីឬក៏មិនមែនជាឪពុកម្ដាយដែលល្អទេ We have to learn to say no. អញ្ចឹងយើងជាឪពុកម្ដាយគឺយើងត្រូវតែរៀននិយាយទៅកាន់កូនថាអត់ទេកូន Not this time. បាទមិនតាន់បានទេពេលនេះមិនមែនពេលនេះទេ The difference between animal and human is human understand time. បាទភាពខុសគ្នារវាងសត្វនិងមនុស្សត្រង់ថាមនុស្សយើងគឺយើងអាចមានលទ្ធភាពយល់អំពីពេល The difference between successful human and unsuccessful human is successful human think long term and unsuccessful human think short term. ភាពខុសគ្នារវាងបុគ្គលិកជោគជ័យនិងបុគ្គលិកបរាជ័យដូចគ្នាដែរថាបុគ្គលិកជោគជ័យជាបុគ្គលដែលមានការគិតរយៈពេលវែងហើយបុគ្គលបែបបរាជ័យគាត់មានជាបុគ្គលដែលមានកំណត់ខ្លីការគិតរយៈពេលខ្លី
If we want to help our children to grow to be successful human in the future, help them to understand time. អញ្ចឹងបើសិនជាអស់លោកស្រីយើងចង់បង្រៀនទៅដល់កូនរបស់យើងគ្រប់រូបឲ្យគាត់ខ្លាយទៅជាបុគ្គលដែលជោគជ័យនៅថ្ងៃអនាគតអញ្ចឹងយើងត្រូវតែបង្រៀនពួកគាត់ឲ្យយល់អំពីពេលវេលា The most important word any parent could teach their children is the word later, not now. អញ្ចឹងគឺពាក្យមួយដែលល្អប្រសើរបំផុតដែលពុកម្ដាយគួរតែបង្រៀនទៅកូនគឺជាពាក្យមួយដែលគាត់និយាយថាពេលបន្ទាប់បាទចាំបន្តិចទៀតគឺមិនមែនឥឡូវនេះទេ Especially when they are 3 years old, their understanding about time is not yet complete. អញ្ចឹងគឺដូចជាការដែលក្មេងមានអាយុទើបតែ3ឆ្នាំអីចឹងទៅបើយើងនិយាយពីខួរក្បាលលទ្ធភាពនៃខួរក្បាលដើម្បីយល់អំពីពេលមិនទាន់ពេញលេញទេ At the age of 10, they start understand time. បាទប៉ុន្តែបើក្មេងនេះអាយុត្រឹម10ឆ្នាំទៅហើយគឺគាត់អាចយល់អំពីពេលវេលាបានល្អប្រសើរ But we cannot wait until 10 before we teach them time. ប៉ុន្តែមិនមែនថាតើក្មេងនឹងមានខួរក្បាលពេញលេញអាយុ10ឆ្នាំបានយើងបរៀនទេបាទ We have to say not now, we'll do it later. អញ្ចឹងគឺយើងប្រាប់គាត់ថាមិនទាន់ត្រូវបានឥឡូវទេយើងចាំបន្តិចទៀត And we can start later mean, next 15 minutes or half an hour. When they get older, next time could be mean next year. បាទអញ្ចឹងគឺយើងនិយាយថាពេលក្រោយហ្នឹងគឺយើងអាចប្រាប់គាត់ពេលណាម៉ោងណាថាកន្លះម៉ោងទៀតឬក៏1ម៉ោងទៀតពេលដែលក្មេងនៅតូចប៉ុន្តែពេលដែលគាត់ធំពេញវ័យទៅយើងប្រាប់ថាឆ្នាំក្រោយឬក៏2ឆ្នាំទៀត Even if we can afford it. ទោះបីជាយើងជាពុកម្ដាយនេះមានលទ្ធភាពគ្រប់គ្រាន់អាចផ្ដល់ឲ្យកូនបានក៏ដោយ Mother, can I have an iPhone? កូនសួរថាម៉ាក់កូនចង់ទិញ iPhone មួយមកសុំ iPhone មួយមក Even if we can afford it, you said not now, later. ទោះបីយើងអាចមានលុយមានលទ្ធភាពទិញឲ្យកូនក៏ដោយប៉ុន្តែយើងប្រាប់គាត់ថាអត់ទាន់បានឥឡូវទេកូន Help them to understand time. អញ្ចឹងគឺចាំបន្តិចទៀតអញ្ចឹងឲ្យក្មេងនេះចាប់ផ្ដើមរៀនយល់អំពីពេលទៅថ្ងៃអនាគ And ត you will do more than anything else to help your children to be successful. បាទពេលនោះគឺការដែលយើងធ្វើហ្នឹងគឺយើងអាចធ្វើបានច្រើនបំផុតជាការជួយច្រើនបំផុតហើយសម្រាប់ក្មេងសម្រាប់កូនរបស់យើងដើម្បីជោគជ័យ Gandhi, Nelson Mandela, Aung San Suu Kyi did not get successful quickly. It takes time. បាទយើងឃើញថាមហាត្មៈ Gandhi, Nelson Mandela, Aung San Suu Kyi គាត់មិនមែនជោគជ័យរយៈពេលភ្លាមៗនោះទេ See all these people, great beings. បាទយើងឃើញបុគ្គលដែលជាអ្នកនាំជាមនុស្សដ៏អស្ចារ្យបែបនេះ They understand time. បាទគាត់ជាបុគ្គលដែលយល់អំពីពេលវេលា That's why they're persistent. បាទនឹងដែលធ្វើឲ្យគាត់មានចិត្តអត់ធ្មត់ They just don't give up. បាទដោយគាត់មិនព្រមបោះបង់នោះទេ But if as a parent they want something we give, they want something they give, we make them failures. បាទអញ្ចឹងបើសិនជាពុកម្ដាយដែលគាត់កូនចង់បានអីឲ្យកូនចង់បានអីឲ្យអញ្ចឹងគឺយើងដូចធ្វើឲ្យកូននឹងបរាជ័យអញ្ចឹង So we have to teach our children to self-regulate in 3 different ways. បាទអញ្ចឹងគឺអស់លោកស្រីយើងជាមេដាបេដាគឺយើងត្រូវបង្រៀនទៅដល់កូនប្រុសស្រីរបស់យើងទៅលើការត្រួតពិជាទៅលើផ្នែក3ធំ In terms of relationship with themselves, បាទទាក់ទងជាមួយនឹងទំនាក់ទំនងរវាងខ្លួនឯងជាមួយនឹងខ្លួនឯង including believing in themselves, បាទអញ្ចឹងគឺទាក់ទងជាមួយនឹងជំនឿដែលធ្វើឲ្យកូនរបស់យើងរៀនជឿជាក់ខ្លួនឯង including persistence, បាទផ្អែកទៅលើទាក់ទងជាមួយនឹងការព្យាយាមចិត្តអំណត់ including honesty. បាទហើយទាក់ទងជាមួយនឹងភាពស្មោះត្រង់ជាមួយខ្លួនឯងផងដែរ Second, we have to teach them to self-regulate in terms of relationship with other people. ហើយចំណុចបន្ទាប់ក្នុងនាមយើងជាមេដាបេដាគឺយើងត្រូវបង្រៀនកូនប្រុសស្រីរបស់យើងនោះគឺឲ្យគាត់រៀនត្រួតវិជ្ជានៅក្នុងទំនាក់ទំនងជាមួយនឹងអ្នកដទៃមិត្តភ័ក្តិ Especially with older people. បាទពិសេសឲ្យគាត់រៀនបង្កើតទំនាក់ទំនងល្អការគោរពល្អជាមួយនឹងបុគ្គលដែលមានវ័យចំណាស់ជាងខ្លួន With friends. ហើយអាចជាមួយនឹងមិត្តភ័ក្តិរបស់ខ្លួនដែរ That's why bullying is not a good idea. ហ្នឹងហើយជាហេតុផលដែលយើងគិតថាក្មេងដែលចូលចិត្តគម្រាមកំហែងគេមិនមែនជារឿងដែលល្អទេក្មេងដែលល្អ If we know our son or daughter bullies, we have to put a stop to that. បាទបើសិនជាអស់លោកស្រីដែលយើងដឹងថាកូនរបស់យើងជាមនុស្សដែលចូលចិត្តគម្រាមកំហែងទៅអ្នកដទៃគឺយើងត្រូវតែបញ្ឈប់ Because many bullies grow up and then they spend time in jail. ព្រោះការសិក្សាស្រាវជ្រាវយើងបានដឹងថាយុវជនមិនថាក្មេងមនុស្សដែលគាត់នៅពីក្មេងគាត់ចូលចិត្តគម្រាមកំហែងទៅអ្នកដទៃពេលដែលគាត់ធំពេញវ័យទៅនៅក្នុងជីវិតពិត
គាត់ច្រើនតែចំណាយពេលវេលាភាគច្រើនដេកនៅក្នុងគុក Even if they don't go to jail, nobody likes them. បាទតែបើតែក្មេងខ្លះគាត់មិនបានចូលគុកមែនប៉ុន្តែមនុស្សដទៃនៅក្នុងសង្គមនោះមិនចូលចិត្តគាត់ច្រើនទេ And one thing we have to understand, in order to be successful, we have to have good relationship with other people. បាទហើយចំណុចបន្ទាប់ដែលយើងបានដឹងហើយថាលោកស្រីយើងបានដឹងថាវិធីតែមួយគត់ដើម្បីយើងជោគជ័យខ្លាំងបំផុតនោះគឺជាតំណែងតំណងដែលយើងមានជាមួយនឹងមនុស្សនៅក្នុងសង្គម Even if we are boss in organization, if our staff don't like us, we cannot become បាទ successful. ទោះបីជាយើងឧបមាថាយើងជាប្រធានគេនៅក្នុងអង្គភាពការងារមួយហើយបើបុគ្គលិករបស់យើងគ្រប់រូបគេមិនសូវចូលចិត្តយើងទេអញ្ចឹងយើងពិបាកខ្លាចជាប្រធានដែលជោគជ័យណា Third is we have to teach our children to regulate with their relationship with the earth. បាទចំណុចមួយទៀតគឺយើងត្រូវជួយបង្រៀនទៅឲ្យកូនប្រុសស្រីរបស់យើងគ្រប់រូបឲ្យគាត់មានភាពជាម្ចាស់ការឬក៏ការត្រួតបញ្ជាលើខ្លួនឯងបានយ៉ាងល្អទៅលើរឿងបរិស្ថានផងដែរ How can we do that when they're only 3-4 years old? បាទតើយើងធ្វើយ៉ាងម៉េចទៅជាមួយក្មេងដែលទើបមានអាយុ3-4ឆ្នាំនោះកូនរបស់យើង Very simple. វិធីសាមញ្ញទេ By showing it to them. បាទតាមរយៈការដែលយើងបង្ហាញគេ Supposing a butterfly come to our house by accident. បាទឧទាហរណ៍ថាយើងឃើញមេអំបៅមួយហើរចូលផ្ទះរបស់យើងដោយចៃដន្យ Don't smack them. បាទអញ្ចឹងគឺយើងកុំវាយសម្លាប់វា Pick up a gently and discuss this with your children. They said, let's take it outside and let them go. អញ្ចឹងយើងចាប់ចឹងមកពុកម្ដាយយើងជាពុកម្ដាយយើងចាប់ចឹងមកយើងដាក់វាលើបាតដៃយើងប្រាប់ថាកូនnàyយើងឃើញសត្វនេះយើងមិនត្រូវសម្លាប់ទេណាយើងទៅបលែងវាទៅខាងក្រៅវិញ Ask them to help to water the garden or the flowers. បាទអញ្ចឹងគឺយើងជួយឲ្យក្មេងបង្រៀនកូនរបស់យើងនឹងឲ្យគាត់ចេះជួយស្រោចផ្កានៅសួនច្បារអញ្ចឹងទៅ In other words, teach them to love the earth. អញ្ចឹងម្យ៉ាងទៀតយើងរៀនបង្ហាញអំពីរបៀបនៃសេចក្តីស្រឡាញ់របៀបនៃការផ្ដល់សេចក្តីស្រឡាញ់ទៅលើចំពោះផែនដី Teach them not to turn the tap full blast, just put a little bit and turn it off after you use it. All this electricity, this all just habit forming. អញ្ចឹងគឺយើងបរៀនដល់ក្មេងថាគាត់បើកទឹកបើកតិចតិចកុំបើកខ្លាំងពេកក៏យើងលាងដៃអញ្ចឹងទៅហើយដូចជាការប្រើភ្លើងអគ្គិសនីអីជាដើម All these things are little things. បាទអញ្ចឹងបើយើងមើលទៅលើទង្វើសកម្មភាពទាំងអស់នេះវាជាសកម្មភាពដែលតូចសាមញ្ញទេ Maybe you were expecting you come to this super moms that I'm going to give you a secret, big secret. បាទប្រហែលជាឲ្យលោកស្រីដែលអញ្ជើញមកចូលរួមនៅក្នុងវគ្គនេះគឺគិតថាអូខ្ញុំមកប្រហែលជាគាត់ប្រាប់អំពីអាត់កំបាំងដ៏ធំធេងនៅលើពិភពលោកហើយមកទៅ Success don't come from big thing, from the little thing. តែប៉ុន្តែរឿងជោគជ័យនេះមិនមែនកើតចេញពីរឿងដែលធំទេគឺកើតចេញពីរឿងតូចដែលយើងធ្វើ Sending children to expensive colleges, that's the big thing. អញ្ចឹងការដែលយើងបញ្ជូនកូនរបស់យើងឲ្យទៅរៀននៅសាកលវិទ្យាល័យមួយដ៏ល្បីធំនោះគឺជារឿងដែលធំ But if you don't do the little thing, teach your children to speak nicely to each other and so on, they will fail. ប៉ុន្តែបើសិនជាយើងមិនបានធ្វើរឿងដែលតូចដូចជាយើងបរៀនកូនរបស់យើងឲ្យរៀននិយាយឲ្យសមរម្យទៅកាន់អ្នកដទៃបើយើងបានបរៀនយ៉ាងទេពេលដែលគេធំទៅគេបរាជ័យ Mother Teresa over there said, in our life, not everybody can do big thing. អញ្ចឹង Mother Teresa គឺរូបនៅទីនោះគាត់និយាយថាមិនមានមនុស្សយើងគ្រប់គ្នាទេដែលយើងអាចធ្វើរឿងដ៏ធំអស្ចារ្យបាននោះ But everybody can do small thing with great love. ប៉ុន្តែមនុស្សយើងគ្រប់រូបម្នាក់យើងអាចធ្វើរឿងដែលតូចបានទាំងអស់គ្នាជាមួយនឹងសេចក្តីស្រឡាញ់ដ៏អស្ចារ្យ So do the little thing every day with great love. បាទអញ្ចឹងគឺយើងត្រូវធ្វើសកម្មភាពរឿងរ៉ាវតូចជាប្រចាំថ្ងៃដែលយើងត្រូវធ្វើនៅក្នុងគ្រួសារក្នុងជីវិតរបស់យើងជាមួយនឹងសេចក្តីស្រឡាញ់ដ៏អស្ចារ្យ Teach them how to resolve their own conflict. អញ្ចឹងយើងជួយបង្រៀនគាត់ឲ្យគាត់ចេះដោះស្រាយទំនាស់នៅក្នុងជីវិតរបស់គាត់ Try to love animals. បង្រៀនគាត់ឲ្យរៀនចេះស្រឡាញ់ទៅដល់សត្វឬក៏បក្សីអីជាដើមសត្វដទៃ Don't encourage them to fight cocks and crickets and fish. អញ្ចឹងយើងកុំលើកទឹកចិត្តឲ្យកូនរបស់យើងនឹងគឺចូលចិត្តការជុលមាន់ការជុលចង្រិតឬក៏ល្បែងស៊ីសងជុលល្បែងផ្សេងទៀតនោះ We have only one mind. បាទអញ្ចឹងគឺយើងមានចិត្តគំនិតតែមួយ If our mind have no compassion for animal suffering, then our mind also have no compassion for human suffering. បាទមានន័យថាបើសិនជាយើងមិនមានចិត្តមេត្តាអាណិតអាសូរចំពោះជីវិតសត្វទេនោះក៏យើងពិបាកដើម្បីយើងធ្វើយើងមានចិត្តអាណិតអាសូរចំពោះជីវិតរបស់មនុស្សផងដែរ So discourage them from hurting អញ្ចឹង animals. គឺយើងធ្វើម៉េចកុំលើកទឹកចិត្តឲ្យក្មេងហ្នឹងគឺប្រព្រឹត្តអំពើដែលវាធ្វើមានការឈឺចាប់ទៅដល់សត្វដទៃ Lastly is expansion. អញ្ចឹងនៅបន្ទាប់គឺការរីករាលដាល
As parents, what we can do is teach what we know to our children. អញ្ចឹងគឺក្នុងនាមយើងជាឪពុកម្ដាយយើងបានដឹងហើយថាយើងត្រូវតែបង្រៀនអ្វីដែលយើងចេះទាំងឡាយទៅឲ្យកូនរបស់យើងបន្តទៀត If you know how to speak other language, teach that to our children. បើសិនជាយើងចេះនិយាយភាសាអ្វីថ្មីមួយគឺយើងត្រូវតែឆ្លៀតពេលបង្រៀនទៅដល់កូនរបស់យើងដែរ I know my children love to learn from me more than they learn from school. ខ្ញុំសង្កេតឃើញថាសម្រាប់កូនរបស់ខ្ញុំផ្ទាល់គេចូលចិត្តរៀនសូត្រពីខ្ញុំជាងការដែលគេចង់រៀនសូត្រពីគ្រូនៅខាងក្រៅ They said they learn faster from me. គេនិយាយថាគេរៀនសូត្របានយ៉ាងលឿនរៀនពីខ្ញុំជាឪពុករបស់គេនេះ Because they have less pressure perhaps. អាចថាប្រហែលជាគេមិនសូវមានសម្ពាធខ្លាំងអីចឹងទៅ Because parents have more credibility perhaps than teachers. អាចថាយើងជាឪពុកម្ដាយនឹងមាន credit មានថាមានកិត្តិនាមកិត្តិស័ព្ទប្រសើរជាងគ្រូបង្រៀននៅខាងក្រៅ And so you can just teach them a little bit every day. អញ្ចឹងយើងជាឪពុកម្ដាយគឺយើងអាចបង្រៀនកូនបន្តិចដល់មួយថ្ងៃបន្តិចចឹងទៅរាល់ថ្ងៃ Don't say sit down I'm going to give you 2-hour lecture. បាទកុំនិយាយថាកូនដល់ម៉ោងចូលរៀនហើយអង្គុយនៅមួយថ្ងៃ2ម៉ោងម៉ាក់បរៀនតាបរៀន Children love to learn. កុមារក្មេងនេះគឺស្រឡាញ់ការសិក្សាណាស្រឡាញ់ការរៀនសូត្រណា But they hate to be taught. ប៉ុន្តែគាត់ស្អប់ឲ្យគេមកបរៀនខ្លួន Don't teach them. អញ្ចឹងយើងកុំបរៀនគាត់ Help them learn. អញ្ចឹងគាត់ជួយឲ្យគាត់រៀនទៅ The best way to do this is during breakfast and during dinner time. អញ្ចឹងវិធីដែលយើងបរៀនគាត់ឲ្យគាត់រៀននោះគឺពេលដែលយើងញ៉ាំបាយពេលព្រឹកជាមួយកូនញ៉ាំបាយពេលល្ងាចជាមួយកូនយើងហ្នឹង So I teach them all kinds of things during breakfast and lunch. បាទអញ្ចឹងដូចខ្ញុំម្ល៉េះខ្ញុំរាល់ថ្ងៃនេះគឺខ្ញុំបរៀនកូនយ៉ាងច្រើនអំពីរបៀបនេះគំនិតជាច្រើនពេលដែលញ៉ាំបាយជាមួយកូនហ្នឹង This is difficult for parents who work. រឿងនេះគឺពិបាកដែរសម្រាប់ឪពុកម្ដាយដែលមានការងារគឺធ្វើការ I work. សម្រាប់ខ្ញុំក៏ធ្វើការដែរ I just wake up a bit early and my children wake up a bit early. So 6 o'clock we have breakfast and we talk. អញ្ចឹងអ្វីដែលខ្ញុំទៅធ្វើខ្ញុំក៏មានការងារអញ្ចឹងខ្ញុំក្រោកពីព្រលឹមពីម៉ោង6ដឹងថាញ៉ាំបាយហើយឲ្យកូនក្រោកឡើងពីព្រលឹមដឹងម៉ោង6ញ៉ាំបាយជាមួយគ្នាហើយយើងនិយាយ This is the time when super mom is still in bed. បាទនេះហើយគឺជាអ្វីដែលយើងនិយាយថាឪពុកម្ដាយដ៏អស្ចារ្យដ៏ឆ្នើមគឺយើងកើតមានដដែលណា Then I said okay let's bring the plate and the spoon so we teach them something. អញ្ចឹងគឺការដែលយើងប្រាប់គាត់ទៅឥឡូវយើងលើកចានក៏លើកចានលើកតាពីលើកម្ហូបអាហារអាហ្នឹងគឺគេណាដំណើរហ្នឹងគឺសិតតែជាការបង្រៀនអ្វីទៅដល់កូនហើយ I think even if you're rich don't let the maid do it. Let the children do it. អញ្ចឹងគឺខ្ញុំគិតថាបើសិនជាយើងថ្ងៃណាមួយយើងទោះបីយើងជាអ្នកមានក៏ដោយយើងរឿងចឹងកុំឲ្យអ្នកជួយធ្វើការងារផ្ទះបើយើងក៏ធ្វើឲ្យកូនយើងនឹងរៀនធ្វើដែរ You help them build their character. អញ្ចឹងជួយគាត់ឲ្យការកសាងរបៀបនៃការកសាងចរិតលក្ខណៈរបស់ខ្លួន Don't let your children don't let the maid and the helper polish their shoes. បាទអញ្ចឹងយើងកុំឲ្យអ្នកជួយធ្វើការងារផ្ទះបើយើងនឹងអ្នកថាអ្នកដែលជួយយើងជួលធ្វើការជាមួយនឹងវាយសារ៉ាជូតបើជើងឲ្យកូនយើង I never let anybody else polish my shoes. ខ្ញុំមិនដែរឲ្យគឺណាម្នាក់មកជូតបើជើងខ្ញុំទេ Why? Because my father never let anybody else polish his shoes. បាទហេតុអីពីព្រោះការពីឪពុកខ្ញុំនោះក៏គាត់មិនដែរឲ្យអ្នកណាទៅជូតបើជើងឲ្យគាត់ដែរ It teaches us humility. បាទហ្នឹងគឺបង្រៀនគេហៅថាភាពការដាក់ខ្លួនមានថាការគោរពជាមួយនឹងការដាក់ខ្លួន humility. I found that somebody else who do not have other people polish their shoes. អញ្ចឹងគឺទូទៅគឺឪពុកម្ដាយរបស់ខ្ញុំគឺគាត់មិនដែរឲ្យអ្នកណាម្នាក់ជួយវាយសារ៉ាបើជើងឲ្យទេ The former Prime Minister of Singapore, Lee Kuan Yew, he said he never let anybody else polish shoes. បាទអញ្ចឹងគឺដូចជានាយករដ្ឋមន្ត្រី Lee Kuan Yew គឺនៅសិង្ហបុរីគឺគាត់មិនឲ្យអ្នកណាវាយសារ៉ាបើជើងឲ្យគាត់ទេ And the more we let our children do the work, the better it is, because that's part of our training. មានន័យថាបើសិនយើងអនុញ្ញាតឲ្យកូនរបស់យើងចាប់ផ្ដើមរៀនធ្វើការរៀនធ្វើសកម្មភាពបន្តិចបន្តួចអាហ្នឹងគឺជារបៀបដែលយើងផ្ដោះផ្ដាល់បង្រៀនទៅដល់កូន So all living system must be able to expand to become more. បាទនេះគឺជាប្រព័ន្ធមានជីវិតដែលយើងត្រូវតែមានការរីករាលបន្តទៀតគឺឲ្យកាន់តែច្រើនទៅច្រើនទៅ So we help our children to grow, to expand. អញ្ចឹងគឺយើងជួយទៅដល់កូនរបស់យើងឲ្យគាត់លូតលាស់ឲ្យគាត់រីករាលដាល But having a lot of children is not the only thing that parent must do. បាទប៉ុន្តែការរីករាលដាលមិនមែនថាគាត់យើងបង្កើតកូនឲ្យបានច្រើនអ្នកក្នុងគ្រួសារប៉ុណ្ណឹងគ្រប់គ្រាន់ទេ They have to help them
transfer their knowledge, their values, their religion to the children. ត្រូវតែចែករំលែកបង្រៀនចំណេះដឹងបបិសោតសាសនាវប្បធម៌ដែលយើងមានឲ្យទៅកូនរបស់យើងបន្តទៀត The best thing to do is to read with them at night. វិធីដែលល្អប្រសើរបំផុតការដែលយើងបរៀនកូនគឺយើងទៅអានសភៅពេលយប់ជាមួយកូន There is a well-known thing that not many Cambodians actually like to read. បាទមានរឿងដែលថាគេនិយាយគេថាពេញនិយមបំផុតគឺគេបានដឹងថាជនជាតិប្រជាជនខ្មែររបស់យើងមិនសូវចូលចិត្តការអានទេ Television and computer game doesn't help much either. បាទអញ្ចឹងគឺការដែលលេងហ្គេមនៅក្នុងលេងហ្គេមឬក៏មើលទូរទស្សន៍អីមិនអាចជួយបានច្រើនទេ If we help our children to love to read, put a lot of books they can touch, they can bite, they can tear even. បាទបើសិនជាយើងអាចទិញសភៅឲ្យបានច្រើនយើងអានសភៅឲ្យបានច្រើននៅក្នុងផ្ទះយើងទុកដាក់វាអញ្ចឹងទៅហើយអាចឲ្យកូនរបស់យើងវាចេះតែដេកលើសភៅហែកសភៅលេងទៅអាហ្នឹងកាន់តែល្អ The book is to be used. បាទព្រោះសភៅគឺជារបស់ដែលយើងយកមកត្រូវអានត្រូវប្រើ Children learn fast because they use all the senses. ក្មេងក៏រៀនអ្វីមួយដែលលឿនបំផុតដោយសារគាត់ប្រើវិញ្ញាណទាំងអស់ដែលខ្លួនមាន They smell it, they look at it. ចឹងគាត់ហាត់ក្លិនគាត់មើល They even want to know how it sound when you tear it. អញ្ចឹងគាត់លិតអញ្ចឹងទៅគាត់មើលហើយគាត់ចង់ឮសំឡេងទៀតគាត់ហែកក្តាស់ហ្នឹង And then they will eat it. បាទហែកខំទាញហ្នឹងឯងបាទ If you have a beautiful library, you know, never touch in there just for decoration, it's not a good idea. បាទបើសិនជាឲ្យលោកស្រីយើងមានផ្ទះរបស់យើងមានបណ្ណាល័យមួយនៅក្នុងបន្ទប់យើងតុបតែងស្អាតហើយយើងមិនដែលបានប៉ះផងនេះមិនមែនជាកំណត់ដែលល្អទេ Teach them to love reading every night. យើងបើរៀនក្មេងឲ្យក្មេងហ្នឹងគឺគាត់ស្រឡាញ់ជាមួយនឹងការអាន Even if you have to read the same book for 50 days in a row, do it. បាទអញ្ចឹងគឺទោះបីជាយើងត្រូវអានសភៅដដែលហ្នឹងគឺជា50-60 ដងជារៀងរាល់ថ្ងៃនោះក៏យើងត្រូវតែធ្វើដែរ Parents sometimes misunderstood, you know. They want children to have variety. បាទពេលខ្លះឪពុកម្ដាយខ្លះគាត់គិតខុសមួយត្រង់ថាគាត់ចង់ឲ្យកូនរបស់គាត់អានសភៅឲ្យបានច្រើនប្រភេទផ្សេងៗគ្នា When they're very young, 2-3 years old, they don't want different book. They want that book. ទូទៅក្មេងពេលដែលគាត់មានអាយុ 3-4 ឆ្នាំគឺគាត់ចង់អានសភៅណាមួយមិនចង់អានសភៅថ្មីទេចង់អានតែអាហ្នឹងឯង Remember, we're reading it for them, not for us, right? អញ្ចឹងអរលោកស្រីយើងជាមេដាបេដាគឺយើងចាំថាយើងអានហ្នឹងមិនមែនអានដើម្បីខ្លួនយើងណាយើងអានដើម្បីកូន If you did that, there is a point where he said, no more. Read me another one. បាទអញ្ចឹងដល់ទៅពេលដែលគាត់ប្រាប់យើងថាអូប៉ាឈប់ហើយអាហ្នឹងរកសភៅថ្មីឲ្យខ្ញុំមក Why? Because the mind have developed further. បាទហ្នឹងដែលជាដំណើរការមួយដែលយើងដឹងថាជាពេលវេលានៃចិត្តគំនិតរបស់យើងចិត្តគំនិតរបស់ក្មេងគឺផ្លាស់ប្ដូរ At 2-3 year old, they like stability. They don't like change. ក្មេងអាយុ 3 ឆ្នាំគាត់ចង់បានគេថាអ្វីជាស្ថិរភាពគាត់ចង់ផ្លាស់ប្ដូរទេចង់មានអីមានអាហ្នឹងដែរ So they feel comfortable. អញ្ចឹងដែលធ្វើឲ្យគាត់មានអារម្មណ៍ថាគឺមានភាពកក់ក្ដៅ That's how they go to sleep. អញ្ចឹងដែលក្មេងអានសភៅទៅគឺដេកលក់តែម្ដង Then they develop a habit of reading. They're not afraid of books. អញ្ចឹងដល់ទៅពេលដែលគាត់ឪពុកម្ដាយគាត់ធ្វើប៉ុណ្ណឹងគឺធ្វើក្មេងនេះគឺមានទម្លាប់នៃការអានសភៅគាត់លែងខ្លាចសភៅទៀតហើយ Then you don't surprise if they prefer reading than watching television when they grow older. បាទអញ្ចឹងគឺពេលនោះពេលដែលកូនរបស់យើងធំធាត់ពេញវ័យមកគឺឪពុកម្ដាយមានការភ្ញាក់ផ្អើលយើងឃើញកូនរបស់យើងមិនចង់មើលទូរទស្សន៍បែរជាចូលចិត្តអង្គុយអានសភៅទៅវិញ We are lucky in Cambodia actually. បាទសម្រាប់អរលោកស្រីយើងជាជនជាតិកម្ពុជាជនជាតិខ្មែរគឺយើងសំណាងដែរ You can buy a second-hand book $2 what normally cost you $30-40. បាទយើងអាចទិញសភៅទៅជួសមួយក្បាល$2ដែលតែពិតវាមានតម្លៃរហូតដល់$30-40ឯណោះ Just buy one book every week. អញ្ចឹងគាត់ទៅទិញថាមួយអាទិត្យទិញមួយក្បាលទៅ Or buy 10 and then give them one every week. ឬក៏យើងទិញ10ក្បាលមកម្ដងប៉ុន្តែមួយអាទិត្យបង្ហាញកូនមួយក្បាលអញ្ចឹងទៅ And they love it. ពេលនោះគឺធ្វើក្មេងនឹងស្រឡាញ់ការសិក្សាស្រឡាញ់ការរៀនសូត្រអាន So this is the 5 things, 5 law. បាទនេះគឺជាច្បាប់ឬក៏ជាអ្វីដែលវាមានជាច្បាប់ទាំង For parenting. 5បាទក្នុងនាមជាមេដាបេដា This is how the forests grow. There's no reason this is why your children not grow using the same law. បាទនេះគឺជាច្បាប់ដែលធ្វើឲ្យធម្មជាតិឬក៏រុក្ខជាតិវាលូតលាស់រីកចម្រើនឡើងនេះមិនមែនថាក
កូនរបស់យើងមិនត្រូវគោរពតាមនោះទេ So parents have to change as the children grow up. អញ្ចឹងក្នុងនាមជាឪពុកម្ដាយគឺយើងត្រូវបន្តនៃការផ្លាស់ប្ដូរការរបៀបនៃការចិញ្ចឹមកូនពេលដែលកូនធំទៅ Treat your children differently. ហើយយើងដឹកនាំអប់រំកូនគឺប្រើមធ្យោបាយខុសៗគ្នា But don't discriminate. ហើយធ្វើម៉េចកុំរើសអើងជាមួយនឹងកូនខុសៗគ្នា Make them work together as one. ហើយយើងជួយធ្វើម៉េចឲ្យកូននឹងរៀនចេះធ្វើការជាមួយគ្នា By showing yourself as a model. តាមរយៈការដែលយើងបង្ហាញខ្លួនយើងជាមេដាបេដាគឺកូនរបស់កូននឹងជាគំរូល្អ Show them how to self-regulate. អញ្ចឹងបង្ហាញគាត់អំពីរបៀបនៃការត្រួតបញ្ជាលើខ្លួនឯង Children actually don't listen to you. They look at you. ក្មេងធម្មតាគាត់មិនសូវបានស្ដាប់យើងទេគាត់ចាំមើលយើង They don't understand word. They understand action. គាត់មិនសូវយល់អំពីពាក្យប្រហែលទេប៉ុន្តែគាត់យល់អំពីទង្វើសកម្មភាព Lastly, teach as much as you can. ចំណុចចុងក្រោយគឺយើងជាឪពុកម្ដាយគឺត្រូវតែជួយបង្រៀនទៅដល់កូនប្រុសស្រីតាមលទ្ធភាពដែលយើងអាចធ្វើទៅបាន Especially our values in life. ពិសេសអ្វីដែលជាគុណតម្លៃល្អៗដែលយើងមាននៅក្នុងជីវិតរបស់យើងទៅដល់កូន When they grow natural and strong. ពេលនេះយើងឃើញកូនរបស់យើងមានការលូតលាស់គឺដំណើរពិតនៃធម្មជាតិដោយធម្មជាតិអញ្ចឹងហើយរឹងមាំទៀត If you follow this, cannot go wrong. បើសិនជាឲ្យលោកស្រីយើងជាមេដាបេដាយើងអនុវត្តចិញ្ចឹមកូនគ្រប់ទៅលើច្បាប់ទាំងនេះគឺយើងអត់ខុសទេ If you got seed, give them good soil, a lot of sunlight, a lot of water, they will grow. You cannot stop them from growing. ពីព្រោះបើសិនជាយើងមានគ្រាប់ពូជដ៏ល្អមួយគ្រាប់យើងដាក់ចូលក្នុងដីដែលល្អស្រោចទឹកដាក់វាត្រូវទៅលើថ្ងៃនោះគ្រាប់ពូជគឺវានឹងដុះលូតលាស់ឡើងវាមិនអាចបដិសេធថាមិនដុះបានទេ But if we teach our children using this, then we also grow. ប៉ុន្តែបើសិនជាយើងបង្រៀនកូនប្រុសស្រីរបស់យើងឲ្យគាត់គោរពធ្វើតាមច្បាប់ទៅតាមច្បាប់នេះអញ្ចឹងយើងជាឪពុកម្ដាយក៏យើងមានការលូតលាស់ដែរ Not only emotionally or relationship with our children, but financially. មិនត្រឹមតែរឿងផ្លូវអារម្មណ៍ទំនាក់ទំនងជាមួយកូនប៉ុន្តែបើយើងអនុវត្តបានបែបនេះនៅក្នុងជីវិតរបស់យើងក៏យើងអាចលូតលាស់ជោគជ័យរឿងផ្នែកហិរញ្ញវត្ថុផងដែរ Then your children will say to the friend, come to my house, you would love it. បាទពេលនោះគឺកូនប្រុសស្រីរបស់យើងទៅសាលារៀនគាត់ថាអូសូមមិត្តភក្តិទៅលេងផ្ទះរបស់ខ្ញុំគឺអ្នកនឹងស្រឡាញ់ផ្ទះសម្បែងរបស់ខ្ញុំ One thing I would like to say that one thing parents used to do is to reward the children for bad behavior. This is we have to understand the difference between bribery and reward. When the children naughty, and you said, you know, if you do this, I give you something, that's bribery. Never do that because the children very clever. Very soon they know that if I want something, I act naughty and I got reward. បាទចឹងគឺអ្វីមួយដែលពុកម្ដាយទូទៅគឺច្រើនតែធ្វើគឺយើងច្រើនតែឲ្យរង្វាន់កូនពេលដែលកូនធ្វើអ្វីមួយដែលល្អអញ្ចឹងឧទាហរណ៍ពេលខ្លះពេលដែលកូនធ្វើទង្វើដែលអាក្រក់គឺយើងចង់ឲ្យកូននឹងធ្វើល្អពេលខ្លះយើងទៅជារឿងដែលសោកវិញអញ្ចឹងយើងត្រូវយល់ពីភាពខុសគ្នារវាងរង្វាន់និងការសោកអញ្ចឹងគឺក្មេងខ្លះដល់ពេលដែលគាត់ថាខ្លួនឯងធ្វើល្អចឹងទៅបានរង្វាន់បានសំណូកដល់ពុកម្ដាយឲ្យមកអញ្ចឹងគឺពេលខ្លះក្មេងនេះគឺធ្វើអាក្រក់ព្រោះគាត់ថាបើសិនខ្ញុំមានអាកប្បកិរិយាអាក្រក់ម្ដាយខ្ញុំឲ្យរង្វាន់ខ្ញុំហើយឲ្យខ្ញុំដូរណា They must understand that the impact of bad behavior is punishment, not reward. អញ្ចឹងគឺយើងត្រូវយល់ថាមានថាពេលដែលគេធ្វើអ្វីមួយដែលជាអាកប្បកិរិយាមិនល្អមិនគប្បីអញ្ចឹងឲ្យគាត់ដឹងថាគាត់ត្រូវតែទទួលបាននៅពីនៃមិនមែនជារង្វាន់នោះទេ Parent who said, "Oh, if you eat, I give you ice cream." That's a bribe. បាទអញ្ចឹងដូចជាឪពុកម្ដាយខ្លះបើសិនជាកូនអូបើកូនញ៉ាំបើកូនធ្វើនេះគឺម៉ាក់នឹងទិញការ៉េមឲ្យកូនញ៉ាំអញ្ចឹងអាហ្នឹងគឺជារបៀបដែលយើងសូកកូនវិញ Children are very good at manipulating the parents. បាទអញ្ចឹងហើយបានពេលខ្លះយើងធ្វើអញ្ចឹងគឺធ្វើក្មេងគឺជាមនុស្សដែលឆ្លាតប្រហែលពូកែធ្វើឲ្យឪពុកម្ដាយពូកែបោកប្រាស់ឪពុកម្ដាយ The punishment is not physical, of course. បាទប៉ុន្តែបើយើងនិយាយពីការដាក់ពិន័យមិនមែនថាយើងដាក់ពិន័យទៅលើផ្នែករាងកាយនោះទេ The best one is isolation, not isolated completely from the family, but a place that always in the same place. A small chair, no table. They badly behave, they sit there.
bản chất cứ dương mình thà đã pin này là cái nào tham men dương bắt đạch ở con nó cứ bắt đạch luôn chẳng xong pi bom bom là bom lai pi tiệt thếสำคัญdương nó không tiệt cái lai là đáy chẳng có pi để dương đã pin này nữa mà không tiệt mũi min cái mũi ở min tóc thế chẳng pi để dương đã pin này tha coi lừa tóc nằng lừa cái đi And don't give in. You know, don't. If you said you sit there. Don't, or you feel sorry for them and then you hug them and cuddle them. bản chất cứ pi để dương ở câu nó cứ còn đằng quỳ ở con quỳ không thui chặt tuần mà thà đò pi khơi câu nó mưa trong cua nát màu ao màu lùng lùng còn với anh nó cao thì bàn phào thì They also must know that good behavior got reward. bà thấy có thưa ở con từ đằng nay thay bởi sao có thưa tụi vừa để trầm trừ bất bạc cát cứ con đang từ tụi bà được vòn tiền phòng đại men. So if a child don't want to eat or child don't want to go to school, don't reward them to go to school. Don't reward them to eat. Bản chất bữa sinh chỉ câu nâng gọi là mình trong nhà máy mùi rồi còn mình trong tư là riêng. Bản chất cứ dương công ai được vòn tha ai con riêng. Cho nên cái mình chỉ đừng là lọt thì. And if they decided to go to school, then you reward that behavior. Và chứng cứ đó là p này ngày nào môi còn được khơi p nào môi để còn được khơi thà còn sầm rạch chất bất bạc đấy thá còn tư là riêng vinh ảnh nâng đây dương ai ai được vòn còn bạn. That's what happened in life, of course, you know. Hard work, good action, you get reward.วันนี้คือชีระเบียบได้ยังตัวบ้านในក្នុងជីវិតពិតបើយើងបែបហ្នឹងគេថាការដែលយើងខិតខំនៅក្នុងជីវិតយើងធ្វើរឿងដែលត្រឹមត្រូវគឺយើងទទួលបានរង្វាន់ជោគជ័យរង្វាន់នៅក្នុងជីវិត I think all this makes sense. បាទអញ្ចឹងគឺខ្ញុំស្ដាប់ទៅកាលណាយើងធ្វើបែបនេះគឺវាលក្ខណៈមួយគឺយើងសមហេតុផលដែលយើងអាចធ្វើបាន But sometimes because they're busy, sometimes for convenient purpose, you know, they just reward bad behavior. បាទអញ្ចឹងដល់ពេលខ្លះដោយសារតែយើងមិនមានការអត់ធ្មត់យើងរវល់ច្រើនយ៉ាងទៅអញ្ចឹងមានតែម៉េចឲ្យឆាប់ចប់អាសកម្មភាពបែបហ្នឹងធុញទ្រាន់អញ្ចឹងគាត់សោកប៉ាន់ជាមួយនឹងអាកប្បកិរិយាអាក្រក់ជាមួយកូនឲ្យរវល់ Again, one of the best action for changing children's behavior is group work. អញ្ចឹងគឺវិធីមួយទៀតដែលទង្វើដែលល្អបំផុតដើម្បីផ្លាស់ប្ដូរអាកប្បកិរិយារបស់ក្មេងគឺតាមរយៈការធ្វើការជាក្រុម For example, they don't want to brush teeth. បាទឧទាហរណ៍ថាគាត់មិនចង់ដុសធ្មេញ Everybody brush teeth at the same time. បាទអញ្ចឹងគឺយើងត្រូវកំណត់ថាមិនគ្រប់គ្នានៅក្នុងគ្រួសារហ្នឹងគឺត្រូវដុសធ្មេញក្នុងពេលតែមួយទាំងអស់គ្នា And always at the same time. បាទហើយត្រូវពេលវេលាដដែលហៅថាទៀងទាត់ Children don't want to go to sleep. Turn off the light, everybody go to sleep. You can wake up later, but everybody go to sleep that time. បាទអញ្ចឹងបើសិនជាពេលដែលយើងដល់ពេលដែលយើងត្រូវចូលគេងយើងបិទភ្លើងយើងចូលគេងណា Don't punish one side, the one that bad behavior only. បាទអញ្ចឹងគឺការដែលយើងដាក់ពិន័យគឺយើងកុំដាក់ពិន័យថាមកខាងពេលដែលក្មេងធ្វើអាក្រក់ Especially when they are very small. ព្រោះពេលខ្លះពេលដំណាក់កាលដែលក្មេងនៅអាយុក្មេងនៅឡើយ They are fighting for toys. អរពេលក្មេងពីរនាក់ជាកុមារហ្នឹងគាត់ឆ្លោះគ្នាដណ្ដើមរបស់របរលេង They don't understand that the reason why they're fighting because they are jealous. អញ្ចឹងគឺគាត់មិនបានយល់ទេពិតមូលហេតុដែលគាត់ឆ្លោះគ្នានេះគឺវាយគ្នាដោយសារតែឬចំណែនគ្នា Then you take the toys and you give it to the little sister, and this one get even worse because your action actually reinforce the fact that he is being discriminated. បាទអញ្ចឹងដល់ពេលដែលយើងយកតុកតាមួយកញ្ឆក់តុកតានឹងពីកូនទៅពីនឹងឲ្យទៅកូនមួយទៀតពេលនោះគឺធ្វើឲ្យកូននឹងក៏ដែលចំណែងនេះគឺគាត់កាន់តែមានអារម្មណ៍អាក្រក់ទៅទៀតជាមួយនឹងថាម្ដាយនឹងគឺរើសអើងខ្លួនណាកាន់តែខ្លាំងទៅទៀត You said if you cannot play together, nobody plays. បាទអញ្ចឹងគឺយើងប្រាប់ថាបើសិនជាកូនឯងមិនចេះលេងជាមួយគ្នាទេអត់មាននរណាម្នាក់បានអារបស់ហ្នឹងទេ You sit over there in the corner. បាទហើយកូនឯងមួយនឹងអង្គុយនៅកន្លែងជ្រុងនេះ And then you can actually take the other one out and then you give the toy, but not in front of them. បាទអញ្ចឹងវិធីដែលល្អបើសិនជាអាចធ្វើបានបើយើងចង់ឲ្យអញ្ចឹងយើងដឹកឲ្យមួយទៀតទៅខាងក្រៅទៅហើយបើថាចាំដឹកទៅបើនេះមិនឃើញទេចាំយកតុកតាឲ្យទៅ Because they don't quite understand yet. បាទព្រោះនៅត្រង់ចំណុចនេះក្មេងគាត់មិនទាន់យល់ជ្រៅទេ All they think is that they're being discriminated. My mother loved my little sister more. បាទអ្វីដែលកូនគាត់មើលឃើញក្មេងមើលឃើញគឺការរើសអើងណាអញ្ចឹងគាត់គិតថាម៉ាក់ខ្ញុំស្រឡាញ់បងខ្ញុំខ្លាំងជាង So, like I said,
which one cause which. The blue crosses make the white crosses or the white crosses make the blue one. អញ្ចឹងគឺអនុញ្ញាតជម្រាបសួរទៅដល់លោកស្រីទាំងអស់គ្នានៅក្នុងរូបភាពនេះគឺសញ្ញាបូកពណ៌ខៀវនិងសញ្ញាបូកពណ៌សសំណួរសួរថាអក្សរជាអ្នកបង្កើតអខៀវឬអខៀវជាអ្នកបង្កើតអក្សរ Which one? បាទមួយណា The It white goes one both, yeah. So here, the blue crosses make the white crosses, រូបមួយនេះគឺថាអខៀវជាអ្នកបង្កើតអក្សរ and here the white crosses make the blue one. បាទប៉ុន្តែក៏មកអានេះអក្សរបង្កើតអខៀវវិញ The important thing is the result is always the same. អញ្ចឹងចំណុចសំខាន់គឺយើងចង់និយាយថាយើងមើលទៅលើលទ្ធផលចុងក្រោយគឺវាដូចគ្នាទេ As parents, we always think that we always right and the children always wrong. បាទអញ្ចឹងគឺក្នុងនាមយើងជាឪពុកម្ដាយទូទៅយើងច្រើនតែគិតថាយើងជាឪពុកម្ដាយជាត្រូវកូនតែងតែខុស So if the children are bad behavior, it is because they are bad children. អញ្ចឹងក្មេងដែលគាត់មានអាកប្បកិរិយាមិនល្អគឺដោយសារតែគាត់ជាក្មេងដែលមិនល្អ Before we come to that conclusion, we have to think because maybe it is our behavior that caused them to be like that. អញ្ចឹងគឺថ្ងៃក្រោយមុនពេលដែលយើងវិនិច្ឆ័យយើងគិតបែបនេះទៅលើក្មេងអញ្ចឹងយើងសួរខ្លួនឯងប្រហែលជាមកពីអាកប្បកិរិយារបស់យើងជាឪពុកម្ដាយនឹងដែលធ្វើឲ្យក្មេងកូនរបស់យើងគាត់មានអាកប្បកិរិយាមិនល្អយ៉ាងនោះ When we have two children, of course, we spend more time with the little one. So you should. បាទជាការពិតណាស់ធម្មតាកាលណាយើងមានកូនយើងតែងតែយកចំណាយពេលវេលាច្រើនគិតគូរទៅលើកូនដែលទើបតែកើតនៅតែកូនក្មេងកូនរបស់យើងតូចជាងការដែលយើងមើលទៅលើកូនដែលធំ But we expect our children to understand that. They don't. បាទនេះគឺជារឿងដែលល្អហើយដែលយើងធ្វើប៉ុន្តែសម្រាប់កូនរបស់យើងដែលអាបងនេះវានៅក្មេងវាអត់ទាន់យល់អំពីគំនិតរបស់យើងជាមនុស្សចាស់ថាអញ្ចឹងនោះទេវាអត់យល់ទេ All they see is mom spending more time with my little sister, not with me. បាទអ្វីដែលកូនវាមើលឃើញកូនរបស់យើងនៅក្មេងវាមើលឃើញថាឃើញនេះម្ដាយរបស់ខ្ញុំគាត់ចំណាយពេលវេលាជាមួយនឹងប្អូនរបស់ខ្ញុំច្រើនជាងខ្ញុំទៅវិញ So blaming your little girl and being angry with her is actually make it worse even. បាទអញ្ចឹងការដែលយើងឃើញកូនអញ្ចឹងគឺកូនមិនសប្បាយចិត្តជាមួយយើងអញ្ចឹងយើងចាប់ផ្ដើមខឹងមិនសប្បាយចិត្តជាមួយកូនធ្វើឲ្យក្មេងកូនរបស់យើងកាន់តែមានអារម្មណ៍អាក្រក់ So one of the better one is to get them involved. Get them involved in looking after the sister. បាទអញ្ចឹងអ្វីដែលយើងអាចធ្វើបានជំនួសវិញគឺយើងទៅមិនជួយឲ្យកូនរបស់យើងដែលបងគេហ្នឹងគឺគាត់ចូលរួមក្នុងចំណែកនៃការជួយមើលប្អូនតូចរបស់យើងកូនតូច Make sure they know that they are important. That's why they're given the job. អញ្ចឹងគឺយើងបង្ហាញអំពីឲ្យកូនរបស់យើងមើលឃើញថាយើងជាឪពុកម្ដាយគិតអំពីគាត់ថាគាត់គឺជាកូនដែលសំខាន់ដែរ And when they did the good job, you praise them. ហើយថ្ងៃណាមួយគេធ្វើរឿងដែលល្អយើងឲ្យរង្វាន់គេ So you reward them for their good behavior. អញ្ចឹងយើងឲ្យរង្វាន់គេទៅលើអាកប្បកិរិយាដែលល្អរបស់គេដែលគេបានធ្វើហ្នឹង This is the same if you have older children, say 10, 12, and then you have a little one about 3 years old. You can make the two older one to participate in raising the little one. អញ្ចឹងបើឧទាហរណ៍បើយើងមានកូនមួយដែលអាយុ12ឆ្នាំហើយកូនមួយទៀតអាយុ3ឆ្នាំអញ្ចឹងវិធីដែលល្អគឺយើងទៅគាត់កូនបងហ្នឹងគឺចូលរួមអំពីរបៀបនៃការចិញ្ចឹមកូនរបស់យើងដែលតូចនេះ In my family, we make a goal for what I said to my older children, what would you like your little sister to be 5 years from now? អញ្ចឹងគឺសម្រាប់គ្រួសារខ្ញុំគឺខ្ញុំមានគោលដៅសម្រាប់គ្រួសាររបស់ខ្ញុំទាំងមូលអញ្ចឹងពេលខ្ញុំនិយាយជាមួយនឹងកូនរបស់ខ្ញុំធំហ្នឹងសួរតើកូនគិតថាតើយើងចង់5ឆ្នាំក្រោយយើងចង់ឃើញប្អូនរបស់យើងតូចនេះគេជាបុគ្គលបែបណា So they wrote down a piece of paper. They want them to be the smartest, the happiest, the kindest little sister they ever had. បាទអញ្ចឹងគឺគាត់ទៅសេកំណត់ចូលក្នុងកណ្ដាលអញ្ចឹងទៅថាចង់ឲ្យប្អូនស្រីប្អូនស្រីនេះគឺមានសេចក្តីសុខសេចក្តីរីករាយសប្បាយចិត្តហើយជាឆ្លាតវៃជាអ្វីជាក្មេងដែលយើងមិនដែលបានឃើញកាលពីមុន So then we talk about what must we do, what must not we do to make them the best little girl in the world. បាទអញ្ចឹងគឺយើងអង្គុយពិភាក្សាគ្នាតទៀតថាតើខ្ញុំនិយាយមួយកូនតើយើងទៅធ្វើម៉េចយើងគិតថាយើងគួរទៅធ្វើអ្វីហើយយើងមិនគួរធ្វើអ្វីទៅចំពោះប្អូនរបស់យើងនេះដើម្បីគេខ្លាចជាក្មេងដែលល្អបំផុតនៅលើពិភពលោក They said they look after, make sure she doesn't hurt herself. បាទអញ្ចឹងគឺគាត់ទៅសេថាអូយើងទៅជួយថែទាំជួយមើលប្អូនកុំឲ្យប្អូននឹងធ្វើអ្វីដែលវាដែលប៉ះពាល់ទៅដល់រាងកាយគ្រោះថ្នាក់ហ
We have to teach them all what we know. ហើយយើងត្រូវជួយបង្រៀនអ្វីដែលយើងចេះហ្នឹងទៅដល់បងប្អូន And then I asked them what happened if you behave badly. ពេលនេះខ្ញុំសួរថាចុះសួរទៅកូនរបស់ខ្ញុំធំៗថាតើមានអីកើតឡើងបើសិនជាយើងជាបងគេនេះយើងមានអាកប្បកិរិយាដែលមិនល្អ They said it will give them bad example. អញ្ចឹងគាត់តែសេកូនរបស់ខ្ញុំតែសេថាអូបើយើងធ្វើអញ្ចឹងប្រកាសជាផ្ដល់គំរូឧទាហរណ៍មិនល្អសម្រាប់បងប្អូនហើយ What happened if you annoy them? ចុះមានអីកើតឡើងបើសិនយើងធ្វើទង្វើបែបជារំខានឬក៏រញ៉េរញ៉ៃជាមួយបងប្អូន They said if you annoy them they cannot be the happiest girl in the world because they'll be miserable. បាទអញ្ចឹងគឺគាត់ឆ្លើយថាបើសិនយើងតែងតែធ្វើភាពរញ៉េរញ៉ៃឬក៏រំខានទៅដល់បងប្អូនហ្នឹងគឺធ្វើឲ្យបងប្អូនរបស់យើងធំទៅគឺគាត់ខ្លាចជាបុគ្គលដែលមិនមានសេចក្តីសុខសប្បាយរីករាយទេ So instead of playing a passive role, let mother and father look after my sister, they actually involved in it. អញ្ចឹងជំនួសឲ្យការដែលកូនគាត់មើលមកថាយើងជាឪពុកម្ដាយចូលចិត្តនៅក្បែរបងប្អូននឹងច្រើនជាងខ្លួនអញ្ចឹងគឺហៅគាត់ឲ្យចូលរួមនៅក្នុងជាចំណែកនៃការចិញ្ចឹមកូនតូចនេះ At the same time we prepare them to have a good social interaction with people. បាទអញ្ចឹងក្នុងពេលតែមួយផងដែរយើងអាចជួយទាញឲ្យគាត់មកគឺគាត់អាចបង្កើតទៅជាគេថាអន្តរទំនាក់ទំនងជាមួយនឹងមនុស្សនៅក្នុងសង្គមដទៃទៀត They learn leadership from that. អញ្ចឹងគឺគាត់អាចរៀនភាពអំពីភាពជាអ្នកដឹកនាំក្នុងពេលតែមួយ Because one of the role of a leader is to protect, ពីព្រោះ nurture. តួនាទីរបស់អ្នកដឹកនាំនោះគឺទីមួយគឺជាបុគ្គលដែលគាត់ការពារហើយនឹងជួយអភិវឌ្ឍបីបាច់ A living system is always circular. It's going ប្រព័ន្ធ back. មានជីវិតគឺវាមានដំណើរជារវិលជុំដែលយើងបានដឹង So this is both good and bad. អញ្ចឹងគឺវាមានទាំងល្អទាំងអាក្រក់ Because the bad thing is everything bad we do will come back to them or again. ពីព្រោះមានថាបើសិនជារឿងរ៉ាវអាក្រក់ដែលយើងបានធ្វើទៅគឺយើងរឿងរ៉ាវអាក្រក់នោះលទ្ធផលអាក្រក់វានឹងជះត្រឡប់មកវិញ If we treat them badly, they will treat their children badly. បើសិនជាយើងដឹកនាំគេបែបមិនល្អពេលនោះគេនឹងបញ្ចេញអាទង្វើដែលមិនល្អដាក់ប្អូនតូចបន្ថែមទៀត If they see the father treated the mother badly, when they get married, they will treat their wife badly. បាទបើសិនជាក្នុងគ្រួសារដែលកូនកើតមកឃើញឪពុកគឺមានអាកប្បកិរិយាមិនល្អដាក់ទៅម្ដាយហើយអញ្ចឹងពេលដែលគេធំទៅគេមានអាកប្បកិរិយាមិនល្អបែបនេះដាក់ប្រពន្ធរបស់គេដែរភរិយារបស់គេ Living system, nothing ever just this cause this and then stop. It will continues. ពីព្រោះប្រព័ន្ធមានជីវិតគឺអត់មានថាអូផ្នែកនេះបង្កឲ្យមានផ្នែកនេះកាលឡើងបង្កមានផ្នែកនេះកាលឡើងហើយវាឈប់ទៅនឹងទេធម្មតាគឺវានឹងបង្កត្រឡប់មកវិញ So like in India, Pakistan, like Israel and Palestine, it's always going around in circle. All conflict going around in circle. បញ្ចុះដូចជារឿងទំនាស់នៅឥណ្ឌាជាមួយនឹងប៉ាគីស្ថានអ៊ីស្រាអែលជាមួយនឹងប៉ាឡេស្ទីនអញ្ចឹងគឺវាមានលក្ខណៈវិលជុំអត់មេជាអត្តពលទៅវិញទៅមក Israel bomb Palestine. បាទអញ្ចឹងដូចជាអ៊ីស្រាអែលហ្នឹងគឺទម្លាក់គ្រាប់បែកនៅក្នុងប្រទេសប៉ាឡេស្ទីន Because they said, well, the Palestine bad because they shoot rocket into our city. ពេលនោះគាត់ថាយើងទម្លាក់គ្រាប់បែកដោយសារតែពួកប៉ាឡេស្ទីននេះវាអាក្រក់ពីព្រោះវាបាញ់គ្រាប់បែករ៉ុកកេតដាក់ប្រទេសយើង So when the Israel bombed Palestine, the Palestinians say, he said, we are right, Israel is bad. អញ្ចឹងដល់ពេលដែលអ៊ីស្រាអែលគឺទម្លាក់គ្រាប់បែកមកប្រទេសប៉ាឡេស្ទីនគាត់គាត់ថាឃើញណាយើងបាញ់គ្រាប់រ៉ុកកេតដាក់ប្រទេសអ៊ីស្រាអែលគឺត្រូវព្រោះពួកអ៊ីស្រាអែលហ្នឹងអាក្រក់ Now because they're bad, we should shoot more rocket over there. បាទអញ្ចឹងដោយសារពួកនឹងអាក្រក់អញ្ចឹងយើងត្រូវតែបាញ់គ្រាប់រ៉ុកកេតបន្ថែមទៀត Going round and round. អញ្ចឹងគឺវាវិលកបងវិលចុះឡើង In our relationship with our children, watch carefully this going round and round in the circle. បាទរឿងទំនាក់ទំនងជាមួយនឹងក្នុងនាមយើងជាមេដាបេដាជាមួយនឹងកូនគឺវាមានលក្ខណៈបែបហ្នឹងវិលចុះវិលឡើង Children behave badly. បាទកូនរបស់យើងមានអាកប្បកិរិយាមិនល្អ The children behave badly because they don't have the parent don't spend enough time with them. បាទក្មេងដែលមានអាកប្បកិរិយាមិនល្អដោយសារតែជាលទ្ធផលដែលឪពុកម្ដាយនេះមិនមានពេលវេលាគ្រប់គ្រាន់ចំពោះកូននឹង Now because the children behave badly, the parents of the father they said I don't want to spend time with them. បាទអញ្ចឹងដល់ពេលដែលឪពុកម្ដាយគាត់ឃើញកូនមានអាកប្បកិរិយាបែបនេះអញ្ចឹងគាត់ថាបើកូនមានអាកប្បកិរិយាអាក្រក់នេះខ្ញុំមិនចំណាយពេលវេលាច្រើនជាមួយនោះទេ How many times we hear father said I cannot talk to my son.
អញ្ចឹងគឺឲ្យលោកស្រីធ្លាប់ឮមានឪពុកខ្លះគាត់និយាយថាខ្ញុំនិយាយជាមួយកូនខ្ញុំអត់ត្រូវនេះទេ Then because I cannot talk to my son, I just don't talk to my son. អញ្ចឹងដល់ពេលគាត់ថាគាត់មិននិយាយមិនស៊ីគ្នាជាមួយនឹងកូនប្រុសអញ្ចឹងគាត់ថាគាត់មិននិយាយតែម្ដង And the reason why the children don't talk to the father in the first place is because the father don't spend enough time with them. អញ្ចឹងដោយសារតែកូននិងឪពុកមិននិយាយដល់គ្នាកាលពីមុនពេលដែលគាត់មានបញ្ហាហ្នឹងគឺដោយសារតែឪពុកនឹងមិនមានពេលវេលាគ្រប់គ្រាន់ឲ្យកូននឹង So he going round and round and round. អញ្ចឹងលទ្ធផលអាបញ្ហាហ្នឹងវាវិលចុះវិលឡើងនឹងទៅឯង One day a mother during one of the operacy course in Ratanakiri, a mother said to me, you know, my son is very bad. បាទថ្ងៃមួយពេលដែលខ្ញុំរៀនវគ្គ operation នៅខេត្តរតនគិរីមានស្ត្រីម្នាក់គាត់មកជួបខ្ញុំគាត់និយាយថាកូនរបស់ខ្ញុំមានអាកប្បកិរិយាមិនល្អ He said he left home 3 years ago. គាត់និយាយថាកូនខ្ញុំគឺចាកចេញពីផ្ទះរត់ចោលផ្ទះ3ឆ្នាំហើយ He never called me, he never contact me for 3 years. កូនរបស់ខ្ញុំវាមិនដែលទូរស័ព្ទមកខ្ញុំវាមិនដែលមកលេខខ្ញុំតរសោះតាំងពីពេលនោះ So that mother asked me for help. ពេលនោះស្ត្រីជាម្ដាយគាត់សួរខ្ញុំថាតើសូមលោកគ្រូជួយខ្ញុំផង I said to the mother, have you ever called him? ពេលនោះខ្ញុំនិយាយទៅម្ដាយហ្នឹងដែលគាត់សួរហ្នឹងគាត់ថាតើអ្នកធ្លាប់ទូរស័ព្ទទៅរកកូនដែរឬទេ She said, of course not, I'm the mother. ពេលនោះគាត់ថាជាការពិតណាខ្ញុំមិនទូរស័ព្ទទៅវាទេពួកខ្ញុំជាម៉ែវា Your son have to call me first. កូនមកអាសបាត់តែកូនវាត្រូវទូរស័ព្ទមកខ្ញុំមុន I said, how long has it been going on? ពេលនោះខ្ញុំសួរថាបញ្ហាហ្នឹងកើតឡើងប្រហែលឆ្នាំហើយបង She said, I told you 3 years. ពេលនោះគាត់ថាខ្ញុំប្រាប់ណែឯងមិញហើយថា3ឆ្នាំ I said, how much longer do you want this to continue? ខ្ញុំសួរតើរយៈពេលប្រហែលឆ្នាំទៅមុខទៀតដែលបងចង់ឲ្យបញ្ហាហ្នឹងវាបន្តយ៉ាងទៀតនោះ He said, why do you think I'm talking to you? ពេលនោះគាត់សួរថាបើឲ្យបន្តទៀតមិនមែនមកសួរទេ I want you to help me to stop. បាទអញ្ចឹងខ្ញុំមកសួរថាឲ្យណែធ្វើម៉េចយករត់ដំណោះស្រាយឲ្យឈប់អាបញ្ហាហ្នឹងត្រូវបានឈប់ពេលហ្នឹង I said, then you have to call him. ពេលហ្នឹងខ្ញុំប្រាប់ថាបើសិនជាបងចង់ឲ្យកូននិយាយទៅវិញមុនបងមានខ្ញុំមិនដឹងថាយ៉ាងម៉េចទេមិនដឹងមានដំណោះស្រាយទេបងទូរស័ព្ទទៅកូនមុនទៅ She thought that's the stupidest idea she ever heard. បាទពេលនោះគាត់គិតថាកំណត់នេះគឺកំណត់ឈួតបំផុតហើយបាទ However, the next day he come to the class, she was smiling from ear to ear. បាទប៉ុន្តែស្រាប់តែថ្ងៃបន្ទាប់ពេលដែលគាត់មករៀនថ្ងៃទី2នោះគូគាត់ញឹមអូមាត់ហ្នឹងក៏ញឹមដល់គុំតិចបាទ She couldn't wait to interrupt me. បាទអញ្ចឹងគាត់មិនអាចរងចាំបានទេគាត់ត្រូវនិយាយកាត់ប្រាប់ដំណឹងហ្មង She said, my son talked to me last night. បាទគាត់ថាអូលោកគ្រូកូនប្រុសរបស់ខ្ញុំនិយាយរកខ្ញុំវិញហើយយប់មិញ I said, how? ពេលនោះខ្ញុំសួរថាធ្វើម៉េចទៅបានកូននិយាយទៅវិញបង She said, I called him. គាត់ថាខ្ញុំទូរស័ព្ទទៅកូន I said, what did you do? ពេលនោះខ្ញុំសួរថាពេលដែលបងទូរស័ព្ទទៅកូនបងធ្វើម៉េច She said, I miss him very much and I love him. បាទពេលនោះខ្ញុំអត់និយាយអីផងគាត់ថាឡូកូនម៉ាក់នៅកូនណាម៉ាក់ស្រឡាញ់កូន She said, he cried and I cried. បាទគាត់ថាអូពេលខ្ញុំនិយាយចឹងកូនខ្ញុំក៏យំតាមទូរស័ព្ទខ្ញុំក៏យំតាមទូរស័ព្ទដែរ And he promised to call me every week. បាទឥឡូវកូនខ្ញុំវាសន្យាថាវានឹងទូរស័ព្ទមកលេងខ្ញុំរៀងរាល់សប្តាហ៍ហើយ All living systems circular. អញ្ចឹងជាគេបញ្ហារបស់ប្រព័ន្ធមានជីវិតវាមានដំណើរជាវិលជុំបែបហ្នឹងឯង Blaming your children is not going to help. បាទតាមរយៈការដែលយើងស្ដីបន្ទោសកូនចៅរបស់យើងនឹងគឺมันអាចជួយបានទេ As parent, take action first. ក្នុងនាមយើងជាពុកម្ដាយគឺយើងត្រូវតែធ្វើសកម្មភាពអ្វីមួយសិន Decide what you want and do it. បាទអញ្ចឹងកំណត់នៅលទ្ធផលអ្វីដែលយើងចង់បានហើយយើងធ្វើទៅ And very soon, get out of the circle. Find out what you want. បាទក្នុងរយៈពេលដែលខ្លីគឺយើងត្រូវពេលដែលយើងដឹងអ្វីដែលយើងចង់បានហើយយើងត្រូវទីខ្លួនយើងត្រូវងើបចេញពីរង្វង់នៃបញ្ហានៃការស្ដីបន្ទោស After all, that's what we want for our children. We want them to be successful. បាទនេះហើយគឺជាអ្វីជាលទ្ធផលដែលយើងចង់បានមិនចឹងសម្រាប់អនាគតកូនរបស់យើងជាបុគ្គលដែលជោគជ័យ Don't let our emotion to block our way. អញ្ចឹងគឺយើងកុំអនុញ្ញាតឲ្យគ្រាន់តែផ្លូវអារម្មណ៍របស់យើងនឹងជាអ្នកបញ្ឈប់មិនជាអ្នករាំងស្ទះទៅលើជោគជ័យលទ្ធផលដែលយើងចង់បាន Decide what we want and then get up. អញ្ចឹងគឺកំណត់អ្វីដែលយើងចង់បានហើយយើងរកដំណោះស្រាយទៅ And then the problem will end very quickly. បាទពេលនោះបញ្ហារបស់យើងត្រូវបានបញ្ចប់គឺយ៉ាងលឿនជាទីបំផុត Then we can get on and do something that's important. អញ្ចឹងគឺពេលដែលយើងងើបចេញពីរង្វង់នៃបញ្ហានេះគឺយើងអាចសម្លឹងឃើញអ្វីជាឱកាសហើយយើងអាចធ្វើយកពេលវេលាធ្វើរឿងដែលសំខាន់សម្រាប់យើង Another characteristic of the system, which is our children and our family, is just one living system. បាទចរិតលក្ខណៈមួយទៀតគឺយើងទៅយល់អំពីលក្ខណៈជាប្រព័ន្ធព្រោះឪពុកម្ដាយនិងកូននឹងជាប្រព័ន្ធតែមួយទេ
A living system will resist change to maintain equilibrium. The resistance to change will cause delay between action and reaction. បាទគេថាប្រព័ន្ធមួយគឺវាតែងតែទប់ទល់ជាមួយនឹងការផ្លាស់ប្ដូរពីកត្តាខាងក្រៅគេថាការទប់ទល់ទៅនឹងការផ្លាស់ប្ដូរពីកត្តាខាងក្រៅនេះគឺធ្វើឲ្យមានការពន្យារវាងអំពើជាមួយនឹងប្រតិកម្ម A man smoked a lot of cigarettes. ឧទាហរណ៍មានបរិសម្នាក់ដែលគាត់ជក់បារីយ៉ាងច្រើន His wife said, please don't smoke too much. It's ភ not រិ good យា for you. គាត់បានប្រាប់ថាបងអើយកុំពិសាបារីច្រើនពេកវាខូចសុខភាពវាមិនល្អទេ He said, look at me, been smoking 10 years. បាទប្តី What's wrong with me? បាទប្តីគាត់និយាយតែម៉េចគាត់ថាខ្ញុំជក់10ឆ្នាំជាងហើយគ្មានបញ្ហាអីផង So he continued to smoke. បាទពេលនោះគាត់បន្តជក់ទៀត Then one day, he woke up, he cannot breathe. បាទស្រាប់តែថ្ងៃមួយជក់ទៅស្រាប់បើកភ្នែកឡើងពេលព្រលឹមដកដង្ហើមលែងរួច His lung has collapsed. បាទព្រោះសួតប្រកបដួលរលំហើយ Because the 10 years he not get sick because the system resists change. ពីព្រោះអី10ឆ្នាំដែលគាត់ពិសាបារីគាត់ជួបបារីហ្នឹងគឺដោយសារប្រព័ន្ធរាងកាយរបស់គាត់ហ្នឹងវាទប់ទល់ But if you continue, it will. ដល់ពេលដែលគាត់បន្តទៅបន្តិចទៀតវាអស់អាកម្លាំងទប់ទល់ហ្នឹង Even if you try to do good thing, it will resist បាទ change. ដូចគ្នាដែរបើសិនជាយើងចង់ធ្វើរឿងដែលល្អៗវិញក៏ប្រព័ន្ធវាមានការទប់ទល់ដូចគ្នា If you have a headache and you take medicine, you're not going to get better immediately. ឧទាហរណ៍ពេលដែលយើងឈឺក្បាលហើយយើងលេបថ្នាំពេលនោះមិនមែនមានថាយើងលេបភ្លាមយើងបាត់ឈឺក្បាលផ្លែតនោះទេ The system will resist. បាទពីព្រោះប្រព័ន្ធគឺវាតែងតែមានការទប់ទល់ Then after 1 hour, 2 hours, you get better. ដល់ពេលដែលយើងលេបថ្នាំហើយបន្តមក1ម៉ោង2ម៉ោងក្រោយអូខេយើងមានអារម្មណ៍ថាជាសះស្បើយ This is important in our relationship with our children. បាទនេះគឺជាចំណុចដែលសំខាន់បំផុតនៅក្នុងរឿងទំនាក់ទំនងរវាងយើងជាឪពុកម្ដាយនិងកូន When we want to give advice to our children, បាទពេលដែលយើងចង់ផ្ដល់ដំបូន្មានអាវ៉ាតការទូមានបដៅទៅដល់កូនរបស់យើង to study better, បាទឲ្យគេបដៅឲ្យគេរៀនខំរៀនឲ្យបានល្អជាងមុន generally to behave better, បាទហើយឲ្យមានកាប់កិរិយាល្អជាងមុន don't expect them to thank you. អញ្ចឹងពេលដែលយើងទៅបដៅកូនកុំរំពឹងទុកថាអាពាក្យបដៅរបស់យើងភ្លាមនោះកូននឹងនិយាយត្រឡប់ថាអូអរគុណមកនោះទេ Don't expect, said, oh, you're such a super dad and super mom. Kung You're rupang going to tu- help me. កុំរំពឹងថាពេលដែលយើងបដៅកូនទៅបដៅកូននឹងនិយាយថាអូប៉ាម៉ាក់ពិតជាប៉ាម៉ាក់ដ៏ឆ្នើមមែនអស្ចារ្យជួយអប់រំកូនល្អ Expect the opposite. អញ្ចឹងយើងបដៅកូនយើងត្រូវរំពឹងទុកលទ្ធផលផ្ទុយមកវិញ The face will change. ពេលនេះយើងឃើញទឹកមុខគេនឹងប្រែប្រួល Got angry. បាទទៅជាកំហឹងដាក់យើងមក And they will not do what you ask them to do immediately. បាទហើយយើងបដៅឲ្យគេធ្វើអ្វីដែលយើងចង់ធ្វើនោះគេមិនធ្វើតាមយើងភ្លាមនោះទេ But if you get angry, they will resist you even more. ប៉ុន្តែបើសិនជាឃើញគេមិនតាមយើងខឹងគេទៀតគេកាន់តែទប់ទល់កាន់តែចចេះមកទៀតហ่ะ Because the system, when you push the system, it push you back. The stronger you push, the stronger they push back. ចរិតលក្ខណៈរបស់ប្រព័ន្ធគេថាបើសិនជាយើងកាន់តែរុញយើងកាន់តែរុញកាន់តែបង្ខំគឺវាកាន់តែទប់ទល់មកវិញ The parent who said, I told you 20 times already, is the worst thing you can say to your son or your daughter. អញ្ចឹងដូចជាពុកម្ដាយខ្លះគាត់និយាយទៅកូនថាម៉ែប្រាប់កូនឯង20ដងហើយប៉ុន្តែមិនគាត់នៅតែមិនធ្វើទៀតណាអាឃ្លៀបែបនេះគឺឪពុកម្ដាយមិនគួរណាប្រើទៅលើកូនទេ First, maintain not happy face, but not angry face. បាទទី1ពេលដែលយើងបដៅទៅគេមិនស្ដាប់អញ្ចឹងគឺជំហានទី1រក្សាទឹកមុខឲ្យបានល្អមិនចេញកំហឹងហើយក៏មិនបង្ហាញពីអារម្មណ៍សប្បាយដែរ Even if you say it already 20 times, say it as if this is the first time you say it. អញ្ចឹងបើសិនជាយើងដឹងថាយើងបដៅពាក្យហ្នឹងទៅកូនយើង20លើកហើយក៏ដោយប៉ុន្តែយើងបដៅគេដូចយើងគិតថាដូចជាលើកទី1អញ្ចឹង And if doesn't work, you say it again next time, one more time. ហើយបើយើងនិយាយទៅម្ដងទៅគឺគេមិនស្ដាប់អញ្ចឹងយើងថែមម្ដងទៀតណា And one more time. ម្ដងទៀតដូចលើកទី1ដដែល They will change. ថ្ងៃនេះមួយគឺពេលគេនឹងផ្លាស់ប្ដូរ They are not stupid. They know you are right. អញ្ចឹងយើងថាក្មេងវាមិនល្ងងទេក្មេងកាលណាស្ដាប់ពាក្យដំបូន្មានយើងជាឪពុកម្ដាយទៅគាត់គិតថាឪពុកម្ដាយនេះគឺមានប្រសាសន៍គឺពិតជាត្រឹមត្រូវមែន But it is their duty to resist you. បាទប៉ុន្តែជាកាតព្វកិច្ចវាជាកាតព្វកិច្ចរបស់គាត់ដែលយើងត្រូវតែកកិតទប់ទល់ចេះជាមួយនឹងដំបូន្មានរបស់យើងជាឪពុកម្ដាយ Most parents and teachers like children who obey them immediately. មានគ្រូបរិញ្ញាឪពុកម្ដាយជាច្រើនគឺគាត់ចូលចិត្តណាស់កូនណាដែលគាត់និយាយទៅតាមគាត់ភ្លាមហ្មង And those who not obey immediately consider bad children, បាទហើ stubborn. យកូនណាដែលគាត់និយាយទៅមិនតាមគាត់ភ្លាម
ចឹងឪពុកម្ដាយច្រើនគាត់គិតថាក្មេងហ្នឹងកូនហ្នឹងឬកូនសិស្សហ្នឹងមិនល្អទេគឺជាក្មេងដែលក្បាលរឹងហើយ Now I have good news for you. ឥឡូវគឺសូមជូនព័ត៌មានល្អទៅដល់អស់លោកស្រីទាំងអស់គ្នាបាទ How many have stubborn children? បាទអស់លោកស្រីប្រហែលដែលមានកូនក្បាលរឹងបាទសូមលើកដៃ Stubborn children? You have stubborn kids? កូនដែលចេះនិយាយមិនសូវស្ដាប់ Congratulations, you have good kids. បាទអញ្ចឹងអបអរសាទរមានថាយើងមានកូនល្អហើយ Stubborn children are good children. បាទព្រោះតាមពិតក្មេងដែលក្បាលរឹងគឺជាក្មេងដែលល្អ A strong system will resist stronger. បាទព្រោះយើងដឹងថាប្រព័ន្ធដែលរឹងមាំគឺវាកកាត់វាទប់ទល់ក៏កាន់តែខ្លាំងដែរ They are just inconvenient children. បាទគ្រាន់តែគាត់ជាក្មេងជាកូនដែលធ្វើយើងមិនសូវមានភាពសុខស្រួលតែប៉ុណ្្នឹងឯង You have to say it 20 times before they do it. បាទអញ្ចឹងពេលខ្លះកូនខ្លះយើងត្រូវនិយាយអំពីហ្នឹង20ដងទើបគាត់ធ្វើតាម When you use bow and arrow, the one you want is the bow that's difficult to pull. បាទអញ្ចឹងដូចជាការដែលយើងមានធ្នូមួយអញ្ចឹងយើងធ្នូដែលយើងចង់បាញ់ព្រួយអញ្ចឹងធ្នូដែលខ្សែវាដែលពិបាកទាញនោះ The one that's easy to pull, when you let it go, the wind just blow them all over the place. បាទព្រោះបើសិនជាធ្នូនឹងខ្សែរបស់វាធូរបើយើងទាញមកវាធូរដែរពេលយើងបលែងព្រួយទៅហ្នឹងក៏វាទៅតាមដំណើរនៃខ្យល់បក់ដែរ The one that's very difficult to pull, when you let go, even strong wind cannot affect them. បាទតែបើធ្នូនោះដល់ខ្សែវាតង់ពិបាកទាញអញ្ចឹងពេលយើងបលែងព្រួយទៅបីខ្យល់បក់យ៉ាងណាក៏វាទៅត្រង់ដែរ So these stubborn children, if you can treat them properly, if you can educate them properly, once they accept your idea, their friend cannot change their mind. បាទអញ្ចឹងគឺសម្រាប់ក្មេងដែលថាចេះច្រើនតែក្បាលរឹងហ្នឹងគឺបើយើងជាឪពុកម្ដាយនេះយើងមានការផ្ដល់ការអប់រំយើងដឹកនាំគេឲ្យបានល្អឲ្យត្រឹមត្រូវជាទីបំផុតថ្ងៃណាមួយគេតាមយើងគឺគេតាមរហូតតែម្ដងមិត្តភ័ក្តិរបស់គេចង់អស់ទាញមិនងាយទេ Their bosses cannot change their mind. បាទប្រធានរបស់គេនៅថ្ងៃអនាគតក៏ពិបាកផ្លាស់ប្ដូរចិត្តគំនិតរបស់គេដែរ These are good children, បាទពួកគាត់គឺជាក្មេងជាកូនដែលល្អ strong, បាទគាត់ជាក្មេងដែលថារឹងមាំជាប្រព័ន្ធដែលរឹងមាំ but they need more time, need a lot of your time. គ្រាន់តែថាក្មេងប្រភេទនេះគឺគាត់ត្រូវការពេលវេលាពីយើងច្រើនជាងគេដែលយើងត្រូវការពេលវេលាសម្រាប់គាត់កាន់តែច្រើននៅក្នុងការអប់រំ If they're easy to persuade, usually other people also easy to persuade them. So you have to teach them differently. បាទចឹងគឺសម្រាប់កូនណាដែលគាត់ងាយតាមយើងមានថាងាយយើងបញ្ចុះបញ្ចូលហ្នឹងបងស្រីសួរតើជាកូនមកយ៉ាងម៉េចតែប៉ុន្តែកូនដែលងាយតាមយើងគាត់ក៏ងាយនឹងតាមអ្នកដទៃដែរអញ្ចឹងបើសិនយើងមានកូនដែលងាយតាមយើងត្រូវផ្ដល់ការអប់រំក្នុងមធ្យោបាយមួយឲ្យត្រឹមត្រូវជាទីបំផុត Both the stubborn children and children who obey too quickly, both of them don't think properly. បាទអញ្ចឹងគឺដូចជាក្មេងដែលថាបបាក់កែហើយក្មេងដែលងាយតាមយើងក្មេងដែលបបាក់តាមយើងនេះគាត់ក៏ជាក្មេងដែលមានការគិតមានថាការគិតដែលមិនត្រឹមត្រូវដូចគ្នា So the one that's stubborn don't want to listen, you have to reason with them. បាទអញ្ចឹងគឺដូចជាក្មេងដែលបបាក់តាមយើងហ្នឹងគឺយើងត្រូវតែនៅជាមួយគេមានថាផ្ដល់ឱវាទឲ្យគេ And this one that obey you all the time, don't instruct them too much. បាទប៉ុន្តែសម្រាប់ក្មេងដែលគាត់ចូលចិត្តតាមយើងងាយតាមយើងហ្នឹងគឺងាយអប់រំហ្នឹងគឺយើងកុំគិតតែបញ្ជាឬក៏ប្រាប់គេគ្រប់ពេលវេលា Make them think before they say yes. បាទអញ្ចឹងគឺយើងឲ្យគាត់គិតសិនមុនពេលដែលគាត់ឆ្លើយថាបាទឬក៏ចាស់នោះ So you said, what do you think you should do? អញ្ចឹងគឺយើងសួរគាត់ថាតើកូនគិតថាគាត់នឹងកូនត្រូវធ្វើយ៉ាងម៉េចទៅបាទ And then if they say this, I said, why you say this? Why you not say that? បាទហើយដល់ពេលដែលកូនថានិយាយបែបនេះមកយើងសួរគាត់ថាមិនក៏កូនគិតថាអញ្ចឹងមិនក៏កូនមិនគិតថាអញ្ចេះដែរមិនចេះទៅវិញ For the stubborn and easy one to convince, tomorrow we'll talk about tools that we can give them to make good decisions. បាទសម្រាប់ក្មេងដែលចេះមិនព្រមមិនងាយតាមយើងនោះគឺនៅថ្ងៃស្អែកយើងមានឧបករណ៍មួយចំនួនដើម្បីឲ្យក្មេងនឹងអាចយកទៅធ្វើក្មេងអាចធ្វើការសម្រេចចិត្តបានល្អត្រឹមត្រូវ Stubborn children, the more you push, the more they push back. បាទព្រោះក្មេងដែលចេះក្មេងដែលក្បាលរឹងហ្នឹងបើថាបើយើងកាន់តែបង្ខំកាន់តែរុញកាន់តែចេះកាន់តែទប់ទល់ However, if the decision come from the inside, there is nothing to resist. ប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយបើសិនយើងចេះឲ្យគាត់នឹងចេះបង្កើតការសម្រេចចិត្តចេញពីខាងក្នុងខ្លួនឯងមកអញ្ចឹងវាអត់មានហេតុផលដែលគាត់ត្រូវចេះទេ By giving them tools for them to make decision, you are not
telling them so the decision don't come from the outside from you, but they come from the inside from themselves. បាទអញ្ចឹងតាមរយៈការដែលយើងផ្ដល់ឧបករណ៍ឲ្យគាត់ចេះធ្វើការសម្រេចចិត្តដោយខ្លួនឯងពេលនោះគឺការសម្រេចចិត្តមិនមែនយើងជាអ្នកប្រាប់គាត់នោះទេអញ្ចឹងការសម្រេចចិត្តគឺការចេញពីក្នុងខ្លួនពីការគិតរបស់គាត់ផ្ទាល់ខ្លួនអញ្ចឹងគឺការចេះគឺអត់មានទេ For example, children don't want to go to school. បាទឧទាហរណ៍ថាក្មេងមិនចង់ទៅសាលារៀន Use this tool. បាទអញ្ចឹងយើងឲ្យឧបករណ៍នឹងទៅកូនយើងទៅក្មេងនឹងទៅ Make them make their own decision. បាទឲ្យគាត់ធ្វើការសម្រេចចិត្តផ្ទាល់ខ្លួនដោយខ្លួនឯង So let's talk about it tomorrow. អញ្ចឹងគឺនៅថ្ងៃស្អែកខ្ញុំនឹងជម្រាបជូនអំពីឧបករណ៍នៃការគិតបាទ When she walk and see a toy and she asked to buy again and she always asks me back this time can I buy or not សំណួរបងស្រីសួរថាបើសិនជាកូនមកតែគាត់សុំអ្វីមួយគាត់ដូចតុក្កតាឬគាត់របស់គាត់ចង់បានអញ្ចឹងគាត់សួរគាត់សុំឲ្យយើងជាម្ដាយទិញប៉ុន្តែយើងថាបរិស័ទមិនទិញឲ្យទេលើកនេះមិនទិញឲ្យទេប៉ុន្តែដល់ពេលលើក្រោយពេលណាក្រោយទៀតឃើញអានឹងដដែលចង់បានដដែលគាត់សួរតើពេលហ្នឹងកូនអាចបានដែរឬទេបាទអញ្ចឹងសំណួរសួរតើយើងគួរតែទិញឲ្យទេពេលហ្នឹងបាទ The question is the reason the reason have changed? បាទអញ្ចឹងគឺដូចជាកូនខ្លះគាត់បញ្យល់ទៅគឺគាត់ហេតុផលប៉ុន្តែដល់ពេលក្រោយនេះយើងសួរតើហេតុផលដែលយើងបានហេតុផលរបស់កូនហ្នឹងគឺបានផ្លាស់ប្ដូរខុសពីមុនដែរទេ For example, the last time you said no, I don't have enough money. បាទឧទាហរណ៍ដូចជាការមុននោះគឺយើងថាហេតុផលมันមានលុយគ្រប់គ្រាន់ Then they ask again, if you don't have enough money, that they still have to accept that reasoning. បាទអញ្ចឹងបើសិនជាយើងមានហេតុផលថារឿងហ្នឹងក៏យើងអត់មានលទ្ធភាពមិនមានលុយទិញឲ្យដែរអញ្ចឹងកូនក៏គួរតែយល់អំពីហេតុផលហ្នឹងដូចគ្នា Like I said, it's always a good idea to keep children waiting because you stretch their mind. បាទនេះគឺដូចខ្ញុំជម្រាបជូនវាជារឿងមួយដែលល្អបើសិនសម្រាប់ក្មេងយើងគួរតែឲ្យក្មេងនឹងរៀនចាំតែកាលណាយកក្មេងនឹងរៀនចាំគឺដូចជាការយើងជួយទាញចិត្តគំនិតក្មេងនឹងឲ្យមានការគិតរយៈពេលវែង You said that, cannot buy you this time because this is not your birthday. អញ្ចឹងយើងអាចនិយាយថាពេលនេះគឺមិនអាចទិញរបស់នេះជូនកូនបានឲ្យកូនបានទេព្រោះនេះមិនមែនជាថ្ងៃខួបកំណើតកូនទេ Then when it's birthday, you have to buy. បាទហើយដល់ពេលដែលយើងថ្ងៃខួបកំណើតរបស់គាត់យើងត្រូវតែទិញឲ្យហើយ One thing children learn from us that they must understand that when you promise something, you deliver. អញ្ចឹងគឺអ្វីដែលក្មេងទៅរៀនគឺបើសិនក្នុងនាមយើងជាពុកម្ដាយបើយើងសន្យាអ្វីមួយឲ្យកូនគឺយើងត្រូវតែបំពេញកិច្ចសន្យារបស់យើង My father is very good at this. He never promised. បាទអញ្ចឹងគឺសម្រាប់ឪពុកខ្ញុំវិញកាលពីចំនួនខ្ញុំនៅតូចគឺគាត់ប្រកែណាស់ត្រង់ចំណុចនេះគាត់មិនដែលសន្យាជាមួយខ្ញុំទេ Because when he promised, he do it. បាទព្រោះគាត់ដឹងថាបើគាត់សន្យាគាត់ត្រូវតែបំពេញមិនថាគ្រប់ពីសន្យា So most of the time he said, I will try, but I cannot promise you. អញ្ចឹងគ្រប់ពេលវេលាដែលខ្ញុំសុំអីគាត់ថាប៉ាមិនសន្យាជាមួយកូនទេប៉ុន្តែប៉ានឹងព្យាយាមឲ្យអស់លទ្ធភាព So the same with your daughter, If you promise, do it, but if not, look at the reason. You can explain again. The reason is still, the reason why I didn't buy you last time is still here. I still don't have the money. បាទអញ្ចឹងគឺហេតុផលគឺយើងនៅតែអាចបញ្យល់បានទៅឲ្យកូនរបស់យើងគេស្ដាប់បានអញ្ចឹងបើមិនថាទៅពេលហ្នឹងយើងបញ្យល់ក៏ទៅព្រោះពេលហ្នឹងគឺម៉ាក់នៅតែមិនទាន់មានលទ្ធភាពទិញឲ្យកូនអញ្ចឹងរឿងហ្នឹងរបស់នេះ It's a wonderful thing to teach your children to think. អញ្ចឹងវាគឺជារឿងមួយដ៏អស្ចារ្យណាស់ដែលសម្រាប់យើងជាពុកម្ដាយដែលយើងអាចបង្រៀនកូនឲ្យគាត់ចេះគិត So they're very good at this. បាទព្រោះកូនគឺគាត់ប្រកែទៅលើចំណុចនេះ Then they can grow with good thinking all the មាន time. ពេលដែលយើងធ្វើបំណឹងគឺធ្វើក្មេងនឹងលូតលាស់ធំពេញវ័យទៅគឺជាមួយនឹងទម្លាប់នៃការគិតគឺចេះរៀនគិត If you see in this situation, it means that if most of the boy or girl when we deny to buy the toy for them, they always sleep on the floor like that. And my baby, she didn't sleep on the floor. She listened to my reason. So if she fast to accept, it means that she fast to accept them. Not if she understand the reason. No. Maybe she just rational. She think about it. Yeah. The one that accept easily, it doesn't matter the reason. You don't have to tell them. You just say no. They said okay because. That's all. And they said okay. That's not good. Yeah. So
change them. For example, like buying something every week to them, but actually we find out that it's not good. And it should be focused on training or learning something, but when we want to change it immediately, it cannot change. So what can we have to do? Well, probably the best way is to do less and less of it, and more waiting. You have to learn, have the child learn to wait, and give them something in exchange. So I will do this, but you have to do this. It doesn't matter. At least they learn disappointment. One thing we have to teach our children is to learn to accept disappointment. Because why? In life, there's always disappointment, right? So if you don't teach them, if everything they want they get, you are not teaching the child a very good lesson, because that's not what life is all about. So disappointment is good for them. Crying a little bit is good for them. So let me just continue on. So like I said before, you know, children are always love to learn. What they hate is being taught. បាទចឹងគឺអនុញ្ញាតបន្តទៀតហើយដូចខ្ញុំបានជម្រាបជូនចំណុចខាងដើមថាសម្រាប់កុមារគឺគេស្រឡាញ់ជាមួយនឹងការសិក្សារៀនសូត្រប៉ុន្តែអ្វីដែលគេស្អប់នោះគឺគេមិនចង់ឲ្យនរណាម្នាក់មកបង្រៀនខ្លួន Children love to do the right thing, but they hate to be told do it. បាទពីព្រោះក្មេងគឺគាត់ចូលចិត្តគាត់ស្រឡាញ់ចង់ធ្វើរឿងដែលត្រឹមត្រូវប៉ុន្តែគាត់ស្អប់មិនចង់ឲ្យគេមកបញ្ជាគេមកប្រាប់ថាធ្វើអញ្ចឹងបាទ Like I said, when in our family we have our two older children to look after the little one, they love it. បាទអញ្ចឹងគឺដូចជាកូនរបស់ខ្ញុំគ្រូសាស្ត្ររបស់ខ្ញុំបើសិនជាមានកូនប្រុសស្រីរបស់ខ្ញុំដែលធំហ្នឹងគឺឲ្យមានកាតព្វកិច្ចជួយមើលបងអូនពេលនោះគឺគាត់ចង់ជួយបង្រៀនតែស្រឡាញ់តែម្ដង Because now it comes from the inside. It's not me telling them that come from the outside. បាទពីព្រោះពេលនេះគឺជារឿងជាការសម្រេចចិត្តកើតចេញមកពីកត្តាខាងក្នុងមិនមែនជារបៀបដែលខ្ញុំបញ្ជាខ្ញុំប្រាប់ឲ្យគេត្រូវតែធ្វើនោះទេ So if they love to learn, it comes from the inside. If you taught them, it comes from the outside. They will resist you. បាទអញ្ចឹងបើសិនជាយើងគេស្រឡាញ់ជាមួយនឹងការសិក្សារៀនសូត្រនោះគឺជារឿងដែលកើតចេញពីផុសពីចិត្តគំនិតខាងក្នុងរបស់គេមកប៉ុន្តែបើសិនជាយើងប្រាប់គេឬក៏យើងបញ្ជាគេនោះគឺវាទៅជារឿងពីកត្តាខាងក្រៅទៅវិញ I said that every day I give my children 5 words, difficult words. បាទអញ្ចឹងដូចជារៀនរាល់ថ្ងៃខ្ញុំតែងតែផ្ដល់ពាក្យ5ជាពាក្យដែលពិបាកឲ្យទៅកូនរបស់ខ្ញុំ And if I didn't, they will ask for it. បាទអញ្ចឹងបើសិនជាខ្ញុំមិនបានឲ្យគឺគេនឹងសួរមកខ្ញុំតែម្ដង They didn't say, good, Father didn't tell us anything today, you know, we can rest. No, he said, where's the 5 words? បាទអញ្ចឹងគឺគាត់មិនពេលដែលខ្ញុំពេលមិនឃើញខ្ញុំឲ្យនោះគាត់មិនមែនអត់ទៅថ្ងៃនេះប៉ាមិនឲ្យពាក្យទេឆ្លាស់ចិត្តទេអត់ទេពេលដែលខ្ញុំឲ្យគឺគាត់សួរអូប៉ាថ្ងៃនេះគឺមិនក៏ប៉ាបានឲ្យពាក្យ5ឲ្យខ្ញុំអញ្ចឹង The living system always resists change. បាទគេថាប្រព័ន្ធមានជីវិតគឺវាតែងតែទប់ទល់ទៅនឹងការផ្លាស់ប្ដូរ So if this is the result and this is the time, every change will go through this kind of curve. បាទអញ្ចឹងបើសិនជានេះជាលទ្ធផលឡើងលើនេះជាពេលវេលាបើយើងមើលទៅលើដំណើរនៃការទប់ទល់ដំណើរនៃការផ្លាស់ប្ដូរគឺវានឹងឡើងទៅបែបនេះជាខ្សែកោង Suppose you are advising or wanting to change your child behavior. បាទឧទាហរណ៍ថាបើសិនជាអលឺស្រីដែលយើងចង់ផ្ដល់អាវ៉ាតឬក៏ចង់ទូមានឲ្យទៅកូនរបស់យើងឲ្យគេមានអាកប្បកិរិយាល្អ For many days, many weeks, nothing changed. បើយើងព្យាយាមអប់រំគេជាច្រើនសប្តាហ៍ជាច្រើនខែជាច្រើនថ្ងៃប៉ុន្តែអត់មានអ្វីជាលទ្ធផលផ្លាស់ប្ដូរទេ That's because they are resisting you. បាទនឹងគឺដោយសារជាហេតុផលដែលគេនឹងគឺទប់ទល់គេចេះជាមួយយើងហើយ And the more you force them, the longer it takes. បាទហើយបើសិនយើងកាន់តែបង្ខំគេគឺរយៈពេលនៃការទប់ទល់នឹងគឺកាន់តែយូរ When they're ready, they change. បាទពីព្រោះទេពិតបើសិនជាយើងផ្ដល់ដំបូន្មានឲ្យគេទៅពេលដែលគ្រប់គ្រាន់ទៅគឺគេនឹងផ្លាស់ប្ដូរ So that's the delay, that's the resistance. បាទនេះហើយគឺជាការពន្យាពេលនៅក្នុងការទប់ទល់ Don't stop, just continue.
អញ្ចឹងគឺយើងកុំឈប់មិនថាយើងកុំបោះបង់បន្តទៀត This is when you start to say, I told you for 20 times already. បាទត្រង់ចំណុចនេះដែលយើងតែនិយាយដែលយើងបាននិយាយថាម៉ាក់ប្រាប់កូនឯងនឹង20 ដងហើយបាទថាមិនក៏នៅតែមិនធ្វើទៀត Don't do that. Do 21 times. បាទអញ្ចឹងគឺយើងកុំថាអញ្ចឹងធ្វើលើកទី21បាទធ្វើលើកទី22 23 And one day you're surprised because they are doing this already. បាទស្រាប់ដល់ពេលថ្ងៃណាមួយយើងឃើញតែកូនរបស់យើងគឺចាប់ផ្ដើមធ្វើអ្វីដែលយើងចង់ឲ្យធ្វើតែម្ដង Now it is our time to congratulate them. បាទនេះហើយដែលយើងឃើញអញ្ចឹងជាពេលវេលាដែលយើងត្រូវអបអរសាទរជាមួយនឹងលទ្ធផលកូនរបស់ Now យើង we can reinforce by taking out for ice cream or បាទអ something. ញ្ចឹងគឺជារបៀបមួយដែលយើងត្រូវជំរុញទឹកចិត្តប្រកបបន្ថែមទៀតតាមរយៈការដែលយើងនាំគាត់ទៅខាងក្រៅញ៉ាំការ៉េមជាដើម Don't give ice cream here. ប៉ុន្តែកុំឲ្យការ៉េមពេលដែលគាត់នៅកកាត់នេះឯង Otherwise you're just bribing them. បាទបើមិនឆ្លោះទេវាទៅជារឿងដែលសោកប៉ាន់ឲ្យគាត់ដូរអាកប្បកិរិយាទៅវិញ You are rewarding their bad behavior. បាទអញ្ចឹងដូចជាការដែលយើងទៅឲ្យរង្វាន់អាកប្បកិរិយាអាក្រក់អញ្ចឹង Then immediately things change. ប៉ុន្តែបើយើងព្យាយាមដល់ថ្ងៃណាមួយគឺមានការផ្លាស់ប្ដូរកើតឡើង Because the change comes from the inside, they want to change. It's permanent. បាទដោយសារតែការផ្លាស់ប្ដូរនោះគឺវាកើតចេញពីកត្តាខាងក្នុងអញ្ចឹងគឺគាត់នឹងបន្តនិរន្តរភាពនៃការផ្លាស់ប្ដូរបន្តទៀត If you punish them here, then they will do something for you, but when you're gone, they do continue doing the bad behavior like before. បើសិនជាគាត់មិនព្រមតាមយើងគាត់ចេះទៅនេះហើយយើងបខំគាត់បញ្ជាគាត់ទៅនេះគាត់អាចធ្វើពេលដែលយើងនៅខ្មែរស្រាប់តែពេលដែលយើងទៅណាបាត់គាត់នឹងធ្វើមិនល្អបែបនឹងម្ដងទៀត This doesn't matter whether it is the terrible two or this is the troublesome teen, the same. បាទនេះគឺមិនមែនការឡើងសម្រាប់តែកូនរបស់យើងនៅតូចឬពេលដែលកូនរបស់យើងជំទង់ពេញវ័យដែលពិបាកនោះទេ So because there is always resistance, super dad and super mom must be very patient. បាទអញ្ចឹងគឺដោយសារតែមានការទប់ទល់បែបនេះជាលក្ខណៈរបស់ប្រព័ន្ធមានជីវិតអញ្ចឹងក្នុងនាមយើងជាឪពុកម្ដាយដ៏ឆ្នើមគឺយើងត្រូវតែមានការអត់ធ្មត់ Just tell yourself, I'm not going to let them win. បាទអញ្ចឹងគឺលោកអ្នកគឺអាចប្រាប់ខ្លួនឯងក្នុងនាមយើងជាពុកម្ដាយប្រាប់ថាខ្ញុំមិនឲ្យកូនរបស់ខ្ញុំម្នាក់នឹងវាឈ្នះខ្ញុំទេ Because if you give up and start hitting them or punishing them, they win. បាទបើសិនជាកូននឹងមកតាមយើងចាប់ផ្ដើមខឹងយើងចាប់ផ្ដើមដាក់ពីនៃទៅកូនអញ្ចឹងដូចកូននឹងឈ្នះយើងហើយជាឪពុកម្ដាយ If you bribe them to do what you want, that's also you lose. ហើយបើសិនជាយើងសូកគាត់ឲ្យគាត់ផ្លាស់ប្ដូរអាកប្បកិរិយាអាក្រក់ហ្នឹងទៅជាល្អនោះអាហ្នឹងគឺដោយកូននេះជាអ្នកឈ្នះបាទយើងចាញ់ It's not good for them. បាទអញ្ចឹងគឺមធ្យោបាយទាំងអស់នេះវាមិនមែនជាមធ្យោបាយជារបៀបនៃការចិញ្ចឹមកូនដ៏ល្អទេ Gandhi said, those who want to be good are not in the hurry. They know that to impregnate people with goodness take a long time. មហាត្មាហ្គានឌីក៏និយាយថាអ្នកដែលចង់ធ្វើខ្លួនទៅជាមនុស្សល្អមិនគួរណាមិនត្រូវមានភាពតក់កុហលទេពីព្រោះគេដឹងថាដើម្បីអប់រំមនុស្សម្នាក់ឲ្យល្អទៅបានគឺត្រូវការពេលវេលា But Mahatma Gandhi never done operacy before. មហាត្មាហ្គានឌីគាត់មិនដែលបានរៀនអបរេស៊ីពីមុនទេ If you know operacy, it doesn't take that much time. បាទប៉ុន្តែបើសិនជាយើងយល់អំពីអបរេស៊ីមិនទៅការចំណាយពេលវេលាយូរដោយគាត់ថានោះទេ It's actually quite good, quite fast. បាទទូទៅយើងឃើញថាល្អហើយយើងអាចធ្វើបានលឿនទៀតមិនពិបាកទេ The reason for that's very simple. បាទហេតុផលទៅលើចំណុចនេះគឺសាមញ្ញទេ No children want to be bad. បាទគ្មានកូនណាម្នាក់កើតមកប្រាថ្នាចង់ធ្វើខ្លួនជាមនុស្សអាក្រក់ទេ No teenagers would like to fail. បាទគ្មានយុវជនណាម្នាក់ដែលចង់បរាជ័យនោះទេ And if you show them how to do it, they will take your advice. បាទប៉ុន្តែបើសិនយើងបង្ហាញផ្លូវគាត់យើងប្រាប់គាត់អំពីរបៀបដែលគាត់អាចធ្វើបានគឺគាត់នឹងស្ដាប់អាវ៉ាតរបស់យើងគាត់នឹងធ្វើតាម But it's not going to happen tomorrow. បាទប៉ុន្តែពេលដែលយើងបដៅគាត់ថ្ងៃនេះមិនមែនថ្ងៃស្អែកទេគាត់ផ្លាស់ប្ដូរតាមយើងភ្លាមទេ Maybe a month or 2 months, that's all it takes. គាត់អាចថា2ខែទៅ2ខែអានឹងវាសមហេតុផលបាទ I'm talking about behavior that have last for years. You can change it within a few months. ខ្ញុំនិយាយថាគឺជាអាកប្បកិរិយាក្មេងដែលអាក្រក់ដែលគាត់មានទម្លាប់ហ្នឹងគឺរាប់ឆ្នាំហើយ2-3ឆ្នាំហើយដែលយើងត្រូវចំណាយពេលទៅ2ទៅ3ខែយើងអាចធ្វើបាន Stubborn children is like a turtle, you cannot change them fast. បាទអញ្ចឹងក្មេងដែលចេះក្មេងដែលក្បាលរឹងហ្នឹងគឺដូចជាសត្វអណ្ដើកអញ្ចឹងយើងមិនអាចបង្ខំបានទេ This little boy
have a turtle, but he want a racing car. អញ្ចឹងដូចជាកុមារានេះគាត់ចង់បណ្ណាងឡានប៉ុន្តែគាត់ឡានដែលគាត់មានគឺមានតែដើម So he pushed the turtle, vroom, vroom, vroom. អញ្ចឹងគឺគាត់រុញឃើញដើមនោះយឺតគាត់រុញតែម្ដង But when the boy stopped pushing, the turtle ហើយដល់ពេលដែលកុមារាហ្នឹងគាត់ឈប់រុញដើមហ្នឹងនៅគឺមកវិញធម្មជាតិ So parents who want quickly by bribing the child or punishing them don't understand this system. បាទអញ្ចឹងគឺឪពុកម្ដាយដែលគាត់ចង់បានលទ្ធផលលឿនតាមរយៈការសោកទៅលើអាកប្បកិរិយាអាក្រក់របស់ក្មេងឬក៏ដាក់ពិន័យទៅលើក្មេងគឺมันអាចជួយអ្វីបានច្រើនទេ Because when we stop rewarding them, when we stop bribing them, when we stop punishing them, they just go back to the way they were. បាទពីព្រោះនៅពេលដែលយើងឈប់ដាក់ពិន័យទៅគេយើងឈប់សោកគេគឺគេធ្វើដូចដើមដូចអាចាស់ដដែល To cause changes come from the inside will take a bit more time. អញ្ចឹងគឺដើម្បីឲ្យយើងអាចផ្លាស់ប្ដូរបានគឺយើងបង្កើតការផ្លាស់ប្ដូរពីកត្តាខាងក្នុង But not very long. បាទបើសិនជាវាមិនកើតចេញពីកត្តាខាងក្នុងទេមិនសូវបានយូរអង្វែងទេ Now, your children is a living system. បាទអញ្ចឹងគឺសម្រាប់កូនប្រុសស្រីរបស់អលលស្រីទាំងអស់គ្នាគឺយើងគាត់ជាប្រព័ន្ធមានជីវិតមួយ In a living system, the whole is always greater than the sum of its part. អធិស្ឋាននេះលូតហ្វុនបន្តិចបាទតែចង់និយាយថានៅក្នុងប្រព័ន្ធនោះវាទៅជាលេខយោលេខ7គឺថានៅក្នុងប្រព័ន្ធទាំងឡាយទាំងផ្នែកទាំងមូលរបស់ប្រព័ន្ធគឺវាតែមានភាពអស្ចារ្យជាងការដែលយើងយកបំណែកតូចៗនេះគឺបូកបញ្ចូលគ្នាទៅទៀត What I'm saying is our children is capable of being greater than we believe they could. អ្វីដែលខ្ញុំកំពុងតែជម្រាបជូនគឺចង់មានន័យថាកូនរបស់យើងគឺជាបុគ្គលដែលកាន់តែគឺអស្ចារ្យបំផុតអស្ចារ្យជាងអ្វីដែលយើងជាពុកម្ដាយនេះគឺជឿដែលយើងគិតទៅទៀត If you have a glass of water like this, បើសិនជាយើងមានទឹកកន្លះដបបែបនេះ most people think, oh, this bottle can quench my thirst. បាទអញ្ចឹងគឺមនុស្សជាច្រើនគាត់គិតថាទឹកដបប៉ុណ្ណឹងគឺអាចធ្វើខ្ញុំបាត់ស្រីទឹកមួយផ្លែត But it's capable of much more than that. បាទប៉ុន្តែទីពិតទឹកមួយដបកន្លះលីត្រប៉ុណ្នេះគឺវាមានអានុភាពអស្ចារ្យពីអ្វីដែលយើងគិត If you can transform this water into nuclear material, it can generate power for many years. This glass of water. បើសិនជាយើងអាចបំលែងទឹកប៉ុណ្ណឹងទឹកមួយដបតូចនេះប៉ុណ្នេះយើងដាក់នៅក្នុងយើងបង្កើតទៅជាឧបករណ៍នៃអាវុធនុយក្លេអ៊ែរអញ្ចឹងគឺគេអាចបង្កើតទៅជាអគ្គិសនីប្រើបានរាប់សិបឆ្នាំរាប់ឆ្នាំ Every atom in the water here have power beyond our imagining. ពីព្រោះអង្គធាតុគឺអាតូមទាំងឡាយដែលនៅក្នុងទឹកប៉ុណ្ណឹងគឺវាមានអានុភាពអស្ចារ្យលើសពីអ្វីដែលយើងគិតដល់ទៅទៀតនោះ Our children is capable of much greater. អញ្ចឹងគឺសម្រាប់កូនប្រុសស្រីរបស់យើងគាត់ជាបុគ្គលដែលមានភាពអស្ចារ្យលើសពីអ្វីដែលយើងគិតថាគេអាចធ្វើបាន We imagine possible. អញ្ចឹងគឺយើងជាឪពុកម្ដាយគឺយើងត្រូវតែធ្វើការសម័យថាគេអាចធ្វើបានបែបនេះ We don't know what they're capable of. ហើយទីពិតគឺយើងមិនដឹងថាគេអាចធ្វើអ្វីបានអស្ចារ្យយ៉ាងណានោះទេ One thing for sure, it's much greater than you and I could imagine. ប៉ុន្តែអ្វីដែលយើងប្រកាសបំផុតនោះគឺគាត់ប្រកាសណាស់គាត់អាចធ្វើរឿងដែលអស្ចារ្យពេលខ្លះលើសពីអ្វីដែលយើងរំពឹងទុកទៅទៀត Einstein, for example, the parent probably never imagined. អញ្ចឹងយើងមើលដូចជាអញស្តាញអញ្ចឹងអញស្តាញគឺអាចថាពុកម្ដាយរបស់គាត់មិនអាចរំពឹងថាគាត់ជាបុគ្គលដ៏អស្ចារ្យអញ្ចឹងទេកាលពីមុននោះ Gandhi's father and mother probably never dreamed his son. បាទអញ្ចឹងអាចថាពុកម្ដាយរបស់មហាត្មកន្ធីគាត់ប្រហែលជាមិនបានគិតថាកូនរបស់គាត់ជាបុគ្គលដ៏អស្ចារ្យបែបនេះទេ So we have to expect our children to be great. អញ្ចឹងគឺយើងជាមេដាបេដារបស់កូនគឺយើងត្រូវតែរំពឹងទុកធំធេងពីកូនរបស់យើង Because our expectation will make it come true. បាទពីព្រោះការរំពឹងទុកក្តីរំពឹងទុករបស់យើងទៅលើកូនគឺវាជាកត្តាបង្កើតលទ្ធផលនៃការរំពឹងទុកនោះ A system is capable of being far greater than the part. បាទពីព្រោះលក្ខណៈជាប្រព័ន្ធគឺវាតែមានភាពអស្ចារ្យលើសពីអ្វីដែលជាបំណែកតូចៗរបស់វា If you look at the Buddha as a person and compare it to another monk, the part is almost the same. បើសិនជាយើងឆ្លុះបញ្ចាំងអំពីទូខ្លួនហើយថារាយការណ៍អ្វីដែលជាផ្នែករបស់ពុទ្ធដែលព្រះអង្គមានជាមួយនឹងបុគ្គលធម្មតាឬក៏ប្រសង់ដ៏ធម្មតាគឺផ្នែកនីមួយៗគឺដូចគ្នា Two arms, two legs, one brain, same.
មានអីដោយតែគ្នានឹងដៃពីរជើងពីរខួរក្បាលមួយ But we know the Buddha is far greater, is capable of being greater. And every one of us can be far greater than what we are. បាទប៉ុន្តែអ្វីដែលយើងបានដឹងយើងថាព្រះពុទ្ធគឺព្រះអង្គជាម្ចាស់គឺព្រះអង្គជាបុគ្គលដែលអស្ចារ្យបំផុតលើសពីអ្វីដែលយើងគិតដល់នោះអញ្ចឹងគឺសម្រាប់មនុស្សយើងគ្រប់រូបយើងអាចមានភាពអស្ចារ្យជាងអ្វីដែលយើងគិត And that's depend on the parents. បាទអញ្ចឹងគឺអ្វីដែលការlàmបែបនេះគឺវាអាស្រ័យទៅលើគេថាភាពឯករាជ្យភាពបាទ We can transform our children to become great. បាទអញ្ចឹងគឺយើងអាចផ្លាស់ប្ដូរទម្រង់កូនប្រុសស្រីរបស់យើងជាបុគ្គលដ៏អស្ចារ្យ To be great, our children must be able to fulfill all the 5 natural laws. ដើម្បីធ្វើឲ្យកូនរបស់យើងជាបុគ្គលដ៏អស្ចារ្យទៅបានគឺកូនរបស់យើងក៏ត្រូវតែដឹកនាំជីវិតគឺត្រូវគោរពទៅលើច្បាប់ទាំង5នេះ So that's what we have to teach them. បាទនេះជាគំនិតដែលជាមេរៀនដែលឲ្យលោកស្រីគឺយើងត្រូវបង្រៀនបន្តទៅដល់កូនរបស់យើង This breakfast every morning with my children. អញ្ចឹងគឺមានខ្ញុំញ៉ាំអាហារពេលព្រឹកជាមួយនឹងកូនរបស់ខ្ញុំ I teach them about the 5 natural laws. បាទអញ្ចឹងគឺខ្ញុំបានបង្រៀនច្បាប់ធម្មជាតិទាំង5ឲ្យកូនខ្ញុំ Now they can see the practical, how to use this in practical term as a student, as a family member. អញ្ចឹងគឺកូនរបស់ខ្ញុំឥឡូវគឺគេចាប់ផ្ដើមមើលឃើញលក្ខណៈជាក់ស្ដែងការអនុវត្តជាក់ស្ដែងបានទៅលើច្បាប់ទាំង5នេះនៅក្នុងគ្រួសារនៅក្នុងចំណោមសាលារៀនគឺមិត្តភ័ក្តិរបស់គាត់ If you look at all the great people, they might not know the 5 natural laws, but they practice it. បាទបើសិនជាលោកស្រីស្គាល់បុគ្គលដ៏អស្ចារ្យទាំងឡាយដែលយើងបានស្គាល់នៅលើពិភពលោកនេះគាត់ប្រហែលជាមិនបានដឹងថាជាច្បាប់ធម្មជាតិទាំង5នេះទេប៉ុន្តែរបៀបនៃការដែលគាត់ដឹកនាំជីវិតគាត់បានអនុវត្តស្របជាមួយនឹងចំណុចទាំង5នេះ For example, none of them are violent people. បាទខ្ញុំឧទាហរណ៍ថាក្នុងចំណោមមនុស្សទាំងអស់នេះបុគ្គលទាំងអស់នេះមិនមានបុគ្គលណាម្នាក់ជាបុគ្គលដែលមានហិង្សាទេ Because if you're violent, it is actually conflict with number 3 and number 4. បាទពីព្រោះបើសិនជាយើងជាបុគ្គលដែលមានហិង្សាគឺយើងអាចល្មើសឬក៏ផ្ទុយជាមួយច្បាប់ទី3និងច្បាប់ទី4ហើយ None of these people discriminate other people. បាទហើយមិនមានបុគ្គលណាម្នាក់ក្នុងចំណោមនេះជាបុគ្គលដែលមានកំណត់ឬអើងនោះទេ And all people are great teachers. They expand their knowledge to other people. បាទហើយបុគ្គលទាំងអស់នេះគឺជាគ្រូបង្រៀនដ៏អស្ចារ្យពេលដែលគាត់អស្ចារ្យបែបនេះហើយគាត់មានចំណេះដឹងបែបនេះគាត់តែងតែចង់ចែករំលែកនិងបង្រៀនទៅដល់មនុស្សដទៃទៀតជាច្រើននៅលើពិភពលោក For me, if we want to teach our children to become great, help them to understand the 5 natural laws. បាទសម្រាប់ខ្ញុំគិតថាបើរបៀបនៃការផ្ដល់ការអប់រំដែលយើងអាចជួយឲ្យកូនរបស់យើងខ្លាចជាបុគ្គលដ៏អស្ចារ្យនោះគឺខ្ញុំគិតថាជារបៀបដែលយើងអាចត្រូវបង្រៀនច្បាប់ទាំង5ហ្នឹងឲ្យកូនរបស់យើងគាត់យល់គាត់អាចធ្វើបាននៅក្នុងជីវិត There's a very beautiful saying that said that you cannot touch the petal of a flower without causing the stars to tremble. មានគំនិតមួយដែលគេបានលើកឡើងគេបាននិយាយយ៉ាងល្អប្រសើរបំផុតនោះគេនិយាយថាអ្នកមិនអាចប៉ះតបផ្កាដោយមិនឲ្យរំជួយទៅដល់ផ្កាយបាននោះទេ Little action that we do can cause great changes in this world. បាទមានន័យថាទង្វើសកម្មភាពតូចៗដែលយើងបានសម្ដែងទៅគឺវាជាឥទ្ធិពលទៅដល់រឿងដ៏អស្ចារ្យធំៗនៅលើពិភពលោក We might just stop our children from having fight with the little sister. អញ្ចឹងគឺយើងអាចបញ្ឈប់កូនរបស់យើងពេលដែលគាត់ឆ្លោះគ្នាជាមួយនឹងប្អូននេះអញ្ចឹងទៅ Teaching them to share things. អញ្ចឹងគឺយើងបង្រៀនឲ្យគាត់នឹងគឺចេះចែករំលែករបស់គ្នា That single little action may in the future create your children to be great leader that change this world. អញ្ចឹងគឺអាចថាទង្វើដែលយើងបង្រៀនកូនតូចៗបែបហ្នឹងជារៀងរាល់ថ្ងៃនេះវាអាចជួយវាអាចជាឥទ្ធិពលជួយផ្លាស់ប្ដូរអនាគតកូនរបស់យើងខ្លាចជាបុគ្គលដ៏អស្ចារ្យហើយគាត់ខ្លាយទៅជាអ្នកផ្លាស់ប្ដូរពិភពលោកបានល្អប្រសើរទៅទៀត Sometimes as parents we underestimate ourselves. បាទពេលខ្លះក្នុងនាមយើងជាឪពុកម្ដាយគឺយើងមានការកំណត់ខ្លួនឯងទាបជាងអ្វីដែលយើងមានអាចធ្វើបាន You ask a woman, what do you do? យើងសួរស្ត្រីម្នាក់យើងសួរតើអ្នកធ្វើអីកំពុងធ្វើអី She feel a little embarrassed to answer a question. ពេលនោះគឺគាត់មានអារម្មណ៍ដូចជាអៀនខ្មាស់ជាមួយយើងក្នុងការឆ្លើយតបទៅវិញ She said, "Oh, I just a housewife." បាទអញ្ចឹងគឺគាត់និយាយថាខ្ញុំគ្រាន់តែជាមេផ្ទះទេ Being a mother is one of the most important and more responsible job that ever have in the world. បាទទីពិតក្នុងនាមជាមេផ្ទះជាម្ដាយគាត់គឺជាបុគ្គលដែលសំខាន់បំផុតដែលមានការទទួលខុសត្រូវអស្ចារ្យបំផុតសម្រាប់ពិភពលោក We
Many great leaders, when you ask where do you get this wisdom from, usually they said it either from my mother or my father. យេស៊ូបុគ្គលដែលអស្ចារ្យទាំងឡាយយេស៊ូគាត់តើកតេបណ្ឌិតដែលគាត់មានឬក៏ភាពអស្ចារ្យដែលគាត់មានគាត់បានមកពីណាពេលច្រើនគឺគាត់ឆ្លើយថាខ្ញុំបានពីឪពុកឬក៏ម្ដាយរបស់ខ្ញុំ The truth is also the same. For evil people, usually it comes from their home. បាទដូចគ្នាដែរគឺផ្ទុយមកវិញក៏ដូចគ្នាថាបុគ្គលដែលអាក្រក់ទាំងឡាយដែលគាត់ធ្វើអាក្រក់នោះគឺដោយសារតែគាត់ទទួលបានគំនិតអាក្រក់ពីគ្រួសាររបស់គាត់កាលពីគាត់នៅពីក្មេង The role of parent is to nurture the children to become the best person they can possibly be. បាទអញ្ចឹងគឺតួនាទីរបស់មេដាបេដាគ្រប់រូបគឺគាត់ត្រូវជួយឲ្យកូនប្រុសស្រីរបស់គាត់គឺខ្លាយទៅជាបុគ្គលដ៏ល្អបំផុតតាមដែលគាត់អាចធ្វើទៅបាន That's why I said if you love Cambodia, be the best parent you can. បាទដូចខ្ញុំបានជម្រាបជូនថាបើសិនជាអលោកស្រីគឺយើងស្រឡាញ់ប្រទេសកម្ពុជាអ្វីដែលយើងត្រូវធ្វើគ្រាន់តែយើងត្រូវធ្វើខ្លួនជាឪពុកម្ដាយដ៏អស្ចារ្យ Because in the future, your children become the leader of this nation. បាទពីព្រោះកូនរបស់យើងកូនប្រុសស្រីរបស់យើងសប្តាហ៍ថ្ងៃនេះនៅថ្ងៃអនាគតគាត់អាចនឹងក្លាយទៅជាអ្នកដឹកនាំដ៏អស្ចារ្យ There are three very high role of parents. បាទមានតួនាទី3ដែលខ្ពស់បំផុតមានថាជាមានអត្ថន័យយ៉ាងជ្រាលជ្រៅក្នុងនាមជាអ្នកដឹកនាំឬក៏ឪពុកម្ដាយ To accept, to nurture, and to protect. បាទទទួលយកចិញ្ចឹមហើយនឹងការពារ And this job never stops. បាទហើយកាតព្វកិច្ចកិច្ចការងារនេះមិនត្រូវបានបញ្ចប់នោះទេ It's a 24 hours a day. ហើយវាមានរយៈពេល24ម៉ោងក្នុងមួយថ្ងៃ 7 days a week and 356 days a year. 7ថ្ងៃក្នុងមួយសប្តាហ៍365ថ្ងៃក្នុងមួយឆ្នាំ It is the most lowest paid job in the world. បាទនេះគឺជាការងារដែលទទួលបានប្រាក់បៀវត្សទាបជាងគេបំផុតនៅលើពិភពលោក And yet it is the most important. បាទប៉ុន្តែជាកិច្ចការងារមួយដែលសំខាន់បំផុត There is nothing more sad, there is nothing sadder than the waste of human resource. បាទគេថាគ្មានអ្វីដែលធ្វើឲ្យយើងមានអារម្មណ៍ក្រៀមក្រំបំផុតនៅពេលដែលយើងមើលឃើញការខាត់បង់ធនធានដ៏អស្ចារ្យរបស់មនុស្ស Many great beings cannot achieve their greatness because of the parents. បាទមានអ្នកនាំមានជាបុគ្គលដ៏អស្ចារ្យទាំងឡាយអស្ចារ្យមួយចំនួនដែលគាត់ខាត់បង់នៅភាពអស្ចារ្យរបស់ខ្លួនគឺដោយសារតែគ្រួសាររបស់គាត់និងឪពុកម្ដាយរបស់គាត់នោះ To accept, it means that some of our children, are naughty, some of them are good, some of them clever, some are not clever. អញ្ចឹងគឺតួនាទីទី1របស់អ្នកនាំជាឪពុកម្ដាយគឺទទួលយកនេះគឺគាត់ថាពេលដែលយើងមានកូនខ្លះឆ្លាតកូនខ្លះមិនសូវឆ្លាតកូនខ្លះស្រួលកូនខ្លះមិនសូវស្រួលអញ្ចឹងគឺយើងត្រូវតែទទួលយកស្រឡាញ់កូនទាំងអស់ However, as parents, we have to accept them equally. អញ្ចឹងក្នុងនាមយើងជាឪពុកម្ដាយក៏យើងត្រូវតែទទួលយកកូនគ្រប់គ្នាគឺស្មើគ្នា Number 2 is to nurture. បាទទី2គឺដើម្បីអភិវឌ្ឍឬក៏ចិញ្ចឹមបីបាច់ We have nurtured them physically, emotionally, spiritually. អញ្ចឹងគឺយើងចិញ្ចឹមបីបាច់គេគឺទាំងផ្នែករាងកាយផ្លូវបញ្ញានិងផ្លូវព្រលឹងវិញ្ញាណ All of them equally. បាទហើយគ្រប់គ្នាកូនរបស់យើងគឺស្មើភាពគ្នាគឺស្មើគ្នា Even the one that's difficult to do. បាទជាមួយទោះបីជាជាមួយកូនរបស់យើងម្នាក់ដែលគាត់មានភាពពិបាកជាងកូនដែលដទៃក៏ដោយ Then we have to protect them even if they don't want our protection. បាទហើយយើងត្រូវជួយការពារកូនប្រុសស្រីរបស់យើងគ្រប់រូបទោះបីជាគាត់មិនចង់ឲ្យយើងការពារគាត់ក៏ដោយនោះ Even if they rejected our ទោះបី protection. ជាកូនរបស់យើងគាត់បដិសេធកិច្ចការពាររបស់យើងក៏យើងត្រូវតែនៅតែផ្ដល់ឲ្យ When they were young, we have to protect them against the outside world. ពេលដែលគាត់នៅពីក្មេងកូនរបស់យើងនៅក្មេងយើងត្រូវជួយការពារគេថាអត្តពលពីកត្តាខាងក្រៅពីកត្តាសង្គមដែលវាមិនល្អ As they get older, sometimes we have to protect them against themselves. បាទហើយដល់ពេលដែលកូនរបស់យើងធំពេញវ័យអាយុច្រើនទៅគឺយើងត្រូវការពារទង្វើទាំងឡាយណាដែលវាប៉ះពាល់ឬក៏បំផ្លាញទៅដល់គាត់ខ្លួនឯង If any of my staff is no good, I can fire them. បើសិនជាបុគ្គលិករបស់ខ្ញុំណាម្នាក់គាត់ជាបុគ្គលិកដែលមិនល្អខ្ញុំអាចដេញគាត់ចោលបញ្ឈប់គាត់បាន But as a parent, we cannot fire our children. បាទប៉ុន្តែក្នុងនាមយើងជាឪពុកម្ដាយនេះយើងមិនអាចទៅបញ្ឈប់កូនរបស់យើងដេញកូនយើងចោលបាននោះទេ Good or bad, we got it for life. បាទអញ្ចឹងកូនរបស់យើងល្អមិនល្អគឺយើងត្រូវតែទ្រាំរស់នៅជាមួយកូនរបស់យើងអាម៉ាជីវិតហ្នឹងឯង
The role of a parent is to make children fall in love with life. បាទទូរនទីរបស់ទូរនទីជាបឋមរបស់មេដាបេដាគ្រប់រូបគឺត្រូវធ្វើឲ្យកូនរបស់យើងគ្រប់គ្នាគឺមានសេចក្តីស្រឡាញ់ចំពោះជីវិត With their own life, បាទគាត់ស្រឡាញ់ជាមួយនឹងជីវិតផ្ទាល់ខ្លួនជីវិតខ្លួនឯង with other people's life, បាទជីវិតរបស់អ្នកដទៃ also with the life of the earth បាទ itself. ហើយក៏ជីវិតនៃភពផែនដីបរិស្ថានផងដែរ Talking about the forest and the ocean and so on. គឺយើងទាំងនិយាយពីសមុទ្រទន្លេបឹងបួព្រៃឈើទាំងឡាយ They have to fall in love with their own life. ជាការពិតគឺធ្វើម៉េចជួយឲ្យគាត់នឹងគាត់មានត្រូវមានសេចក្តីស្រឡាញ់ចំពោះខ្លួនឯង Will you develop somebody you don't like? បាទអញ្ចឹងលោកស្រីអាចធ្វើការសួរខ្លួនឯងថាតើយើងនឹងទៅអភិវឌ្ឍទៅជួយមនុស្សដែលយើងមិនចូលចិត្តឬក៏មនុស្សដែលយើងស្អប់ដែរឬទេ Would you do that? បាទតែយើងធ្វើអញ្ចឹងកើតទេ Of course not. ជាការពិតណាស់គឺអត់ទេ Many young people actually don't like themselves very much. បាទប៉ុន្តែអ្វីជាដែលយើងឃើញគឺថាយុវជនវ័យក្មេងជាច្រើនគាត់អត់សូវចូលចិត្តខ្លួនឯងច្រើនទេ Some of them hate them so much they will hurt themselves. មានយុវជនខ្លះគាត់ស្អប់ខ្លួនឯងខ្លាំងពេកអញ្ចឹងគឺរហូតដល់គាត់ចង់បំផ្លាញខ្លួនឯងចោលតែម្ដង Through alcohol, through drugs. បាទតាមរយៈការដែលគាត់ទៅសេពគ្រឿងញៀនឬក៏សេពគ្រឿងស្រវឹង Some of them commit suicide. They hate themselves so much. មានក្មេងខ្លះទៀតគឺគាត់រហូតដល់ធ្វើអត្តឃាតទៅទៀតដោយសារតែគាត់ស្អប់ខ្លួនឯងខ្លាំងពេក If we want our children to love, to improve themselves, to study hard, they first must love themselves. បើសិនជាយើងចង់ឲ្យកូនរបស់យើងគឺគាត់ស្រឡាញ់ជាមួយនឹងការសិក្សាគាត់ខំអភិវឌ្ឍខ្លួនឯងគឺដំបូងយើងធ្វើឲ្យគាត់ស្រឡាញ់ខ្លួនឯងជាមុនសិន That's the first thing we must do. បាទនេះគឺជារឿងទី1ដែលយើងត្រូវធ្វើជាមួយគាត់ So how we can become super mom and super dad? បាទអញ្ចឹងសំណួរសួរតើយើងអាចខ្លាយទៅជាមេដាបេដាដ៏ឆ្នើមដ៏អស្ចារ្យបានដោយរបៀបណា We already talked about the big picture, you know. We have to follow the natural law. បាទអញ្ចឹងគឺយើងដឹងហើយគឺថារឿងដ៏ធំគឺយើងត្រូវគ្រប់ទៅលើច្បាប់ធម្មជាតិទាំង5 Let's talk about more practical thing. បាទលើអនុញ្ញាតនិយាយពីរឿងថាជាក់លាក់ជាក់ស្ដែងបន្តិច Like I said before, two things we have to do. We have to nurture their root and we have to give them wings. បាទអញ្ចឹងដូចខ្ញុំបានជម្រាបជូនកាលពីចំណុចខាងដើមថាមានរឿង2ដែលយើងអាចធ្វើបានផ្ដល់ឲ្យកូនរបស់យើងទី1ត្រូវអភិវឌ្ឍឫសគល់របស់គេទី2គឺត្រូវបណ្ដោះជួយបណ្ដោះស្លាប់ So let's talk about nurturing their roots. បាទលើអនុញ្ញាតនិយាយពីរបៀបនៃការអភិវឌ្ឍឬក៏បណ្ដោះឫស To nurture the root, the first thing we must have is a good soil. បាទអញ្ចឹងគឺវិធីដំបូងនៃការបណ្ដោះឫសឬក៏អភិវឌ្ឍឫសគឺយើងត្រូវមានដីដែលមានជីជាតិសិន And the family is the soil. បាទហើយគ្រួសារនឹងហើយជាដីដែលមានជីជាតិនោះ The father and the mother and all the other children work together. That form the soil where good root can be developed. បាទអញ្ចឹងគឺមានឪពុកមានម្ដាយមានបងប្អូនសមាជិកក្នុងគ្រួសារទាំងមូលនេះគឺជាដីដែលអនុញ្ញាតឲ្យឫសអាចដុះលូតលាស់បានល្អ It have to be stable. គឺត្រូវតែមានលក្ខណៈគឺត្រូវមានស្ថិរភាពបានល្អ It have to be rich. ហើយត្រូវតែមានភាពរុងរឿងមកថា Then the root can grow. អានឹងដែលធ្វើឲ្យឫសនឹងគឺអាចលូតលាស់បាន It cannot be made of sand that shift around. អញ្ចឹងគឺมันអាចមានលក្ខណៈដូចជាខ្សាច់ដែលខ្យល់បក់ផាត់រហូតនោះទេ It cannot be rock that are so hard the root cannot penetrate. គឺយើងមិនត្រូវធ្វើដូចជាថ្មដែលធ្វើឲ្យឫសនឹងគឺពិបាកដុះទៅនោះទេ Cambodian proverb said to plant trees we have to take care of the root. To build people, to build children, we have to nurture their character. សុភាសិតខ្មែរគេនិយាយថាដាំឈើឲ្យបំរុងឫសប៉ុន្តែបើយើងចង់ដាំមនុស្សគឺឲ្យបំរុងចរិតលក្ខណៈរបស់មនុស្ស The highest education is one that does not merely give us information but make our life in harmony with all existence. គេថាការអប់រំដ៏ល្អខ្ពស់បំផុតគឺជាការអប់រំដែលមិនគ្រាន់តែផ្ដល់ឲ្យយើងត្រឹមតែព័ត៌មាននោះទេប៉ុន្តែជាការអប់រំដែលធ្វើឲ្យគ្រប់ផ្នែកនៃជីវិតរបស់យើងនោះគឺទទួលបាននៅភាពសុខដុមរមនាមានថាជោគជ័យ The first place that children learn harmony is at home. បាទទីកន្លែងដែលក្មេងគឺរៀនអំពីគេថាភាពសុខដុមរមនាដំបូងនោះគឺនៅក្នុងគ្រួសារហ្នឹងឯង So if we love our children we have to make sure that there is harmony in our home.
bản chân bữa sinh cho dương sờ lạnh tờ côn prosray để bảo dương kêu rúp đầm bông cứ dương ai bảo thả pa giá cả này con kêu xa để bảo dương chỉ pa giá cảประกอบដោយភាពសុខដុមរមនា This is what the thing there, the picture that you see there. When we send our children to school, of course we want the academic performance to be good. បាទជាការប៉ុណ្ណឹងនេះជារូបដែលខ្ញុំបិទកញ្ចក់ធំនៅខាងក្រៅនោះពេលដែលយើងបញ្ជូនកូនប្រុសស្រីរបស់យើងទៅសាលារៀនយើងចង់ឲ្យគាត់នឹងចេះជំនាញតាមកម្មវិធីសិក្សាឲ្យបានល្អ That's the fruit. បាទនឹងហើយជាផលផ្លែដែលយើងចង់បាន But no tree can bear good fruit if the root is weak. បាទប៉ុន្តែយើងដឹងថាគ្មានដើមឈើរុក្ខជាតិណាដែលមានផលផ្លែល្អទេបើមិនជាឫសរបស់វាមិនសូវល្អ So many schools stop here. បាទអញ្ចឹងហើយដែលយើងឃើញថាមានសាលារៀនជាច្រើនគេបង្រៀនក្មេងគឺគេបរៀនប៉ុណ្ណឹងចប់តំណឹងតែម្ដង In our school we teach this as part of the curriculum. បាទប៉ុន្តែនៅសាលារៀនរបស់ខាងយើងខ្ញុំនេះគឺយើងបង្រៀនអាផ្នែកខាងក្រោមនេះទៀតវាជាផ្នែកមួយបន្ថែមទៀតទៅលើកម្មវិធីសិក្សារបស់យើង So at the end of the year the children will have a report, one based on the fruit, the other one based on the root. បាទអញ្ចឹងគឺកូនសិស្សរបស់យើងគ្រប់រូបនៅទីនេះជារៀងរាល់ឆ្នាំគឺយើងត្រូវតែមានរបាយការណ៍ស្ដីអំពីគុណភាពរបស់គាត់តើគាត់សិក្សាកម្មវិធីនឹងគឺបានល្អប៉ុណ្ណាមេរៀននោះហើយមួយទៀតគឺឫសរបស់គាត់ So parents could see how is the character of my children now as compared to when they first come in. បាទអញ្ចឹងគឺឪពុកម្ដាយគ្រប់រូបពេលដែលកូនរបស់គាត់មករៀននៅទីនេះគាត់អាចដឹងថាតើជារៀងរាល់ឆ្នាំអាកប្បកិរិយាចរិតលក្ខណៈរបស់កូនរបស់គាត់ផ្លាស់ប្ដូរបានល្អប្រសើរប៉ុណ្ណា And to nourish this from the root, we also teach them leadership. បាទអញ្ចឹងគឺទាក់ទងជាមួយនឹងការដែលយើងជួយកសាងឫសរបស់គាត់រឹងមាំហើយមិនត្រឹមតែប៉ុណ្ណោះគឺយើងជួយឲ្យគាត់មាននូវភាពជាអ្នកដឹកនាំបង្រៀនអំពីភាពជាអ្នកដឹកនាំដល់គាត់ទៀត Like I said, many schools don't develop the root, don't nurture the characters of the student. អញ្ចឹងដូចខ្ញុំបានជម្រាបជូនគឺមិនមានសាលារៀនច្រើនទេដែលគេគិតគូរអំពីរបៀបនៃការកសាងចរិតលក្ខណៈឬគល់របស់ក្មេងនោះ If your son and daughter happen to be lucky to have great teachers, that happens. បើសិនជាកូនប្រុសស្រីរបស់លោកអ្នកអាចមានឱកាសចូលរៀននៅសាលារៀនមួយដែលជួបជាមួយនឹងគ្រូបង្រៀនដែលល្អណាស់ម្នាក់នោះគឺគាត់អាចមានឱកាសបានយល់អំពីចំណុចនេះ Because the teacher are not rewarded for teaching them manners, teaching them characters, so they focus only in developing the fruit. បាទពីព្រោះបើសិនជាគ្រូបង្រៀនយើងឃើញគ្រូបង្រៀនម្នាក់នៅក្នុងសាលារៀនមួយចំនួននោះគឺគាត់មិនត្រូវបានគេផ្ដោតរង្វាន់ឲ្យគាត់ទេបើសិនជាគាត់ក៏បង្រៀនក្មេងអំពីការកសាងចរិតលក្ខណៈឬគល់នឹងអញ្ចឹងហើយបានគាត់ច្រើនតែរវល់អំពីការអភិវឌ្ឍនេះផលផ្លែនេះឯង So if you children go to a place like that, then this part is our responsibility. អញ្ចឹងទេបើសិនជាអរលោកស្រីដែលយើងបានបញ្ជូនកូនរបស់យើងទៅសាលារៀនដែលថាសាលារៀនគេផ្ដល់អាផ្នែកនេះឲ្យហើយអញ្ចឹងបើគេមិនធ្វើផ្នែកនេះអញ្ចឹងអាផ្នែកនៅខាងក្រោមជាកាតព្វកិច្ចរបស់យើងជាឪពុកម្ដាយហើយ Even in our school, which we teach this one, we cannot accept that the teacher only responsible for building the character of the student. The parent must be partners. អញ្ចឹងគឺសូម្បីតែនៅក្នុងសាលារៀនខាងយើងខ្ញុំនេះគឺយើងមិនមែនគិតថាគ្រូបង្រៀនគឺគាត់មានកាតព្វកិច្ចការកសាងចរិតលក្ខណៈរបស់ក្មេងប៉ុណ្ណឹងទេអញ្ចឹងយើងត្រូវកំណត់ថាឪពុកម្ដាយគាត់ក៏ជាការរួមចំណែកនៅក្នុងការកសាងចរិតលក្ខណៈកូនរបស់គាត់ដែរ So here, persistent, kindness, honesty, justice, gratitude, joy, love, passion, empathy, tolerance, great service, courage, and compassion. អញ្ចឹងគឺយើងមើលដូចជាការអត់ធ្មត់ការព្យាយាមសេចក្តីមេត្តាចិត្តល្អភាពចិត្តការសន្តោសប្រណីចិត្តល្អភាពស្មោះត្រង់យុត្តិធម៌ការដឹងគុណហើយនឹងសេចក្តីរីករាយសេវាកម្មដ៏អស្ចារ្យសេចក្តីស្រឡាញ់មហិច្ឆតារបស់ក្មេងកើតអោនការយល់ចិត្តហើយនឹងភាពក្លាហានពិសេសគឺក្តីមេត្តា And then leadership is about providing service to the community, to each other. បាទហើយភាពជាអ្នកដឹកនាំនេះគឺជាអ្វីដែលយើងនិយាយពីរបៀបនៃការផ្ដល់នូវសេវាកម្មដ៏អស្ចារ្យទៅដល់មនុស្សទៅដល់សហគមន៍នៅខាងក្រៅ So that's our duty as a parents. បាទនេះហើយគឺជាកាតព្វកិច្ចទូនាទីរបស់ឪពុកម្ដាយក្នុងនាមយើងជាឪពុកម្ដាយនៅក្នុងគ្រួសារ
Like I said this morning, the best education a father could give his children is to love their mother. ដឹកខ្ញុំបានជម្រាបជូនលើស្រីកាលពីព្រឹកមិញថាការអប់រំដ៏ល្អបំផុតសម្រាប់ឪពុកអាចផ្ដល់ទៅកូនបាននោះគឺត្រូវតែស្រឡាញ់ម្ដាយរបស់កូនឲ្យខ្លាំង And the opposite is also true. ហើយផ្ទុយមកវិញក៏ដូចគ្នាដែរ So mothers cannot relax. អញ្ចឹងគឺម្ដាយមិនអាចសម្រាកបានទេត្រូវតែស្រឡាញ់ឪពុករបស់កូនឲ្យខ្លាំងជាងមុន So let's talk about love for a while. ឥឡូវអនុញ្ញាតនិយាយពីសេចក្តីស្រឡាញ់បន្ថែមបន្តិចទៀត Because love is something we talk a lot about, but really have very little understanding of it. ពីព្រោះពាក្យតែសេចក្តីស្រឡាញ់នេះគឺយើងនិយាយច្រើនណាស់ប៉ុន្តែលទ្ធភាពនៃការយល់អត្ថន័យរបស់វាគឺតិចណាស់គឺមិនសូវច្រើនទេ When we ask people what is love, they said, "Oh, feeling." ពេលដែលយើងសួរមនុស្សជាច្រើនថាអ្វីទៅជាសេចក្តីស្រឡាញ់អញ្ចឹងគាត់ថាអូសេចក្តីស្រឡាញ់ជាផ្លូវអារម្មណ៍ It is true. មិនខុសទេបាទមិនខុសទេ But how can you love your naughty children? តើយើងស្រឡាញ់កូនរបស់យើងដែលរពឹសយ៉ាងដូចម្តេចទៅ Sometimes we wish our children belong to somebody else. បាទអញ្ចឹងគឺពេលខ្លះយើងគិតថាកូនរបស់យើងគួរតែអ្នកផ្សេងអីចឹងទៅ I have a friend, whenever he met naughty children, he would shook his head, he said, only a mother could love such a child. បាទអញ្ចឹងគឺគាត់មានបារម្ភម្នាក់ខ្ញុំមានមិត្តភក្តិម្នាក់គាត់ឃើញពេលដែលគាត់ឃើញក្មេងដែលរពឹសក្មេងតែរញ៉េរញ៉ៃហ្នឹងមិនល្អហ្នឹងគាត់គិតថាមានតែស្ត្រីទេជាម្ដាយទេដែលស្រឡាញ់កូនប្រភេទនេះ Another of his favorite word would be, he said, it's a waste of time feeding this kid. បាទពីមួយទៀតដែលគាត់និយាយគាត់ថាចំណាយពេលវេលាអត់ប្រយោជន៍ក្នុងការមានអារម្មណ៍គិតគូរទៅលើក្មេងបាទប្រភេទនេះនោះ But love is the necessary element for making our children the greatest they can be. បាទប៉ុន្តែទីពិតសេចក្តីស្រឡាញ់វាគឺជាកត្តារួមផ្សំមួយដ៏អស្ចារ្យនៅក្នុងការអភិវឌ្ឍការអប់រំទៅដល់កូនរបស់យើង Because love is the willingness or the commitment to extend ourselves for the purpose of nurturing ourselves, other people, our children, physically, emotionally, intellectually, and spiritually. បាទព្រោះសេចក្តីស្រឡាញ់គឺជាឆន្ទៈឬក៏ការបញ្ញាចិត្តដែលយើងទៅទាញខ្លួនយើងឬក៏យើងដកខ្លួនយើងចេញទៅខាងក្រៅក្នុងគោលបំណងដើម្បីឲ្យមានការលូតលាស់ចំពោះខ្លួនឯងអ្នករតីទៅលើផ្នែករាងកាយស្មារតីបញ្ញានិងព្រលឹងវិញ្ញាណ Physically, because we go out to work hard. អញ្ចឹងគឺការលូតលាស់ផ្លូវផ្នែករាងកាយមានន័យថាយើងជាឪពុកម្ដាយនេះយើងចេញទៅខាងក្រៅដើម្បីរកការងារធ្វើគឺធ្វើការ Make enough money so that they can have good food. ដើម្បីឲ្យរលុយបានគ្រប់គ្រាន់មកយើងទិញចំណីអាហារម្ហូបអាហារហូបចុកគ្រប់គ្រាន់សម្រាប់កូនរបស់យើង Good place to sleep. បាទដើម្បីផ្ដល់ទីកន្លែងឲ្យបានសមរម្យឲ្យកូនរបស់យើងស្នាក់នៅ Sometimes also we take it to swimming or dream world, whatever it is. It costs money. ជួននេះម្ដងមកកាលយើងនាំកូនរបស់យើងទៅមួយទឹកនៅកន្លែងអាងហែលទឹកពេលខ្លះអានឹងដែលធ្វើឲ្យយើងចំណាយលុយ We buy them toys sometimes to make them happy. បាទហើយយើងទិញរបស់របរឧបករណ៍លេងឲ្យកូនរបស់យើងនឹងជារឿងចំណាយ Intellectually, we send them to good school. បាទហើយទាក់ទងជាមួយនឹងការអភិវឌ្ឍផ្លូវបញ្ញាដោយយើងបានលុយមកយើងផ្ដល់ការអប់រំបញ្ជូនកូនរបស់យើងទៅសាលារៀនដែលល្អ Spiritually, we spend time with them to teach them the right from the wrong. បាទផ្លូវព្រលឹងវិញ្ញាណនេះគឺទាក់ទងជាមួយនឹងក្នុងនាមយើងជាឪពុកម្ដាយដែលយើងត្រូវចំណាយពេលវេលាបន្ថែមទៀតនៅផ្ទះដើម្បីជួយអប់រំឲ្យគេយល់អ្វីទៅដែលខុសអ្វីទៅដែលត្រូវ Even if we're tired. បាទទោះបីពេលខ្លះយើងមកពីធ្វើការខាងក្រៅហត់នឿយយ៉ាងណាក៏ដោយ In short, the indicator of love is work. បាទក្តីសង្ខេបឲ្យខ្លីគឺយើងចង់និយាយថាកត្តាចង្អុលបង្ហាញអំពីសេចក្តីស្រឡាញ់គឺជាការងារ Work is love made visible. បាទគេថាការងារគឺធ្វើយើងមើលឃើញនៅសេចក្តីស្រឡាញ់ How much do we love our children? បាទតើយើងស្រឡាញ់កូនរបស់យើងប្រុសស្រីបានស៊ីជម្រៅប៉ុណ្ណា A father who said, I love my children, but sit at home, watch television all day, is not បាទពុកម្នាក់ដែលគាត់និយាយទៅកាន់កូនថាពុកស្រឡាញ់កូនណាប៉ាស្រឡាញ់កូនណាប៉ាស្រឡាញ់កូនណាជារៀងរាល់ថ្ងៃហើយគាត់មិនទៅខាងក្រៅមិនទៅធ្វើការគិតតែអង្គុយមើលទូរទស្សន៍រាល់ថ្ងៃ He's the one that after a hard day work, battling with the bosses and things like that, come home, have time
to help the children with their homework. ប៉ុន្តែមានបរិសម្នាក់ទៀតដែលគាត់ខំធ្វើការយ៉ាងលំបាកលំបិនជុំមានបញ្ហាយ៉ាងច្រើនជាមួយនឹងប្រធាននៅកន្លែងការងារហើយគាត់នឿយហត់យ៉ាងនេះគាត់មកដល់ផ្ទះទៀតគាត់មានពេលវេលានិយាយជាមួយកូនរបស់គាត់ទៀត Or a mother who come home from work still have time to make sure that the school uniform of the son and daughter is ready for tomorrow. អញ្ចឹងដូចជាម្ដាយដែលគាត់មានការងារយ៉ាងនឿយហត់ជារៀងរាល់ថ្ងៃពេលប៉ុន្តែពេលគាត់ត្រឡប់មកផ្ទះវិញគឺគាត់តែងតែមានពេលដើម្បីពិនិត្យគឺមើលកូនឲ្យប្រកាសថាស្អែកឡើងគឺកូនមានសម្លៀកបំពាក់ទៅរៀនបានត្រឹមត្រូវដដែល As parents, we have power. បាទក្នុងនាមយើងជាពុកម្ដាយគឺយើងជាបុគ្គលដែលមាននៅអំណាច And we know in physics that power is work divided by time. បាទព្រោះយើងបានដឹងថានៅក្នុងរូបមន្តរូបវិទ្យាគេថាអានុភាពឬក៏អំណាចនឹងវាស្មើជាមួយនឹងការងារចែកឲ្យពេលវេលា I'm talking power from the inside. ខ្ញុំកំពុងតែជម្រាបជូននិយាយអំពីអំណាចខាងក្នុងនេះអំណាចខាងក្នុង Power that make children do the right thing, not because we're angry with them, but because they respect us. បាទអំណាចគឺជាអ្វីដែលយើងឲ្យអាចធ្វើឲ្យកូនរបស់យើងធ្វើរឿងដែលត្រឹមត្រូវគឺកើតចេញតែគឺជារបៀបដែលយើងអប់រំកូនរបស់យើងតាមរយៈឲ្យកូនរបស់យើងផ្ដល់ការគោរពមិនមែនយើងខឹងនោះទេ They said when our authority as parents, when we have the same authority, whether we absent or we present, that's real power. បាទគេនិយាយថាបើសិនជាសិទ្ធិអំណាចរបស់យើងគឺនៅតែគង់វង្សពេលដែលយើងមានវត្តពេលដែលយើងអវត្តមានដូចជាមួយនឹងអ្វីដែលយើងមានវត្តមានដែរនោះហើយគឺយើងជាបុគ្គលដែលមានអំណាចពិតប្រាកដ So after we long gone from this earth, our children continue. មានន័យថាទោះបីជានៅថ្ងៃអនាគតគឺយើងបានលាចាកលោកយូរឆ្នាំក៏ដោយក្តីកូនរបស់យើងគេនៅតែធ្វើរឿងដែលត្រឹមត្រូវជាការអប់រំរបស់យើងការពេលយើងនៅរស់ To do the right thing that we taught them. បាទគឺគាត់នៅតែបន្តធ្វើរឿងដែលត្រឹមត្រូវជាអ្វីដែលយើងបានបង្រៀនគាត់កាលពីយើងនៅរស់ That's real power. បាទហ្នឹងហើយគេហៅថាអំណាចដ៏ពិតប្រាកដ Power is work divided by time in physics. ហើយអំណាចហ្នឹងគឺវាកើតចេញពីការងារចែកឲ្យពេលវេលានៅក្នុងរូបវិទ្យា But work is love. បាទប៉ុន្តែយើងបានដឹងថាការសេចក្តីស្រឡាញ់គឺវាជាការងារវាស្មើជាមួយនឹងការងារ So as our power as parents depend on how much love we give them every day. បាទអញ្ចឹងគឺអំណាចរបស់យើងក្នុងនាមជាឪពុកម្ដាយគឺវាអាស្រ័យទៅលើតើសេចក្តីស្រឡាញ់ដែលយើងបានផ្ដល់សម្រាប់កូនរបស់យើងបានប៉ុណ្ណាជារៀងរាល់ថ្ងៃ And this is the most important thing. If without this nothing else will work. ហើយចំណុចនេះគឺសេចក្តីស្រឡាញ់វាគឺជារឿងមួយដែលសំខាន់ខ្លាំងណាស់បើសិនជាយើងគ្មានអានេះទេគឺអត់មានអ្វីដែលយើងអាចធ្វើបានទៅជោគជ័យបានផលទេ We can send our children to the best school in the land. If we don't love them, it doesn't work. បាទយើងអាចមានលុយបញ្ជូនកូនរបស់យើងទៅរៀនសាលាដ៏ល្អបំផុតនៅលើផែនដីនេះប៉ុន្តែបើយើងជាឪពុកម្ដាយខ្វះសេចក្តីស្រឡាញ់ចំពោះកូនគឺវាមិនបានផលទេមិនល្អប្រសើរទេ But you can send your children to the worst school in the land. If you love them enough, they will become great. បាទប៉ុន្តែបើសិនជាយើងមានលុយតិចតួចដែលយើងមានលទ្ធភាពបញ្ជូនកូនរបស់យើងឲ្យរៀនសាលាដែលអន់បំផុតនៅលើផែនដីនេះនោះប៉ុន្តែយើងមានសេចក្តីស្រឡាញ់យ៉ាងជ្រាលជ្រៅចំពោះកូននោះកូនរបស់យើងគេខ្លាយទៅជាបុគ្គលដ៏អស្ចារ្យ But how can we make our children successful? សំណួរសួរតើយើងអាចធ្វើឲ្យកូនប្រុសស្រីរបស់យើងនឹងគឺជោគជ័យបានដោយរបៀបណា How can we make them high achievers? តើយើងអាចធ្វើអភិវឌ្ឍអប់រំកូនចៅរបស់យើងឲ្យគាត់ខ្លាយទៅជាបុគ្គលដែលមានការសម្រេចលទ្ធផលច្រើននៅក្នុងជីវិតដោយរបៀបណា First at school, then afterward in life. បាទទី1គឺយើងជួយឲ្យគាត់ជោគជ័យបានផលនៅក្នុងសាលារៀនហើយបន្តមកគឺជោគជ័យនៅក្នុងជីវិតទៀត Well, great children are proud children. They're proud who they are. បាទគេថាកុមារឬក៏កូនដ៏អស្ចារ្យគឺជាកូនដែលមានជាបុគ្គលជាក្មេងដែលមានមោទនភាពជាមួយនឹងខ្លួនឯង They may come from poor family, but they're proud. They're not ashamed of their parents. They're not ashamed of their situation. គាត់អាចកើតមកនៅក្នុងគ្រួសារជាឪពុកម្ដាយដែលក្រីក្រប៉ុន្តែក្មេងនេះគាត់នៅតែមានមោទនភាពជាមួយនឹងឪពុកម្ដាយរបស់គាត់ជាមួយនឹងជីវិតរបស់គាត់ They are proud because they never do anything that make them ashamed. បាទគាត់មានមោទនភាពដោយសារតែគាត់មិនបានធ្វើរឿងដែលគួរឲ្យអៀនខ្មាស់នៅក្នុងជីវិត
Secondly, they are successful, they're prosperous people. បាទចំណុចបន្ទាប់គាត់គឺជាបុគ្គលដែលជោគជ័យដោយសារគាត់ជាបុគ្គលដែលមានភាពរុងរឿង Thirdly, they are in harmony with everything, with the family, with the society. បន្តមកទៀតគាត់គឺជាបុគ្គលដែលមាននៅគេថាភាពសុខដុមរមនានៅក្នុងគ្រួសារឬក៏នៅក្នុងសាលារៀន In 1990, there is a book called Emotional Intelligence. បាទនៅឆ្នាំ1990គឺមានសៀវភៅមួយក្បាលដាក់ចំណងជើងថា Emotional Intelligence A long time ago, people measure IQ. បាទកាលពីយូរលង់ណាស់មកហើយជាច្រើនឆ្នាំនោះមនុស្សយើងគឺយើងច្រើនតែឲ្យតម្លៃយើងវាស់វែងលទ្ធផលរបស់មនុស្សទៅលើកម្រិតនៃ IQ Intelligent quotient. គឺកម្រិតនៃភាពឆ្លាតវៃរបស់ក្មេង So they said, they assume that children who are good at mathematics, language, and science will become successful people. បាទអញ្ចឹងគឺគេសន្មតថាបើសិនជាក្មេងណាដែលគាត់ពូកែទៅនៅវិជ្ជាភាសាបច្ចេកទេសដទៃទៀតគឺគាត់ខ្លាចជាក្មេងដែលជោគជ័យហើយ Basically, the whole curriculum system based on IQ. បាទហើយបើសិនជាយើងជាការពិតបើសិនជាយើងមើលត្រឡប់ទៅនៅក្នុងកម្មវិធីសិក្សាមុខវិជ្ជានីមួយៗគឺសុទ្ធតែគេផ្អែកទៅលើ IQ ទាំងអស់ So people who can good at grammar, and writing and so on, it's supposed to be successful. បាទអញ្ចឹងគឺដូចជាក្មេងណាដែលគាត់រៀនទៅបកកែខាងផ្នែកវិទ្យាករបកកែសរសេរបានល្អគណិតវិទ្យាហ្នឹងគឺគេគិតថាក្មេងនេះជោគជ័យហើយ That's not true. បាទប៉ុន្តែទីពិតវាអត់ពិតអញ្ចឹងទេ If you look at my writing, it's probably the worst writing you ever read. បាទបើសិនជាអស់លោកស្រីមើលសំណេររបស់ខ្ញុំប្រហែលជាសំណេរដែលអាក្រក់បំផុតក្នុងចំណោមមនុស្សទាំងឡាយ People said, how can this kind of people rewrite anything? មានអ្នកខ្លះប្រហែលជាគាត់គិតថាមនុស្សទៅសេអក្សរដូចជើងក្តាមអញ្ចឹងទៅសេអីកើតធ្វើអីកើតមកទៅ Most of my friends are very good writers. បាទមានមិត្តភ័ក្តិរបស់ខ្ញុំជាច្រើនអូអក្សរគាត់ដូចពុំអញ្ចឹង But they never written anything commercial. ប៉ុន្តែគាត់មិនដែលបានទៅសេអ្វីជាសភៅបោះពុំមកលក់បានប្រាក់ចំណូលអីទេ But myself, with my bad writing, my bad grammar, already published 2 books and gonna publish another one. បាទប៉ុន្តែសម្រាប់ការសំណេរដែលអាក្រក់អក្សរដ៏មិនល្អរបស់ខ្ញុំនេះយ៉ាងហោចណាស់ក៏បាននិពន្ធសភៅបាន2ក្បាលបោះពុំហើយដែរហើយនឹងបានសភៅមួយក្បាលទៀតចិត្តចប់ហើយ I'm not saying that, learning proper grammar, learning mathematics is not important. It is. ខ្ញុំនិយាយនេះមិនមែនមានថាអូអញ្ចឹងយើងតើការទៅសេខំទៅសេឲ្យស្អាតទៅសេឲ្យចេះវិជ្ជាករត្រឹមត្រូវនឹងវាជារឿងមិនល្អតែប៉ុន្តែគឺមែនវាជារឿងដែលសំខាន់យើងត្រូវចេះអាហ្នឹង But that's not enough. ប៉ុន្តែមិនមែនថាវាមិនទាន់គ្រប់គ្រាន់នោះទេ It's enough to make you graduated from high school. បាទអញ្ចឹងគឺវាមិនគ្រប់គ្រាន់ការដែលយើងបានបញ្ចប់ការសិក្សាពីវិទ្យាល័យនោះ But it's not enough to make you graduated from life. បាទមិនថាគឺយើងគ្រប់គ្រាន់ដែលយើងអាចប្រឡងជាប់ពីវិទ្យាល័យប៉ុន្តែវាមិនទាន់គ្រប់គ្រាន់ដែលយើងត្រូវប្រឡងឲ្យជាប់នៅក្នុងជីវិត What we need for life, to have a great life, is emotional intelligence. បាទអ្វីដែលយើងត្រូវការមួយទៀតដើម្បីឲ្យយើងមានជីវិតមួយដ៏អស្ចារ្យដែលជោគជ័យគឺយើងត្រូវការ emotional intelligence គេថាប្រាជ្ញាផ្លូវអារម្មណ៍ Emotional intelligence is the ability to see, understand, and to use our emotion at work and in our daily life to regulate our behavior and to promote personal success. គេថាប្រាជ្ញាផ្លូវអារម្មណ៍គេថា emotional intelligence ហ្នឹងវាគឺជាលទ្ធភាពនៅក្នុងការដឹងដោយវិញ្ញាណឬក៏ការយល់និងការប្រើប្រាស់អារម្មណ៍នៅក្នុងការងារនិងនៅក្នុងជីវិតប្រចាំថ្ងៃនៅក្នុងការត្រួតត្រាត្រួតបញ្ជាអេរិយាប័ត្ររបស់ខ្លួនដើម្បីបង្កើនជោគជ័យនៅក្នុងជីវិត Like I said, parenting is the most difficult job there is. បាទអញ្ចឹងដូចខ្ញុំបានជម្រាបជូនរួចហើយថាក្នុងនាមធ្វើជាឪពុកម្ដាយនេះវាគឺជាការងារដែលពិបាកបំផុតនៅលើពិភពលោក We need a lot of emotional intelligence to become a great parent. បាទអញ្ចឹងគឺយើងត្រូវការ emotional ជំនាញនៃ emotional intelligence គឺខ្ពស់ណាស់ដើម្បីឲ្យយើងអាចក្លាយទៅជាឪពុកម្ដាយដ៏អស្ចារ្យបាន I had this video, In this video, there is this blind person begging on the side of the road. ខ្ញុំមានវីដេអូមួយគេនិយាយអំពីអ្នកសំទានពីការភ្នែកម្នាក់គាត់អង្គុយតាមចាមផ្លូវ Beside him there is a sign, please help, I'm blind.
អញ្ចឹងគឺនៅក្បែរខ្លួនរបស់គាត់ហ្នឹងគាត់អ្នកសុំទាននៅតាមចាំផ្លូវហ្នឹងគាត់ដាក់ផ្លាកមួយឲ្យគេអានហ្នឹងគេថាសូមជួយខ្ញុំផងព្រោះខ្ញុំពិការភ្នែក He have a tin there. ហើយគាត់មានកំប៉ុងមួយនៅខាងមុខហ្នឹង Maybe out of 20, 30 people pass by, one will drop a small coin. បាទប្រហែលជាមានមនុស្សដើរកាត់គាត់អញ្ចឹងប្រហែលជា20 30នាក់អញ្ចឹងទៅមានម្នាក់ទេដែលដាក់ទានឲ្យគាត់មកកាក់អញ្ចឹងទៅ One day, a young lady dropped a coin on his tin. បាទថ្ងៃមួយមានស្ត្រីម្នាក់គាត់ក៏បានដាក់កាក់មកកាក់ហ្នឹងដាក់ចូលកំប៉ុងរបស់គាត់ He know it was a young lady because he touched the shoes. បាទព្រោះគាត់ដឹងថានោះជាស្ត្រីវ័យក្មេងព្រោះគាត់បានរាវទៅស្ទាបទៅប៉ះជើងស្ត្រីនោះ Then the young lady took his sign, turned it, flip it the other side and scribble something on it and put it back. បាទពេលនោះគឺស្ត្រីនោះគាត់ក៏ហែកតែគាត់ក៏បកกระดาษរបស់គាត់ហ្នឹងគឺប្រកាប់ត្រឡប់ទៅម្ខាងទៀតហើយគាត់ទៅសេអត្តន័យជំនួសមកវិញ The blind person was surprised that after the young lady left, almost everyone put money in his tin. បាទពេលនោះអ្នកសំទានម្នាក់ហ្នឹងគាត់ចម្លែកចិត្តមែនតើតែស្អីបន្ទាប់ពីស្ត្រីវ័យក្មេងម្នាក់នេះគាត់ដើរចេញទៅគឺអ្នកដែលគេដើរកាត់គាត់នោះគឺគេដាក់កាក់ឲ្យគាត់យ៉ាងច្រើន A few days later, the young lady came. He also knew he touched the shoes of the lady. ក្នុងរយៈពេល2ថ្ងៃក្រោយមកទៀតស្ត្រីវ័យក្មេងនេះគាត់ក៏បានមកជួបគាត់ក៏បានមកម្ដងទៀតហើយធ្វើឲ្យអ្នកសំទានពីការផ្នែកនេះគាត់ដឹងព្រោះគាត់ស្ទាបទៅគឺឃើញជើងនឹងថាម្នាក់នឹងដដែលហើយ He said, "Thank you, but tell me what did you write that changed people's mind?" ពេលនោះគឺអ្នកសំទានគាត់សួរថាអូសូមអរគុណអ្នកណាដែលបានជួយខ្ញុំប៉ុន្តែប្រាប់ខ្ញុំមកតើសំណេរដែលអ្នកឯងបានសរសេរជំនួសពាក្យរបស់ខ្ញុំនោះនៅលើផ្លាកនោះអ្នកសរសេរថាយ៉ាងម៉េចទៅ The young lady said, "I did not change the meaning, I just changed the feeling." បាទពេលនោះស្ត្រីវ័យក្មេងគាត់និយាយថាតែពិតខ្ញុំមិនបានផ្លាស់ប្ដូរអត្តន័យរបស់បងទេប៉ុន្តែអ្វីដែលខ្ញុំដូរគឺដូរទៅលើផ្លូវអារម្មណ៍តែប៉ុណ្្នឹងឯង You wrote, "Help, I'm blind." អ្នកបានសរសេរថាបងបានសរសេរថាជួយខ្ញុំផងព្រោះខ្ញុំពិការភ្នែក So I just changed it a little bit. I wrote, "It's such a beautiful day, but I cannot see it." អញ្ចឹងខ្ញុំគ្រាន់តែសរសេរជំនួសវិញថាថ្ងៃនេះមេឃស្រឡះធម្មជាតិស្រស់បំព្រងប៉ុន្តែជាអកុសលខ្ញុំមើលមិនឃើញ That's emotional intelligence. បាទនេះហើយគឺជាបញ្ញាផ្លូវអារម្មណ៍ឃើញទេ Emotional intelligence can make us more successful than any technical intelligence could ever do. បាទអញ្ចឹងគឺ emotional intelligence គឺជាជំនាញមួយដែលធ្វើឲ្យយើងមានឥទ្ធិពលអស្ចារ្យជាងអ្វីជំនាញដទៃទៀត With emotional intelligence, parents will have no trouble to change the behavior of their children. បាទជាមួយនឹងជំនាញនៃ emotional intelligence នេះគឺសម្រាប់ម្ដាយគាត់មិនមានបញ្ហាទេនៅក្នុងការផ្លាស់ប្ដូរក៏ដូចជាការអភិវឌ្ឍកូនចៅរបស់គាត់ Most parents would say, "Go to bed now." បាទឪពុកម្ដាយជាច្រើនគាត់តែងតែប្រាប់ទៅកូនគាត់ថាកូនចូលគេង And when the children don't want to do that, he just raised the voice and said, "Go to bed now." បាទដល់ពេលដែលកូននឹងមិនព្រមទៅនៅមើលទូទួលអញ្ចឹងឪពុកម្ដាយនេះគឺគាត់ថែមសម្លេងទេប្រាប់ថាចូលទៅដេកឥឡូវ Now you cause more resistance. បាទពេលដែលបង្ខំកាន់តែខ្លាំងទៅមើលថាបង្កើនអាភាពកកិតនឹងកាន់តែខ្លាំងទៀត When the child did not go, a little tap on the ហើយ behind. ដល់ពេលដែលសម្លេងម្ដងនៅទៅទៀតមានអីឪពុកម្ដាយមួយចំនួនយកដៃចាស់ក្បាលម្ដាយ So the child cried and the father and the mother did not get any sleep. បាទពេលនោះគឺកូននឹងគឺទៅមែនប៉ុន្តែកូនយំតែម្ដងហើយធ្វើឲ្យឪពុកម្ដាយនេះក៏គេងមិនលក់ដែរ Emotional intelligence are not so difficult. ប៉ុន្តែបើយើងនិយាយពី emotional intelligence បញ្ញាផ្លូវអារម្មណ៍មិនមែនជារឿងដែលពិបាកសម្រាប់យើងទេ Just understand what the other people want. គ្រាន់តែយើងយល់អំពីអ្វីដែលជាតម្រូវការរបស់អ្នកដទៃដែលគេចង់បាន Instead of go to bed now, I said, "Son, can you help me?" បាទអញ្ចឹងជំនួសឲ្យការដែលខ្ញុំនិយាយថាកូនចូលគេងឥឡូវខ្ញុំនិយាយថាកូនពុកចង់ឲ្យកូនប៉ាចង់ឲ្យកូនជួយប៉ាបន្តិច Watch, they start listening. បាទយើងមើលឃើញទេគាត់ចាប់តាមដាក់តិចមកស្ដាប់យើងហ៎ I being recognized by my dad. ព្រោះគាត់គិតថាអូខ្ញុំមិនធម្មតាទេពុកខ្ញុំទទួលស្គាល់ខ្ញុំឃើញទេ My father want me to help. អូពុកខ្ញុំគាត់ចង់ខ្ញុំជួយគាត់ Even before he say no, he will listen first. បាទទោះបីមុនពេលដែលគាត់និយាយថាបដិសេធថាអត់នោះគឺគាត់ត្រូវស្ដាប់សិនដែរ And then you said, "Can you go to
bed early tonight. I have something to discuss with your mother. ចឹងកូនឯងចូលគេងពីព្រលឹមបានទេពីព្រលឹមបានទេព្រោះប៉ាមានរឿងរ៉ាវជាច្រើនត្រូវវិភាសាមួយម៉ាក់ឯងនោះ You can see through into the bed. បាទពេលនោះអលស្រីសង្កេតឃើញកូនមកយូរញាប់ឆ្មេអូចឹងប្រិចទៅបាទ That's emotional intelligence. បាទហ្នឹងហើយគេហៅថា emotional intelligence Emotional intelligence enable us to do win-win. បាទ emotional intelligence គឺអាចធ្វើឲ្យយើងមានលទ្ធភាពប្រើនៅដំណោះស្រាយឈ្នះបានយ៉ាងល្អ Emotional intelligence reduce the resistance. បាទ emotional intelligence គឺអាចជួយកាត់បន្ថយភាពកកិតមានថាភាពជជែកបានច្រើន And make the decision come from the inside. គឺដើម្បីបង្កើតគេថាការផ្លាស់ប្ដូរកើតចេញពីខាងក្នុងមកវិញ In the study involving big company, 15 multinational company involving 300 top executive, the researcher found that on the average 90% of success in leadership come from emotional intelligence. ការសិក្សាស្រាវជ្រាវមួយគឺបានបង្ហាញគេធ្វើការសិក្សាស្រាវជ្រាវទៅលើក្រុមហ៊ុនលំដាប់ពិភពលោកចំនួន15ក្រុមហ៊ុនហើយទៅលើអគ្គនាយកក្រុមហ៊ុន300នាក់គឺលទ្ធផលបានបង្ហាញថាអត្រា 90% នៃជោគជ័យរបស់មនុស្សនៅក្នុងការដឹកនាំរបស់គេគឺដោយសារពួកគាត់បានប្រើប្រាស់នៅ emotional intelligence បញ្ញាផ្លូវអារម្មណ៍ Another name for parenting is just leadership. អញ្ចឹងគឺអ្វីដែលជាឈ្មោះដែលយើងនិយាយពីភាពជាឪពុកម្ដាយនោះគឺយើងនិយាយថាភាពជាអ្នកដឹកនាំនឹងឯង So in parenting also most of the skill of good parent come from emotional intelligence, not from technical one. បាទអញ្ចឹងគឺភាពជាឪពុកម្ដាយគឺភាគច្រើនគឺមិនមែនកើតចេញពីជំនាញនៃបច្ចេកទេសរបស់យើងទេភាគច្រើនគឺកើតចេញពីជំនាញនៃប្រាជ្ញាផ្លូវអារម្មណ៍របស់យើងវិញ Kevin Murray was the former marketing director communication director of British Airways. បាទ Kevin Murray គាត់ជានាយកផ្នែកទំនាក់ទំនងរបស់មិនថាក្រុមហ៊ុនអាកាសចររបស់ចក្រភពអង់គ្លេស He said that organization going through the greatest change are those need emotional intelligence most. គាត់និយាយថាអង្គភាពដែលស្ថិតនៅក្នុងដំណាក់កាលនៃការផ្លាស់ប្ដូរដ៏អស្ចារ្យគឺជាអង្គភាពដែលត្រូវការប្រាជ្ញាផ្លូវអារម្មណ៍កាន់តែខ្លាំងកាន់តែខ្ពស់ When you have children the terrible two and the troublesome teen, that's when they start changing. ពេលដែលយើងមានកូនរបស់យើងដែលជាកូនហៅថា terrible 2 និង troublesome teen គឺជាក្មេងដែលដំណាក់កាលនៃការផ្លាស់ប្ដូរ Parents with great emotional intelligence able to ride through this difficult time very easily. បាទអញ្ចឹងគឺសម្រាប់ឪពុកម្ដាយដែលគាត់មាន emotional intelligence ខ្ពស់ទេដែលគាត់អាចដោះស្រាយបានឬគាត់អាចរស់នៅជាមួយនឹងដំណាក់កាលនៃការផ្លាស់ប្ដូររបស់កូនរបស់ខ្លួនក្នុងដំណាក់កាលដែលពិបាកនេះ And parent with no emotional intelligence will cause problem both for themselves and for the children. ប៉ុន្តែសម្រាប់ឪពុកម្ដាយដែលគាត់ខ្វះនៅ emotional intelligence គឺគាត់អាចធ្វើឲ្យមានបញ្ហាកើតឡើងចំពោះខ្លួនឯងនិងចំពោះកូនរបស់គាត់នោះដែរ So emotional intelligence for some children they are born with it. បាទបើយើងមើលទៅលើ emotional intelligence សម្រាប់ក្មេងខ្លះគាត់កើតពីកំណើតមកមានតែម្ដង Other children that born with little emotional intelligence they can learn. ប៉ុន្តែក្មេងខ្លះដែលគាត់កើតមកគឺមាន emotional intelligence តិចតួចអញ្ចឹងគាត់អាចរៀនបានគាត់អាចរៀនចេះពេលក្រោយ So in our school here we're teaching all the children, the one with or without emotional intelligence. អញ្ចឹងគឺនៅក្នុងសាលារៀនរបស់ខាងយើងខ្ញុំនេះគឺយើងបរៀនកុមារគ្រប់រូបកូនសិស្សគ្រប់រូបនៅ emotional intelligence នេះ Because if we want to make our children successful men and women in the future, we have no choice. We have to teach them that. បាទពីព្រោះបើសិនជាយើងជាឪពុកម្ដាយមេដាបេដាគ្រប់រូបយើងចង់ឃើញកូនរបស់យើងជាបុគ្គលដែលជោគជ័យនៅថ្ងៃអនាគតសំខាន់គឺយើងត្រូវបង្រៀនពួកគាត់នៅជំនាញ emotional intelligence How we teach our children emotional intelligence? បាទសំណួរសួរតើយើងត្រូវបង្រៀនយើងអាចបង្រៀន emotional intelligence ទៅដល់កូនប្រុសស្រីរបស់យើងគ្រប់រូបបានយ៉ាងដូចម្ដេច All our children will learn operacy. អញ្ចឹងគឺគ្រប់ក្មេងទាំងអស់ដែលរៀននៅសាលារៀនខាងយើងខ្ញុំនេះគឺគាត់រៀន operacy. All our children will learn leadership. ហើយក្មេងរបស់យើងទាំងអស់គ្នាដែលគាត់មករៀនទីនេះគឺយើងបង្រៀនគាត់អំពីវគ្គភាពជាអ្នកដឹកនាំ It is part of the curriculum.
វាជាផ្នែកមួយនៃកម្មវិធីសិក្សារបស់យើង And parents encourage also to learn operacy. បាទហើយពុកម្ដាយគ្រប់រូបគឺយើងជំរុញលើកទឹកចិត្តគាត់ឲ្យគាត់ទៅចូលរួមវគ្គសិក្សា operation ដែរ Teachers already learn operacy. បាទគ្រូគ្រប់រូបដែលគាត់រៀនដែលគាត់បង្រៀននៅទីនេះគឺគាត់បានរៀន operation ហើយ So if the teacher know emotional intelligence and the student know emotional intelligence and the parents, then we can work as a team. អញ្ចឹងបើសិនជាគ្រូបង្រៀនកូនសិស្សពុកម្ដាយគាត់យល់អំពី emotional intelligence នេះច្បាស់លាស់ទាំងអស់គ្នាអញ្ចឹងគឺយើងគាត់អាចធ្វើការជាមួយគ្នាគឺជួយគ្នាបានល្អ Then what we teach in the school are supported by the parents at home. អញ្ចឹងអ្វីដែលយើងបានបង្រៀនក្មេងនៅសាលារៀនគឺត្រូវបានគាំទ្រពីឪពុកម្ដាយនៅក្នុងគ្រួសារ The danger, normally is teacher teach one thing in the school, the parent teach another at home. ព្រោះបញ្ហាដែលយើងបានជួបប្រទះកន្លងមកគឺថាគ្រូនៅក្នុងសាលារៀនគ្រូបង្រៀនកូនចេះហើយដល់ពេលនៅក្នុងគ្រួសារឪពុកម្ដាយបង្រៀនចោះវិញ So the children become confused. អញ្ចឹងគឺធ្វើឲ្យក្មេងនឹងមានការភ័ន្តច្រឡំបាទមិនដឹងជាកំណត់មួយណាទេ And usually they follow the parents. បាទហើយទូទៅគឺគាត់ប្រកាសជាទៅតាមឪពុកម្ដាយប្រកាសជាងហើយ So let's talk about success because we want our children to become successful. អញ្ចឹងគឺអនុញ្ញាតនិយាយពីជោគជ័យបន្តិចពីព្រោះយើងចង់ឲ្យកូនរបស់យើងជោគជ័យ Another thing, love is one thing we talk a lot about. Another thing we talk a lot about is success. បាទអញ្ចឹងគឺអ្វីដែលយើងនិយាយពីច្រើនជាមួយនឹងកូនរបស់យើងនោះគឺជោគជ័យដែលយើងនិយាយច្រើនណាស់ So we better make very clear if we want our children to be successful, what do we mean by this? អញ្ចឹងបើសិនជានេះជារឿងដែលសំខាន់ពីព្រោះបើយើងចង់ឲ្យកូនរបស់យើងជោគជ័យយើងត្រូវយល់ថាអានឹងជោគជ័យនេះវាមានន័យយ៉ាងម៉េច For many parents, the children's success is measured by how much money they make. បាទអញ្ចឹងគឺសម្រាប់ឪពុកម្ដាយសម្រាប់កូនគ្រប់រូបឪពុកម្ដាយគ្រប់រូបគឺជោគជ័យគឺគាត់ផ្ដោតទៅលើតើលុយដែលឪពុកម្ដាយរកបានច្រើនប៉ុណ្ណា Of course, this is important. បាទជាការពិតនោះគឺផ្នែកនេះជាផ្នែកដ៏សំខាន់ But what if the children want to become a monk? បាទជួបមានន័យការឡើងបើសិនជាកូនរបស់គាត់ចង់ទៅបួសជាព្រះសង្ឃវិញ Is that success? បាទតើនោះជាជោគជ័យដែរឬទេ What if the children don't want to become business person but want to become a primary school teachers? បាទជួបមានន័យការឡើងបើសិនជាកូនរបស់គាត់មិនចង់ខ្លាយជាអ្នកជំនួញប៉ុន្តែចង់ធ្វើជាគ្រូនៅសាលាបឋមសិក្សាវិញ In the village school? បាទហើយនៅក្នុងភូមិមួយទៅវិញ Is that failures? បាទតើនោះបរាជ័យទេ So let's look at success carefully. ឥឡូវអានេះនិយាយពីជោគជ័យបាទដោយយកចិត្តទុកដាក់បន្តិច The reason why I discuss this so that we can teach our children properly about success. មូលហេតុដែលខ្ញុំពិភាក្សាត្រង់ចំណុចនេះពីព្រោះខ្ញុំគិតថាអស់លោកស្រីនឹងយកចំណុចនេះទៅបង្រៀនទៅដល់កូនរបស់យើងឲ្យបានត្រឹមត្រូវជាទីបំផុត Success is about achieving our goal, the children's goal, their goal, but without diminishing their future success, other people's success on the earth potential to become successful. គេថាជោគជ័យគឺជាការធ្វើឲ្យសម្រេចបាននៅគោលដៅផ្ទាល់ខ្លួនរបស់យើងដោយធ្វើយ៉ាងណាកុំឲ្យមានការកាត់បន្ថយនៅឱកាសឬក៏សក្តានុពលដើម្បីទទួលបានជោគជ័យខ្លួនឯងអ្នកដទៃឬក៏ភពផែនដីទទួលបានជោគជ័យ So we don't want our children to be successful by exploiting other people. អញ្ចឹងជាការពិតយើងមិនចង់ឲ្យកូនរបស់យើងជាបុគ្គលដែលជោគជ័យមែនប៉ុន្តែតាមរយៈបំផ្លិចបំផ្លាញប្រយោជន៍អ្នកដទៃនោះទេ By doing corruption or by doing illegal logging. បាទតាមរយៈការប្រព្រឹត្តអំពើពុករលួយឬក៏តាមរយៈការកាប់បំផ្លាញព្រៃឈើជាដើម Because if they do that, they will hurt other people. ពីព្រោះបើសិនជាគាត់ជាបុគ្គលធ្វើបែបនេះវាជាសកម្មភាពដែលប៉ះពាល់បំផ្លាញទៅដល់អ្នកដទៃ They said the Egyptian have a belief about death. បាទគេនិយាយអំពីប្រព័ន្ធជំនឿរបស់ប្រជាជនអេស៊ីបតាក់ទងជាមួយនឹងការស្លាប់របស់មនុស្ស They said when the person died, he will go to a place. គេនិយាយថាពេលដែលមនុស្សយើងស្លាប់គឺព្រលឹងរបស់យើងនឹងគឺនឹងហោះទៅកន្លែងមួយ In this place, they will be asked two questions. ហើយពេលដែលព្រលឹងវិញ្ញាណរបស់យើងស្ថិតនៅក្នុងកន្លែងមួយនោះគេនឹងសួរសំណួរយើង And depending on the answer, you either go up or send down. បាទហើយអាស្រ័យទៅលើចម្លើយដែលយើងផ្ដល់ឲ្យទៅគេនោះគឺត្រង់ថាគេឲ្យយើងឡើងទៅលើបន្តទៀតឬក៏គេធាក់យើងទៅលាក់មកវិញ The first question is, did you have joy in your life? បាទសំណួរទី1គេសួរយើងថា
ta hơn nè can mò trên đi nè miền ban rất khơi rư có miền nơi sạch sóc cho buộc luôn anh đã được thế If you say yes, then there are second question. mà bữa sinh dây cho ta bát rư cả cha kể xu sum nô tì pi mùi tiệt Second question is, did your life bring joy to other people? và sum nô tì pi xu thá ta chỉ vợ bà nè can mò trên đi nè miền ban pom nom sạch sóc sạch ri ao từ nè được tây đã được thế So if you say yes to both, you go to the good place. và bữa sinh dây cho ta bát rư cả cha thằng pi sum nô ní kia nên ao dương lang từ lừa tiệt Because you have already led a good life. và vì pru dương bàn đang thay dương bàn đang non chi vật đã lọ đã trầm trai hay The question is not how much money do you make per month. và dương sầm nú kê mình bàn số thà ta luiประมาณ nè ai rồi bàn mua khai rồi thế Or what kind of car do you drive? và ta lan ri ấy để nè chi nu thế If I said I do a Lexus, I go up. No. và bờ sân này dương chi dương cho thác trong chi lui si cái áo dương lang lơ thì vật cừu kê mình số rừng lui si thế So that is the most important thing we have to teach our children. và ní cứ chiចំណុចដែលសំខាន់បំផុតហើយដែលយើងត្រូវបង្រៀនទៅដល់កូនប្រុសស្រីរបស់យើង That while they live on this earth, they have to have a lot of fun. They have to have a lot of joy. បាទអញ្ចឹងគឺដល់ពេលដែលគាត់ដរាបណាគាត់រស់នៅក្នុងជីវិតរបស់គាត់នេះនៅលើផែនដីនេះគាត់ត្រូវតែមានភាពសប្បាយគឺសេចក្តីសុខសេចក្តីរីករាយ But they must not hurt other people, especially themselves. ប៉ុន្តែគឺធ្វើចំណាយកុំឲ្យគាត់មានការប៉ះពាល់ទៅដល់មានការឈឺចាប់ទៅដល់អ្នកដទៃចំពោះខ្លួនឯងផងដែរ Secondly is they must contribute to society. បាទហើយលើពីនេះទៅទៀតបន្តទៀតគឺគាត់ត្រូវតែមានការបរិច្ចាគជួយបរិច្ចាគទៅដល់កត្តាសង្គមបន្តទៀតផងដែរ It's no good teaching our children just to become successful for themselves. They must make other people successful. វាមិនទាន់គ្រប់គ្រាន់ទេដែលយើងគ្រាន់តែជួយបង្រៀនទៅដល់កូនប្រុសស្រីរបស់យើងឲ្យគាត់ខ្លាចជាបុគ្គលដែលជោគជ័យខ្លួនឯងលើពីនេះទៅទៀតយើងជួយឲ្យគាត់មានចិត្តដើម្បីជួយអ្នកដទៃឲ្យគេជោគជ័យផងដែរ We have to remember that our children are born successful. អញ្ចឹងឲ្យលោកស្រីគឺយើងជាឪពុកម្ដាយគឺយើងត្រូវដឹងថាកូនរបស់យើងគ្រប់រូបគាត់កើតមកដើម្បីជោគជ័យហើយ The only thing what we must stop doing is making our children stupid. បាទប៉ុន្តែអ្វីដែលយើងត្រូវតែបញ្ឈប់យើងមិនគួរធ្វើនោះក្នុងនាមជាឪពុកម្ដាយយើងមិនគួរធ្វើឲ្យកូនរបស់យើងជាបុគ្គលជាក្មេងដែលល្ងងនោះទេ So if there is anything that we want to change in our children, first we have to examine it to see whether it's not something that we could be better change in ourselves. គេថាបើសិនជាមានអ្វីដែលយើងប្រាថ្នាចង់ឲ្យកូនរបស់យើងផ្លាស់ប្ដូរចូលយើងសាកល្បងជាមួយខ្លួនឯងជាមុនសិនថាតើប្រហែលជាមានអ្វីដែលប្រសើរជាងការដែលយើងគួរតែផ្លាស់ប្ដូរខ្លួនឯងជាមុនសិន Because often it is what inside us that make our children fail. ព្រោះប្រហែលជាយើងដឹងថាដោយសារតែទង្វើរបស់យើងបែបណានោះដែលធ្វើឲ្យកូនរបស់យើងមានអាកប្បកិរិយាបែបហ្នឹង This is the body tree. បាទនេះគឺជាដើមឈើ body បាទ Big, beautiful and strong. យើងឃើញវាថាវាធំហើយវាល្អមែនទេបាទដើមពោធិ៍ But in Japan and China there is an art form called bonsai. ប៉ុន្តែនៅក្នុងប្រទេសជប៉ុនគេមានគេថាសិល្បៈនៃការដាំដើមឈើមួយគេហៅថា bonsai នេះ This is the same kind of tree. បាទយើងឃើញជាប្រភេទនៃរុក្ខជាតិដើមដូចគ្នា Probably 100-year old. បាទអាយុប្រហែលជា100ឆ្នាំហើយ But they're only this size. ប៉ុន្តែ100ឆ្នាំកម្ពស់ហ្នឹង Why? Because in making bonsai, the owner cut the root. បាទយើងសួរថាហេតុអីបានដើមឈើមានអាយុកាលយូរហើយប៉ុន្តែដើមនៅតែប៉ុណ្ណេះគឺដោយសារនៅក្នុងសិល្បៈនៃ bonsai នេះបើថាឫសដើមឈើវាលូតមកគឺគេកាត់ផ្ដាច់ដើមឈើឫសរបស់វាទៅនេះ And put them in this little container. បាទហើយគេដាក់ដើមរុក្ខជាតិហ្នឹងគឺនៅក្នុងអាថូប៉ុណ្ណឹងឯង So the root cannot grow. អញ្ចឹងមិនថាឫសរបស់វាអាចដោះចេញទៅក្រៅណាបានទេ Our children are born to be giant. បាទអញ្ចឹងកូនរបស់យើងគ្រប់រូបគាត់កើតមកគឺជាយក្ស But many parents turn them into bonsai. បាទប៉ុន្តែមានឪពុកម្ដាយជាច្រើនគាត់ផ្លាស់ប្ដូរពីជាយក្សទៅជា bonsai
How sad. នោះគឺជារឿងដែលគួរឲ្យសោកស្ដាយជាទីបំផុត People like bonsai. I actually hate them. បាទមានអ្នកខ្លះគាត់ចូលចិត្តសិល្បៈនៃការដាំដើមឈើ bonsai តែខ្ញុំស្អប់បំផុត I could see the potential that are lost. ពីព្រោះខ្ញុំមើលឃើញខ្ញុំអាចមើលឃើញថាវាមានការបាត់បង់សក្តានុពល Same with children, you know. បាទអញ្ចឹងដូចជាមួយនឹងកុមារឬក៏កូនរបស់យើងដែរ When I see parents stopping the child from growing, it's very sad. ពេលដែលខ្ញុំឃើញឪពុកម្ដាយខ្លះគាត់បញ្ឈប់ការលូតលាស់របស់កូននេះគឺជារឿងដែលខ្ញុំធ្វើឲ្យខ្ញុំមានអារម្មណ៍ក្រៀមក្រំជាទីបំផុតគេថាក្មេងរៀនពីអ្វីដែលពួកគេមាននៅក្នុងជីវិតគេថាបើសិនជាក្មេងរស់នៅជាមួយនឹងការរីគុណគេរៀនផ្ដន្ទាបើសិនជាក្មេងរស់នៅជាមួយនឹងការបន្ទោសរាយគេរៀនច្បាំងបើសិនជាក្មេងរស់នៅជាមួយនឹងការចំអកឡលើយក្មេងនោះនឹងរៀននៅការអៀនខ្មាស់គេថាបើសិនជាក្មេងរស់នៅជាមួយនឹងការអរោនគេរៀនបង្កើនភាពអត់ធ្មត់គេថាបើសិនជាក្មេងរស់នៅជាមួយនឹងការលើកទឹកចិត្តគេរៀនជឿជាក់លើខ្លួនឯងបើសិនជាក្មេងរស់នៅជាមួយនឹងការសរសើរគេរៀនអបអរសាទរបើសិនជាក្មេងរស់នៅជាមួយនឹងភាពស្មើគ្នាតែភាពស្មើគ្នាគេរៀនអំពីយុទ្ធធម៌គេថាបើសិនជាក្មេងរស់នៅជាមួយសុវត្ថិភាពគេរៀនទុកចិត្តបើសិនជាក្មេងរស់នៅជាមួយនឹងការយល់ព្រមភាពសុខស្រួលគឺគេរៀនចូលចិត្តចំពោះខ្លួនឯងថាបើសិនជាក្មេងរស់នៅជាមួយនឹងការទទួលស្គាល់និងមិត្តភាពនោះគេនឹងរៀនរកមើលនៅសេចក្តីស្រឡាញ់ដែលមានក្នុងពិភពលោក Our children are just a reflection of us. បាទអញ្ចឹងយើងនឹងថាកូនគឺកូនរបស់យើងគាត់គឺជាក្មេងដែលមានលក្ខណៈបត់បែន When we change our attitude, our children change. មានន័យថាពេលដែលយើងបានផ្លាស់ប្ដូរអាកប្បកិរិយារបស់យើងជាឪពុកម្ដាយពេលនោះកូនរបស់យើងក៏ផ្លាស់ប្ដូរតាមដែរ If the parents are joyful, the children are joyful. បើសិនជាឪពុកម្ដាយនេះគាត់ជាបុគ្គលដែលមាននៅសេចក្តីរីសប្បាយចិត្តកូននោះក៏សប្បាយចិត្តរីតាមដែរ But when we are stressed, fearful and depressed, so will our children. ប៉ុន្តែបើយើងជាឪពុកម្ដាយធ្វើមុខទៅ stress រាល់ថ្ងៃធុញថប់រាល់ថ្ងៃពីការភ័យខ្លាចរាល់ថ្ងៃកូននោះក៏ stress ដែរ The greatest enemy of success of our children is fear. បាទគេថាសត្រូវដ៏ធំបំផុតចំពោះជោគជ័យរបស់យើងគឺការភ័យខ្លាច If they're afraid of the teacher, they cannot become successful. អញ្ចឹងបើសិនជាកូនរបស់យើងកូនសិស្សដែលគាត់ខ្លាចគ្រូក្មេងនឹងរៀនមិនចេះទេ If they're afraid of the parents, they cannot become successful. ហើយបើសិនជាគាត់ខ្លាចឪពុកម្ដាយនៅក្នុងផ្ទះកូននឹងក៏ពិបាកជោគជ័យដែរមិនជោគជ័យទេ Let's see how our children actually think. បាទឥឡូវគឺអនុញ្ញាតមើលសាច់ថ្មីកលេចមើលទៅតើរបៀបនៃការមើលឃើញរបស់កូនរបស់យើងយ៉ាងដូចម្ដេច They see a circle with a blue cross. អញ្ចឹងគាត់ឃើញរង្វង់មូលពណ៌លឿងហ្នឹងកាត់ដោយបន្ទាត់ពណ៌ខៀវ2 The light goes to the eyes. ពេលដល់ពន្លឺរបស់ដែលគាត់ឃើញចូលតាមភ្នែក And from the eyes, it's sent to a part of the brain here. ចេញពីភ្នែកទៅភ្នែកនឹងបញ្ជូនព័ត៌មាននេះមកមណ្ឌលមួយនៃខួរក្បាល This is the database. អានេះគេហៅថាមណ្ឌលទុកទិន្នន័យ All the memory and experience stored there. អញ្ចឹងគឺរាល់ព័ត៌មានការចងចាំទាំងឡាយគឺនៅមណ្ឌលហ្នឹងឯង The purpose is to compare it. បាទមណ្ឌលនេះគឺគោលបំណងដើម្បីប្រៀបធៀប The human brain different than the animal brain. បើយើងមើលទៅលើខួរក្បាលរបស់មនុស្សយើងខុសពីខួរក្បាលរបស់សត្វ Animal brain function to keep the animal alive, survive. បាទទូនាទីខួរក្បាលរបស់សត្វគឺដើម្បីរក្សាធ្វើម៉េចឲ្យសត្វហ្នឹងគឺអាចរស់រានណារស់រានមានជីវិតបន្តទៀតនោះ But the human brain have two functions. បាទប៉ុន្តែខួរក្បាលរបស់មនុស្សមានទូនាទីពីរផ្សេងគ្នា The first is the same as animal brain to keep us alive. ទី1គឺដូចជាទូនាទីនៃខួរក្បាលរបស់សត្វដែរគឺដើម្បីរក្សាជីវិតឲ្យរស់រាន But the second function is to make us successful. ប៉ុន្តែទូនាទីទី2គឺដើម្បីឲ្យយើងជោគជ័យ But first we must survive. ប៉ុន្តែទី1គឺយើងត្រូវតែរស់រានមានជីវិតសិន Because if we dead, we cannot beបើសិន successful. ដែលយើងស្លាប់ទៅយើងមិនអាចសួររកជោគជ័យបានទេ So if the brain understood that there is no danger, then we can start thinking about success. បើសិនជាខួរក្បាលគឺយើងមើលឃើញខួរក្បាលរបស់យើងមើលឃើញថាมันមានគ្រោះថ្នាក់អ្វីទេពេលនោះខួរក្បាលចាប់ផ្ដើមគិតអំពីជោគជ័យបន្តទៅ So
The first question, the question is, will this thing hurt me? អញ្ចឹងសំណួរទី1គឺគូក្បាលសួរថាតើរបស់នេះវាធ្វើឲ្យខ្ញុំគ្រោះថ្នាក់ដែរឬទេ Secondly, can I eat it? បាទសំណួរទី2តើខ្ញុំអាចបរិភោគញ៉ាំរបស់នឹងបានដែរឬក៏អត់ So when the children was little, their question is, can I eat it? អញ្ចឹងពេលដែលក្មេងនៅតូចគឺសំណួរដែលក្មេងច្រើនតែសួរគឺថាតើខ្ញុំអាចញ៉ាំរបស់នឹងបានអត់ That's why they try to eat your library book. បាទអញ្ចឹងហើយបានកូនរបស់យើងចង់ញ៉ាំបណ្ណាល័យសភៅរបស់យើងចង់អស់សភៅនោះហើយ Then they experience pain. They said, will this hurt me? អញ្ចឹងគឺគាត់ចាប់ផ្ដើមមានបបិសោតទទួលបាននៅការឈឺចាប់គាត់សួរតើរបស់នឹងធ្វើឲ្យខ្ញុំឈឺចាប់ដែរទេឬក៏គ្រោះថ្នាក់ដែរទេ Very small children will touch hot plate, hot flame. បាទជាមួយនឹងកូនតូចៗគឺគាត់ប្រកាសជាឃើញភ្លើងលូកភ្លើងចូលតែម្ដង But they start to learn that this is dangerous. ដល់ពេលគាត់លូកទៅក្រៅគាត់ដឹងថាអូអានឹងគ្រោះថ្នាក់តើ And then the third question is, can I have sex with it? សំណួរបន្ទាប់ទៀតគឺគូក្បាលរបស់យើងតែសួរតើខ្ញុំអាចរួមភេទជាមួយរបស់នឹងបានដែរឬក៏អត់ This appears starting when the child become a teenager. បាទសំណួរនេះគឺការឡើងបន្ទាប់ពីក្មេងនឹងចាប់ផ្ដើមមានលក្ខណៈពេញវ័យជាយុវជន So this preoccupation with sex as a teenager is absolutely normal. បាទអញ្ចឹងគឺនៅក្នុងគេថាទូនាទីនៃគូក្បាលរបស់យុវជនពេញវ័យគឺរឿងផ្លូវភេទនេះគឺជារឿងធម្មតា In fact, they said a young man, young woman will think about sex 3 times every minute. បាទអញ្ចឹងដូចជាគេធ្វើការសិក្សាស្រាវជ្រាវបានបង្ហាញថាក្មេងស្រីរៀងរាល់1នាទីម្ដងគឺគាត់នឹកឃើញរឿងផ្លូវភេទហ្នឹងគឺ3ដង The hormones start to become active. បាទព្រោះអរម៉ូនគឺចាប់ផ្ដើមមានលក្ខណៈសកម្ម Preparing the young person to have babies. បាទព្រោះដើម្បីត្រៀមខ្លួនដើម្បីបង្កើតរៀបចំស្ថានភាពរបស់បុគ្គលរបស់មនុស្សហ្នឹងឲ្យអាចបង្កើតចំនួនក្រោយបង្កើតកូនបាន That's the natural law number 5, expansion. បាទព្រោះហ្នឹងជាច្បាប់ធម្មជាតិទី5គឺច្បាប់នៃការរីករាលដាលរបស់ធម្មជាតិ It's quite normal. អាហ្នឹងជារឿងធម្មតាទេ But sometimes it interferes with their studies. ប៉ុន្តែអារម្មណ៍បែបហ្នឹងដែលគាត់នឹកឃើញអាហ្នឹងញយហ្នឹងគឺធ្វើឲ្យអត្តពលវិជ្ជាអត្តពលទៅលើការសិក្សារបស់ខ្លួន Because when our ancestors, when we still live in the cages, there is no school. បាទពីព្រោះពេលដែលយើងនៅជាចំនួនជាដូនជាតារបស់យើងបុព្វបុរសយើងសម័យដើមគឺយើងរស់នៅលក្ខណៈជាតំបន់មួយតូចជំរុំតូចអញ្ចឹងគឺអត់មានសាលារៀនទេ At the age of 16, 17, they should start having a wife or husband. បាទអញ្ចឹងនៅកាលពីសម័យនោះបើយើងអាយុទៅ6 7 18 10ឆ្នាំគឺយើងត្រូវមានគូសកលហើយបាទយើងត្រូវបង្កើតកូនហើយ Then if there is no danger, the information pass through the back of the head here. បាទអញ្ចឹងដល់ពេលដែលឃើញគូក្បាលរបស់យើងដឹងថាអូអត់មានគ្រោះថ្នាក់អ្វីទេពេលនោះវានឹងបញ្ជូនព័ត៌មាននឹងមកខាងក្រោយនៃគូក្បាល This is where thinking happens. The actually vision happens. ជាផ្នែកនៃការគិតដែលយើងធ្វើយើងពិចារណានៅផ្នែកខាងក្រោយនេះ So people don't see with their eyes, really. They see with their brains. បាទអញ្ចឹងហើយបើយើងឃើញថាមនុស្សយើងមិនមែនមើលឃើញដោយសារភ្នែកទេយើងមើលឃើញដោយសារគូក្បាលទេ From that, after they're being analyzed, it's sent to another part of the brain. And the question here is, how do I feel about this? បាទដល់ពេលដែលគាត់វិភាគពិចារណាហើយគឺគាត់មិនជូនព័ត៌មាននេះមកមណ្ឌលមួយទៀតគឺមណ្ឌលអារម្មណ៍សំណួរសួរថាតើខ្ញុំមានអារម្មណ៍យ៉ាងម៉េចជាមួយនឹងរបស់នោះ And then it's sent to the rest of the body, to the arm and the leg for action. បាទហើយបន្ទាប់ពីមកគឺមណ្ឌលអារម្មណ៍បញ្ជូនព័ត៌មានហ្នឹងមកដៃជើងឲ្យយើងបញ្ចេញសកម្មភាព So that's the normal way of seeing things and thinking about things. បាទនេះគឺជារបៀបនៃធម្មតានៃដំណើរនៃការមើលឃើញរបស់មនុស្សយើងទៅលើអ្វីមួយ Supposing a person saw a snake. ឥឡូវឧបមាថាមានបុគ្គលម្នាក់មានបរិសម្នាក់គាត់ឃើញពស់បាទពស់វែក They send to the eyes for focusing. ពេលនោះពន្លឺនឹងចូលទៅភ្នែកនោះគឺភ្នែកសម្រួមពន្លឺនឹងឲ្យច្បាស់ And then send to the brain. ពេលនោះមណ្ឌលវាបញ្ជូនទៅខួរក្បាល Is it dangerous? ពេលនោះខួរក្បាលសួរតើគ្រោះថ្នាក់ទេ Can I eat it? តើខ្ញុំអាចញ៉ាំរបស់នឹងបានអត់ Now for the city people that used to look at Discovery Channel and so said danger. អញ្ចឹងសម្រាប់ប្រជាជនដែលរស់នៅក្នុងទីក្រុងអ្នកធូធាអ្នកនៅទីក្រុងគាត់ឃើញមើលតាមកញ្ចក់ទូរទស្សន៍គាត់ឃើញពស់វែកនេះគាត់ថា
គ្រោះថ្នាក់អត់បានទេ This could kill me. ព្រោះពូវែងនេះអាចសម្លាប់ខ្ញុំ So it is not sent to the back of the head to be analyzed anymore. អញ្ចឹងពេលដែលឃើញតែគ្រោះថ្នាក់គូក្បាលវាមិនបញ្ជូនមកខាងក្រោយទេមកអត់ទៅការវិភាគទេ Because it takes a long time, so it get bitten by that time. បាទព្រោះបើសិនជាបញ្ជូនព័ត៌មានមកខាងក្រោយទៀតត្រូវការពេលវេលាយូរអញ្ចឹងបើនៅវល់វិភាគនឹងពុះនឹងចឹកទៅប្រកាច់ស្លាប់បណ្ដោយ So to survive, it's sent directly into the emotional center. អញ្ចឹងដើម្បីសង្គ្រោះជីវិតគូក្បាលបើយើងឆ្លាតគឺវាបញ្ជូនមណ្ឌលព័ត៌មានកាត់មកមណ្ឌលអារម្មណ៍តែម្ដង How do you feel? បាទតើខ្ញុំមានអារម្មណ៍យ៉ាងម៉េច So the person could start screaming. អញ្ចឹងគឺអ្នកដែលគាត់ឃើញតែពួនខ្លាចអញ្ចឹងគាត់ថាអូពូគាត់ស្រែកខ្លាចតែម្ដង So either run away or fight. បាទអញ្ចឹងពេលដែលគាត់ឃើញតែគ្រោះថ្នាក់ត្រង់ថាគាត់រត់គេចពីគ្រោះថ្នាក់នោះឬក៏គាត់យកបំណងមកវាយពុះនឹងតែម្ដង The important thing, it did not go here. បាទចំណុចដែលសំខាន់ត្រង់នេះគឺត្រង់ថាគូក្បាលវាមិនបញ្ជូនព័ត៌មាននឹងមកវិភាគទេ So rather than thinking, the person react. អញ្ចឹងជំនួសឲ្យគូក្បាលគឺគិតបុគ្គលគឺគាត់គិតពិចារណាគាត់បែរគាត់ប្រតិកម្មទៅវិញ Why? To survive. បាទហេតុមិនត្រូវប្រតិកម្មពីព្រោះដំណើរនៃប្រតិកម្មដើម្បីសង្គ្រោះជីវិតសិន But if somebody in the countryside, in the rural area, saw the snake, they say food. បាទប៉ុន្តែបើសម្រាប់អ្នកដែលគាត់នៅទីជនបទដាច់ស្រយាលនៅទីរំខេត្តនៅខេត្តដាច់ស្រយាលក្រីក្រនោះគឺគាត់ឃើញពស់វែកគាត់ថាមហូប Again, they don't see whether this is the last of the endangered species. They just whack them in the head and eat it. បាទអញ្ចឹងគឺគាត់អត់នៅសួរសំណួរថាអូជាសត្វដែលកម្រពីណាមកគឺពេលដែលគាត់ឃើញភ្លាមគឺគាត់បៃយកមកធ្វើមហូប But sometimes we make mistake. ប៉ុន្តែគូក្បាលរបស់យើងវាឆ្លាតយ៉ាងម៉េចពេលខ្លះវាមានកំហុសដែរតា We see a piece of rope, បាទយើងឃើញខ្សែម៉ាត់ចវាយ goes to our eyes, បាទពន្លឺនឹងវាចូលតាមភ្នែក and then it goes straight into our brain for comparison. បាទពេលនោះវាបញ្ជូនត្រង់ទៅគូក្បាលដើម្បីប្រៀបធៀបព័ត៌មានដែលមានស្រាប់ And the closest thing that we remember is the snake. បាទហើយពេលដែលប្រៀបធៀបជាមួយព័ត៌មានដែលស្ពេចស្ពិលដែលយើងមើលមិនឃើញច្បាស់ហ្នឹងរបស់ដែលស្តៀងបំផុតដែលព័ត៌មានដែលមានស្រាប់គឺពស់ This time is not said let me wait, let's see is it really snake or not. បាទពេលដែលឃើញតែពស់អញ្ចឹងគូក្បាលរបស់យើងវាអត់នៅពិចារណាទេសាមើលគឺតិចពស់មិនមែនឬក៏មិនមែនទេ To survive, it go directly to the emotional បាទ center. គឺអត់ទេដើម្បីសង្គ្រោះជីវិតគឺវាត្រូវតែបញ្ជូនកាត់ប្រតិកម្មទៅមណ្ឌលអារម្មណ៍ So it doesn't matter whether it's real or not. If the mind believes it's real, it will act as if it is real. បាទអញ្ចឹងគឺអ្វីដែលសំខាន់ដល់ថាវាមិនមែនអាស្រ័យទៅលើរបស់នោះវាពិតឬក៏មិនពិតទេអ្វីដែលសំខាន់ឲ្យតែចិត្តគំនិតរបស់យើងគូក្បាលរបស់យើងវាជឿថាវាពិតអញ្ចឹងវាដំណើរនៃគូក្បាលប្រតិកម្មទៅដំណើរទៅក៏ដូចទៅពិតនឹងអញ្ចឹងដែរ So this is what we call emotional hijack. បាទនេះគឺយើងហៅថាមណ្ឌលអារម្មណ៍ត្រូវបានភ្ជង់បាទ All of us suffer from this situation from time to time. បាទខ្ញុំជឿថាអស់លោកស្រីជាច្រើនពេលខ្លះយើងរងគ្រោះដោយយើងជួបនៅបបពិសោធន៍បែបនេះម្ដងម្កាល Sometimes this have very serious effect on our children. ហើយពេលខ្លះវាបានប៉ះពាល់វាជះឥទ្ធិពលយ៉ាងធ្ងន់ធ្ងរទៅលើកូនរបស់យើងទៀត When they did something and quite innocent and we believe they did something else. បាទអញ្ចឹងគឺដូចជាពេលដែលឃើញគាត់ធ្វើអ្វីមួយដែលវាប៉ះពាល់ទៅដល់អ្នកដែលស្លូតត្រង់គឺយើងគិតថាគាត់មានចេតនាធ្វើអ្វីមួយផ្សេងទៀត So we start shouting at them, blaming them. អញ្ចឹងហើយដែលយើងចូលចិត្តបន្ទោសគាត់យើងស្រែកគំរាមកំហែងទៅគាត់ We didn't ask them, we did not ask them to explain, we just start shouting. បាទអញ្ចឹងគឺយើងចាប់ផ្ដើមយើងមិនបានសួរឲ្យគាត់បញ្យល់អំពីហេតុផលអីទៅអ្វីទេអ្វីដែលយើងទៅធ្វើគឺយើងស្រែកយើងសម្លុតឲ្យតែម្ដង So as parents, we have to stop ourselves from doing this. អញ្ចឹងគឺក្នុងនាមយើងជាឪពុកម្ដាយធ្វើម៉េចយើងត្រូវតែបញ្ឈប់ការពារកុំឲ្យខ្លួនយើងប្រព្រឹត្តធ្វើរឿងបែបនេះ So understanding this might help us. អញ្ចឹងគឺឲ្យលោកស្រីតាមរយៈការដែលយើងយល់ក្នុងករណីបែបនេះវាអាចជួយយើងបានខ្លះដែរ So emotional, so this is poor emotional intelligence. បាទលក្ខណៈប្រតិកម្មបែបនេះដែលមិនត្រឹមត្រូវបែបនេះគេហៅថា emotional intelligence ខ្សោយ People with good emotional intelligence actually be able to stop, manage our emotion and say stop. បាទអញ្ចឹងគឺបុគ្គលដែលមានគេថាបញ្ញាផ្លូវអារម្មណ៍ខ្ពស់គេថា emotional intelligence ខ្ពស់គឺគាត់អាចទប់អារម្មណ៍របស់គាត់បានគាត់ថាឥឡូវខ្ញុំអាចឈប់បានខ្ញុំគួរតែឈប់
Let me ask my son and my daughter, why they come home so late. ចឹងឲ្យខ្ញុំសួរកូនរបស់ខ្ញុំសិនតើហេតុអីបានជាគេមកផ្ទះយឺតនៅថ្ងៃនេះ And the son said, on the way home I saw an accident. បាទអញ្ចឹងគឺដល់ពេលដែលកូនប្រាប់ថាអូម៉ាក់ឬក៏ប៉ាពេលដែលខ្ញុំមកដល់ពាក់កណ្ដាលផ្លូវខ្ញុំឃើញគ្រោះថ្នាក់មួយ So I helped the person to go to the hospital. អញ្ចឹងក៏ខ្ញុំបានជួយសង្គ្រោះបុគ្គលដែលគាត់គ្រោះថ្នាក់នោះទៅមន្ទីរពេទ្យ So the child did the right thing, but we start being angry with them. មិនអញ្ចឹងគឺក្មេងវាធ្វើរឿងដែលត្រឹមត្រូវប៉ុន្តែមកដល់ផ្ទះបែរជាត្រូវឪពុកម្ដាយគឺស្ដីបន្ទោសទៅវិញ If we do this one time or two times, the children will understand. បើសិនជាយើងធ្វើបែបនេះម្ដងម្កាលហ្នឹងគឺក្មេងមិនប្រកាន់ទេក្មេងអាចយល់ But some parents do this all the time. បាទប៉ុន្តែសម្រាប់ឪពុកម្ដាយខ្លះគឺគាត់ធ្វើទង្វើបែបនេះគ្រប់ពេលវេលា They already decided that the children is wrong before they ask the question. បាទឪពុកម្ដាយមួយចំនួនហ្នឹងគឺគាត់សម្រេចចិត្តគាត់ដឹងថាកូនគាត់គិតថាកូនរបស់គាត់ធ្វើរឿងដែលខុសរួចទៅហើយមុនពេលដែលគាត់អនុញ្ញាតឲ្យកូនហ្នឹងពន្យល់ហេតុផលប្រាប់គាត់នោះ If this happened with our teenage daughters or son, our relationship with them start to break apart. បើសិនជាយើងធ្វើបែបនេះជាមួយនឹងកូនប្រុសស្រីរបស់យើងដែលគាត់មានវ័យជាយុវជនពេញវ័យហើយអញ្ចឹងអាចថាគ្រោះថ្នាក់ដល់ទំនាក់ទំនងរវាងយើងជាឪពុកម្ដាយនិងកូន In operacy, we compare our brain like a computer. អញ្ចឹងនៅក្នុង operation យើងប្រៀបធៀបខួរក្បាលរបស់យើងគឺប្រៀបបានដូចជាកុំព្យូទ័រមួយអញ្ចឹង Even if we have good computer, if we got a lot of virus, it cannot work properly. ទោះបីជាយើងមានកុំព្យូទ័រល្អក៏ដោយប៉ុន្តែបើសិនជាកុំព្យូទ័ររបស់យើងមានមេរោគចូលច្រើនពេលនោះគឺយើងមិនអាចដំណើរការបានទេ So we receive a lot of viruses. អញ្ចឹងហើយធម្មតាមនុស្សយើងគឺយើងទទួលបាននៅមេរោគយ៉ាងច្រើន Virus is just bad habits, failure habits. មេរោគដែលយើងនិយាយនេះគឺយើងចង់និយាយថាជាទម្លាប់អាក្រក់ជាទម្លាប់មិនល្អក្នុងនាមយើងជាឪពុកម្ដាយគឺយើងត្រូវតែបញ្ឈប់ទង្វើទាំងឡាយណាដែលធ្វើឲ្យកូនរបស់យើងគឺគាត់ទៅជាក្មេងដែលល្ងងមកវិញ The biggest barrier to success in our children is fear. វាយើងដឹងថាកត្តាប្រឈមមុខដ៏ធំនៅក្នុងរឿងជោគជ័យគឺការភ័យខ្លាច In many families and in some school, parent and teacher use fear to control their children. បាទនៅក្នុងសាលារៀននិងគ្រួសារជាច្រើនឪពុកម្ដាយនិងគ្រូបង្រៀនក៏ច្រើនតែបង្កើតនៅការភ័យខ្លាចដើម្បីត្រួតត្រាទៅលើក្មេង So I used to have this housekeeper, to help around the house. ខ្ញុំធ្លាប់មានស្ត្រីម្នាក់ដែលគាត់ជួយកិច្ចការងារផ្ទះរបស់ខ្ញុំកាលពីមុន She used to have 3 children. បាទគាត់មានកូន3នាក់ And she never used word to explain, she just used her hand. បាទក្នុងការបញ្យល់ទៅកូនគាត់មិនបានប្រើជាពាក្យសម្ដីនោះទេអ្វីដែលគាត់ប្រើគឺគាត់ប្រើដៃរបស់គាត់ដើម្បីបញ្យល់ So I said to her, there are 3 kinds of parents. បាទខ្ញុំនិយាយជាមួយគាត់ខ្ញុំនិយាយថាមានឪពុកម្ដាយ3ប្រភេទផ្សេងគ្នា The best one explain to the children បាទ what's wrong, what's right. ឪពុកម្ដាយដែលល្អបំផុតទី1គឺជាបុគ្គលដែលគាត់តែងតែមានការបញ្យល់ច្បាស់លាស់អ្វីដែលល្អអ្វីដែលមិនល្អទៅកាន់កូន The second one, just be angry with them. បាទឪពុកម្ដាយប្រភេទទី2គាត់ឃើញកូនធ្វើអ្វីមិនខុសគឺគាត់ខឹងតែម្ដង But did not teach the children how to do it better. បាទប៉ុន្តែគាត់មិនបានបង្រៀនអំពីរបៀបដែលធ្វើឲ្យកូននឹងអាចកែលម្អឲ្យប្រសើរឡើងនោះទេ And the worst kind of parents and worst kind of teacher who use their hand and just hit the child. ប៉ុន្តែឪពុកម្ដាយនិងគ្រូបង្រៀនដែលអាក្រក់បំផុតគឺពេលដែលឃើញក្មេងឬកូនធ្វើខុសគឺគាត់បបៃតែម្ដង She said, yes, but that's the only way my children understand. គាត់និយាយថាអូអ្នកនិយាយចឹងត្រូវហើយក៏ប៉ុន្តែសម្រាប់កូនខ្ញុំមានតែអញ្ចឹងទេដែលទើបគេយល់ I said, what's the result then? ពេលនោះខ្ញុំសួរគាត់ថាចុះបើសិនជាណៃវាយគេចឹងតើលទ្ធផលបែបណាដែរ She cannot tell me lies because I know the 3 children have the worst behavior I've seen. អញ្ចឹងគាត់មិនអាចកុហកខ្ញុំបានទេពីព្រោះកូនរបស់គាត់នៅផ្ទះពួកខ្ញុំដែរ3នាក់ហ្នឹងគឺខ្ញុំឃើញកូនរបស់គាត់មានអាកប្បកិរិយាអាក្រក់ជាទីបំផុត Life is circular. អញ្ចឹងគឺជីវិតវាមានដំណើរជារវល់ជុំ Your children bad, so you hit them. You hit them, the children become bad and just go round and round. ពេលដែលក្មេងគាត់ធ្វើមិនល្អឪពុកម្ដាយវាយពេលដែលឪពុកម្ដាយវាយធ្វើក្មេងមានអាកប្បកិរិយាកាន់តែមិនល្អទៅទៀតអញ្ចឹងវាវិលជុំនឹងឯង You cannot love
something or someone if you're afraid of it. យើងមិនអាចស្រឡាញ់ឬក៏ចូលចិត្តអ្វីមួយដែលយើងមានការភ័យខ្លាចនោះទេ If you do that to your children all the time, they start to hate you. បើសិនជាយើងធ្វើបែបនេះដាក់កូនរបស់យើងជាញយដងយូរទៅគឺគាត់ចាប់ផ្ដើមស្អប់តែម្ដង Sometimes children get confused. Instead of hating the parent, they start to hate themselves. ពេលខ្លះគឺធ្វើឲ្យក្មេងនេះគាត់មានការយល់ច្រឡំទៅទៀតជំនួសឲ្យការដែលគាត់ស្អប់ឪពុកម្ដាយយូរទៅគាត់បែរជាទៅស្អប់ខ្លួនឯងទៅវិញ